ស្អាតអ្នកថែបនក៏ស្អាតពេលដែលគេហៅឈ្មោះអ្នកស្រីអញ្ចឹងរៀងក្រន់តិចតែញាតិយកមែនទេណែចាស់ក៏ដោយឲ្យតែបានអ្នកស្រីកុំខ្វល់បានគ្រាន់តែថាដូចជាមិនសូវព្រោះដូចឧបាសិកាខ្ញុំយ៉ាងឧបាសិកាព្រោះណាហៅឈ្មោះឧបាសិកាមួយរូបមួយរូបនេះគឺព្រោះហើយចង់ស្ដាប់ចង់ឮឧបាសិកានឹងដូចឧបាសិកាវិសាខាអាយុគាត់តែ7ឆ្នាំទេអាយុគាត់តែ7ឆ្នាំទេហើយគាត់ឈ្មោះឧបាសិកាឧបាសិការបស់គាត់នឹងតែ7ឆ្នាំគាត់អត់មានដាក់អ្នកស្រីអត់មានដាក់លោកស្រីអត់មានដាក់អីទេគឺអាយុគាត់តែប៉ុណ្ណឹងក្នុងពុទ្ធសាសនានឹងគឺព្រះអង្គផ្ដាំផ្ញើសាវក4ពួកភិក្ខុភិក្ខុណីឧបាសកឧបាសិកាចុះហេតុអីបានព្រះអង្គមិនផ្ដាំទៅលើអ្នកស្រីខ្ញុំមកអ្នកស្រីព្រះអង្គអត់ផ្ដាំផ្ញើទេហើយអ្នកស្រីនិងលោកប្រុសក៏ព្រះអង្គមិនបានសរសើរថានោះជួយសាសនាដែរទាល់តែឧបាសកទាល់តែឧបាសិកាតើបានដឹងថាតួអង្គនោះជាអ្នកជួយពុទ្ធសាសនាអញ្ចឹងសូមញាតិញោមនឹងស្រឡាញ់ពាក្យឧបាសិកាគ្រប់គ្នាផងកុំស្រឡាញ់ពាក្យអ្នកស្រីអីណាញាតិញោមណាសំបីលោកយាយវិសាខាតែ7ឆ្នាំហើយគាត់មិនមែនក្រទេជំទាវឯកឧត្តមសពថ្ងៃមានអត់ដល់លោកយាយវិសាខាទេណាញាតិញោមមានទ្រព្យសម្បត្តិណាគ្រាន់តែអាវមហាអ្នកតាប្រាសាទរបស់គាត់នឹងតម្លៃមនុស្សសម័យនោះរកអ្នកណាប្រៀបប្រដូចគ្មានអញ្ចឹងមានណាសម័យនោះញាតិញោមពាក់សិតតមាសសុតអាវរបស់គាត់អត់មានពាក់កណាត់លាយមាសលាយផ្លេកផ្លេកអីអត់ទេមាសសុតតែម្ដងអញ្ចឹងក៏នៅតែគាត់ស្រឡាញ់ឈ្មោះថាឧបាសិកាអញ្ចឹងឧបាសិកានឹងឈ្មោះល្អណាស់ធ្លាប់ឮរតនៈឧបាសករតនៈឧបាសិកានឹងគឺប្រសើររកអីមកកណនីឲ្យស្មើពាក្យថារតនៈឧបាសករតនៈឧបាសិកានឹងឲ្យក្រៃលែងជាងនឹងអត់មានទេហើយឧបាសកឧបាសិកានឹងឯងក៏ជាអ្នកជួយត្រសាសនាផងដែរយល់ទេញាតិញោមក្នុងពាក្យថាឧបាសកឧបាសិកានឹងគឺជាអ្នកជួយត្រពុទ្ធសាសនាហើយព្រះពុទ្ធសាសនារបស់ព្រះដមៀនរភៈអាចដំណើរការទៅបានដោយសារពុទ្ធបរិស័ទទាំងឡាយ4ពួកភិក្ខុភិក្ខុណីឧបាសកនិងឧបាសិកាម្យ៉ាងទៀតញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបថ្ងៃនេះគឺបុណ្យអភិសេកអភិសេកបើយើងគិតតាមសន្តានស្រុកយើងម្ដុំយើងបុណ្យធំណាអភិសេកនោះគឺធំជាបុណ្យនានាហើយសូមបញ្ជាក់ប្រាប់ញាតិញោមគ្រប់រូបថាបុណ្យដែលលើថាបុណ្យធំធំគឺមិនមែនបុណ្យធំបានបុណ្យធំដែរទេលើហ៎ញាតិញោមមិនមែនបុណ្យធំហើយបានបុណ្យធំដែរទេចាស់បុរាណនិយាយតគ្នាទៀតថាធ្វើបុណ្យបច្ចុះសីមាម្ដងស្មើនឹងធ្វើបុណ្យកឋិន100វត្តប៉ុន្តែនោះគេថាទេមិនមែនព្រះលោកសំដែងទេបុណ្យអភិសេកនឹងក៏ដោយ
បនកតញ្ញូក៏ដោយបនបច្ច័យ4ក៏ដោយបនអីក៏ដោយកាលណាយើងធ្វើមិនមែនបននោះធំលើលបៃលបានបននោះធំលើនេះលើនោះថាអោបនខ្ញុំនឹងធំណាស់ហើយជាបនបានធំអត់តាន់ថាបានធំទេបនធំនោះតើចិត្តយើងជាចិត្តបនឬក៏អត់ឥឡូវខ្ញុំចាំស្ដាប់ប្រវត្តិព្រះអរហន្តមួយព្រះអង្គអាត្មាសម្ដែងប្រវត្តិព្រះអរហន្តនឹងជូនញាតិញោមស្ដាប់ចាំស្ដាប់ណាញាតិញោមណាប្រវត្តិរបស់ព្រះអរហន្តនឹងក្នុងមហាសាវកទាំង80ព្រះអង្គព្រះអង្គទី24គឺព្រះនាមថាព្រះមហាកច្ឆាយនៈគឺជាអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងយល់សេចក្តីធម៌របស់ព្រះសាស្តាសង្ខេបឲ្យទៅជាពុស្ដាបានបាននេះថាអេតតកៈរបស់លោកឮមកយ៉ាងណាអត្តន័យយ៉ាងណាលោកអាចបំបែកឲ្យទៅជាពុស្ដាបានព្រះមហាកច្ឆាយនៈនេះញាតិញោមមានរូបសម្បល់ស្អាតដូចមាសអញ្ចឹងរូបរាងល្អរូបរាងស្អាតដូចព្រះសម្មាសម្ពុទ្ធអញ្ចឹងញាតិញោមល្អល្អគុណល្អមើលប៉ុន្តែទម្រាំនឹងបានជាព្រះអរិយបុគ្គលមួយអង្គមួយអង្គហើយបានជាអេតតកៈទទួលការតែងតាំងអំពីសំណាក់ព្រះសម្មាសម្ពុទ្ធគឺធ្វើបុណ្យនឹងច្រើនណាស់ញាតិញោមមិនមែនតិចទេក្នុងកាលដែលលោកកើតក្នុងបជាតិមួយដែលព្រះដ៏មានវិភាកព្រះនាមបតមុត្រៈសម្មាសម្ពុទ្ធជាអង្គម្ចាស់ប្រដោះស្ថានឡើងក្នុងលោកយើងរាប់ពីកាប់យើងនេះផត់តកាប់នេះថយទៅក្រោយចំនួន1អសង្ខ័យនិង100,000កាប់គឺព្រះដ៏មានវិភាកព្រះនាមបតមុត្រៈព្រះអង្គត្រាស់ដឹងឡើងក្នុងលោកក្នុងកាលនោះព្រះបតមុត្រៈព្រះអង្គបានត្រាស់ដឹងឡើងក្នុងលោកព្រះមហាកច្ឆាយនៈនេះលោកបានយល់យកកំណើតកើតជាកូនអ្នកមានទ្រព្យសម្បត្តិមហាសាលមួយរូបជ្រះថ្លានឹងស្ដាប់បទធររបស់ព្រះដ៏មានវិភាកគ្រប់ពេលញាតិញោមគ្រប់ខណៈដែលព្រះអង្គសម្ដែងធរខណៈណាដែលព្រះសម្មាសម្ពុទ្ធសម្ដែងធរខណៈនោះគឺព្រះមហាកច្ឆាយនៈដែលជាតួអង្គនឹងលោកចូលចិត្តស្ដាប់ធរថ្ងៃមួយស្ដាប់ធររបស់ព្រះសម្មាសម្ពុទ្ធក្នុងមហាវិហារព្រះអង្គសម្ដែងធរសម្ដែងធរចប់ព្រះអង្គបានប្រកាសតែងតាំងនៅនាមនៃភិក្ខុមួយព្រះអង្គថាភិក្ខុរូបអង្គនេះជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងជាអ្នកយល់សេចក្តីធម៌របស់ព្រះតថាគតសង្ខេបឲ្យទៅជាអត្តន័យពុស្ដាឃើញព្រះសម្មាសម្ពុទ្ធតែងតាំងនាមនឹងដល់សាវកមួយអង្គនឹងក្នុងអេតតកៈជាតំណែងនេះជាតំណែងនោះសបាយចិត្តញាតិញោមប្រាថ្នាដើម្បីយកតំណែងនឹងដែរប៉ុន្តែការប្រាថ្នារបស់លោកមិនមែនធ្វើបុណ្យលេងថេងធ្វើបុណ្យលេងសើចនឹកឃើញធ្វើមួយឆ្នាំនឹកឃើញឆ្នាំណាធ្វើឆ្នាំនឹងទៅមួយឆ្នាំចង់ទៅវត្តទៅភ្ជុំបិណ្ឌក៏ទៅទៅចង់ទៅវត្តទៅចូលឆ្នាំក៏ទៅទៅមែនទេធ្វើនឹងធ្វើអស់ពីចិត្តបើសិនជាធ្វើទានមានថ្ងៃខ្លះប្រាថ្នាខ្លួនគាត់ថាបើមិនបានបរិភោគមិនខ្ចីលះបង់ទានទេ
បានទេតាបើសិនជាអត់បានធ្វើទៀនគឺមិនខ្ចីបរិភពទេគាត់គិតខ្លួនគាត់តាំងសេចក្ដីខ្លួនគាត់ថាអញ្ចឹងលកកណាអាត្មាអញមិនទាន់បានបរិច្ចាគទៀនទេលកកនោះអាត្មាអញមិនខ្ចីបរិភពឡើយហើយយើងនឹងដែលគិតអញ្ចឹងឯងញាតិខ្ញុំហេខ្ញុំមានដែលគិតខ្លួនឯងថាខ្ញុំនឹងធ្វើទៀនរហូតបើសិនជាថ្ងៃណាមិនបានដាក់បាត់លោកមកស្លាប់ព្រាមមិនខ្ចីហូបដូចមិនគិតអញ្ចឹងឯងខ្ញុំហ្មងមិនងាយទេសង្ស័យទៅវត្តនឹងទៅម្សិលម្ដងតាមស្រួលនឹងខែមាន4សិលសង្ស័យទៅតែម្ដងផងក៏មានដែរតែញាតិញោមណាយ៉ាងណាចឹងដូចមិនបានជ្រះថ្លាដូចព្រះអរហន្តអីលោកតាំងបតាខ្លួនលោកអញ្ចឹងឯងលោកបតាហើយបំពេញទានរហូតនិមន្តព្រះដ៏មានវិភាកបត្តមុត្តរៈនិងវិខុសង្ឃទៅឆាន់នៅនឹងផ្ទះភូមិគ្រឹះរបស់លោកហើយដល់ថ្ងៃទី7តាំងចិត្តសច្ចាប្រាថ្នាខ្លួនឯងថាបបិទ្ធព្រះអង្គធ្វើទាននេះអស់ពីចិត្តដែរព្រះអង្គសូមឲ្យខ្ញុំព្រះអង្គកើតជាតិណាណាបានជាអេតតកៈមួយព្រះអង្គដែលព្រះអង្គបានប្រកាសតែងតាំងនោះជាអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងយល់សេចក្តីធម៌ដែលព្រះអង្គសម្ដែងសង្ខេបឲ្យអាចអធិប្បាយឲ្យពិស្ដាបានព្រះដ៏មានវិភាកបត្តមុត្តរៈព្រះអង្គទ្រង់ប្រមាលមើលនាកាលអនាគតញាតិញោមយល់អនាគតណាយល់ហើយណាអនាគតគឺពេលដែលមិនទាន់មកដល់អតីតពេលដែលកន្លងផុតទៅបច្ចុប្បន្នពេលដែលកំពុងអង្គុយស្ដាប់ធម៌ហ្នឹងឯងញាតិញោមណាព្រះអង្គប្រមាលមើលនៅពេលអនាគតឃើញថាឧបាសកនេះការប្រាថ្នារបស់គាត់នឹងបានសម្រេចក្នុងសាសនាពុទ្ធព្រះនាមសមណគោតមឧបាសកនេះនឹងកើតជាកូនព្រាហ្មណ៍បរោហិតមួយរូបនៅនឹងនគរឧជេនីហើយបានចូលបួសក្នុងសាសនាពុទ្ធព្រះសម្មាសម្ពុទ្ធសាមណគោតមនឹងតែងតាំងជាអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងយល់សេចក្តីធម៌សង្ខេបរបស់ព្រះអង្គហើយនឹងចេញអធិប្បាយដោយពាក្យពិស្ដាអញ្ចឹងឮការព្យាកររបស់ព្រះដ៏មានវិភាកបត្តមុត្តរៈដូច្នេះឲ្យឧបាសកនឹងពេញចិត្តញាតិញោមហាក់បីដូចជាបានស្អែកអញ្ចឹងហើយម៉ាសែនកាត់ទៀនញាតិញោមហាក់បីដូចជាបានស្អែកអញ្ចឹងរហូតសន្សំបុណ្យសន្សំបារមីច្រើនកុសលនឹងច្រើនស្លាប់ពីនឹងទៅអត់ទៅអបាយភូមិទេស្លាប់ទៅទៅកាន់ទេវលោកសោយសម្បត្តិទឹកនៅក្នុងទេវលោកមកដល់សាសនាពុទ្ធព្រះនាមសុមេធៈសសអុមោដសេនឹងធោសុមេធៈព្រះដ៏មានឫទ្ធិអង្គនោះកលបត់តួអង្គរបស់ព្រះកចាយណៈលោកជាយុទ្ធចាក់អំពីទេវលោកមកវិញមកកើតក្នុងសាសនារបស់ព្រះដ៏មានឫទ្ធិព្រះនាមសុមេធៈក្នុងការនោះញាតិញោមកើតឡើងហើយមានសេចក្តីជ្រះថ្លាចូលសិក្សាត្រៃវេទចេះចប់រហូតជាអ្នកបានឃ្លាវខ្លាក្នុងពធជ្រះថ្លាក្នុងពធមកថ្វាយបង្គំព្រះដ៏មានវិភាកបូជាដោយផ្កាកនិកាថ្វាយចំពោះព្រះបរមសាស្តាចារ្យដោយសេចក្តីគោរពថ្វាយបង្គំដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាហើយនិយាយដោយខ្លីអស់អាយុពីនោះទៀត
ស្លាប់ពីក្នុងជាតិនៃពពុតត្រង់ព្រនាមសុមេធៈនឹងទៀតទៅបដិសន្ធិនៅឋានសួគ៌ទៀតទេវលោកទៀតអន្តុលរបៀបនឹងឯងញាតិញោមទេវលោកមនុស្សលោកទេវលោកមនុស្សលោកគឺអត់មានពេលស្វែងទេហើយបើសិនយើងគ្រប់គ្នាណាញោមពេលខ្លះអាចមកអំពីអបាយភូមិក៏មានដែរមកអំពីប្រែតមកអំពីដេរិឆានមកអំពីអសរកាយមកអំពីនរកនិងមកអំពីមនុស្សតែលោកអត់ទេគឺកំណើតរបស់លោកមកអំពីទេវលោកមនុស្សលោកទេវលោកមនុស្សលោករហូតដល់ក្នុងជាតិរបស់លោកព្រះសម្មាសម្ពុទ្ធព្រះអង្គព្រះនាមកស្សបៈក្នុងបជាតិព្រះអង្គទ្រង់ព្រះនាមកស្សបៈព្រះអង្គកស្សបៈនឹងឯងព្រះសម្មាសម្ពុទ្ធព្រះនាមកស្សបៈត្រាស់ដឹងឡើងក្នុងលោកក្នុងកាលនោះព្រះអង្គព្រះនាមកស្សបៈត្រាស់ដឹងឡើងក្នុងលោកតួអង្គរបស់ព្រះមហាកច្ឆាយនៈលោកបានមកចោះចាអំពីទេវលោកមកទៀតនឹងដល់ពពុទ្ធប្រមាណអង្គហ្នឹងញាតិញោមអញលមុំពពុទ្ធព្រះនាមកស្សបៈតើព្រះអង្គព្រះនាមកស្សបៈនោះតួអង្គព្រះមហាកច្ឆាយនៈលោកយកកំណើតកើតក្នុងបជាតិមួយជាកូនរបស់ព្រះមហាសាលមរូបក្នុងការដែលលោកបានបរិនិព្វានណាញាតិញោមលោកបរិនិព្វានទៅបន្សល់ទុកនៅព្រះសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធកាលនោះគាត់លះបង់មាសចំនួន100,000តម្លឹង100,000តម្លឹងថ្លៃឲ្យថោកហើយញោមញោមអត់មត់100,000តម្លឹងថ្លៃឲ្យថោកយកមាស100,000តម្លឹងហ្នឹងឲ្យជាងពំកិចធ្វើជាអិតញាតិញោមធ្វើជាអិតដែរក្រាលជាអិតហ្នឹងសង់នៅទីកន្លែងគោរពសក្ការៈនៃព្រះសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធព្រះនាមកស្សបៈហើយតាំងសេចក្តីសច្ចាប្រណិធានប្រដាខ្លួនឯងថាបបិទ្ធព្រះអង្គដ៏ចម្រើនទានដែលបានលះទាំងអម្បាលម៉ានដោយមាសសុទ្ធបានធ្វើនេះសូមឲ្យអំណាចនៃបុណ្យនេះកើតជាតិណានារូបសម្រស់សម្បល់នឹងស្អាតភ្លឺថ្លាដូចជាមាសអញ្ចឹងអស់អាយុពីនឹងទៅទៀតញាតិញោមតកាន់ទេវលោកទៀតអស់ពីទេវលោកក្នុងសាសនាពពុទ្ធព្រះនាមសាមណៈកោដំស្គាល់ព្រះអង្គកោដំហ្នឹងញាតិញោមព្រះអង្គកោដំហ្នឹងយើងសម័យឥឡូវហ្នឹងសាសនាពពុទ្ធព្រះនាមព្រះអង្គកោដំហ្នឹងមែនបែបអត់សូវទុកចិត្តទៀតមិនស្រួលអោញោមម៉ែញោមក្នុងសាសនាពពុទ្ធព្រនាមសមណៈកោដំកាលនោះឯងចោះចាអំពីទេវលោកមកកើតក្នុងផ្ទៃនៃនាងម្នាក់ប្រពន្ធរបស់បរោហិតនៃព្រះបាទច័ន្ទដាប់បច្ចោតញាតញោមបានមកកើតនៅទីហ្នឹងពេលវេលាដែលចោះចាប់កំណើតញាតញោមអ្នកគេមានបន់ចោះចាប់កំណើតម៉ែឪអត់ប្របាក់ចិត្តទេមេតាបេតាអត់ប្របាក់ចិត្តខ្វល់រឿងរកលុយខ្វល់រឿងរកកកើតຕົករឿងនេះកើតຕົករឿងនោះអត់ទេអ្នកមានបន់ចោះមកចាប់កំណើតក្នុងផ្ទៃម៉ែឪតែងតែផ្ដល់លទ្ធភាពសុខសប្បាយផ្ដល់លទ្ធភាពចម្រើនផ្ដល់លទ្ធភាពល្អប្រសើររវាងគ្រួសារនិងគ្រួសារ
យើងសម័យបច្ចុប្បន្នយើងសង្កេតដឹងខ្លួនឯងញាតិញោមធ្លាប់មានផ្ទៃពោដឹងនៅញាតិញោមតើពេលណាចុះចាប់កំណើតតើមានរឿងអីខ្លះពេលដែលពពោះកូននឹងកាលនឹងខ្ញុំមិនចេះពពោះកូននឹងកាលនឹងខ្ញុំមិនចោះហើយយើងកំណត់ដឹងកូននឹងជាស្រេចតើកូននឹងមកពីប្រែតឬក៏មកពីទេវលោកយើងដឹងក្នុងកាលនឹងលោកចុះមកចាប់កំណើតក្នុងទីមេដាលោកនៅនឹងនគរឧចេនីអុចរជើងចរសអេណដសអេញាតញោមនគរឧចេនីកាលនោះឪពុកលោកជាប្រោហិតរបស់ព្រះបាទចន្ទបច្ចោតព្រះបាទចន្ទបច្ចោតនឹងសោយរាជនៅនគរនឹងឯងវេលាដែលលោកបានប្រសូតមកមានវ័យវឌ្ឍនាការធំដឹងក្តីឪពុកបញ្ជូនឲ្យរៀនសិក្សាត្រៃវេទចេះចាំត្រៃវេទសពគ្រប់ញាតញោមចេះត្រៃវេទចេះសពគ្រប់អស់ហើយក្នុងគណៈពេលដែលឪពុកបស់លោកស្លាប់ទៅស្លាប់ទៅលោកឡើងឋានៈជាបរោហិតជំនួសឪពុកលោកបរោហិតក្នុងការនឹងឯងគឺបរោហិតរបស់ពរិជាចន្ទបច្ចោតនឹងកាលដែលធ្វើជាបរោហិតញាតញោមក្នុងព្រះបរមរាជវាំងមានមិត្តសម្លាញ់របស់គាត់ចំនួន7នាក់ហើយត្រកូលរបស់គាត់នេះឈ្មោះថាកច្ចាយនៈញាតញោមលោកនឹងមានឈ្មោះថាកញ្ចៈនៈមួយតកូលកច្ចាយនៈឯឈ្មោះរបស់លោកកញ្ចៈនៈតលពេលលោកមានវ័យវឌ្ឍនាការធំឡើងគណៈពេលដែលលោកធំឡើងអស់ពីបិតាតតតំណែងពីបិតាតតំណែងពីបិតាឡើងជាបរោហិតរបស់ព្រះបាទចន្ទបច្ចោតនឹងមានមិត្តភក្តិ7នាក់ស្និទ្ធស្នាលរួមទាំងលោកផង8ថ្ងៃមួយព្រះរាជាដឹងដំណឹងអំពីក្រុងសាវត្ថីញាតិញោមព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះនាមសមណគោតមបរមគ្រូនៃយើងព្រះអង្គបានត្រាស់ដឹងនៅថត្រាស់ដឹងហើយព្រះអង្គប្រកាសសម្ដែងនៅធម្មចក្រកัปពវត្តនសូត្រប្រកាសនៅធដល់ប្រសើរដល់ថ្លៃថ្លាដល់រុងរឿងមិនមានធឯណាវិសេសវិសាស្មើនឹងធព្រះអង្គកាលនោះដំណឹងនឹងឮល្បីដល់ព្រះបាទចន្ទបច្ចោតព្រះបាទចន្ទបច្ចោតនៅនគរឧចេនីលោកឮរឿងហ្នឹងលោកប្រកាសហៅអាមាត្យបរោហិតគ្រប់រូបមកប្រជុំគ្នាតើអ្នកណាទៅនោះដែលមានកម្លាំងអង្អាចអាចទៅកាន់ដែនដីសាវត្ថីបានហើយនឹងទៅអរតនានិមន្តព្រះសម្មាសម្ពុទ្ធមកកាន់នគរយើងញ៉ាំងនគរយើងនេះឲ្យពោពេញដោយបុណ្យកុសលចង់បានព្រះឲ្យនិមន្តមកនគរខ្លួនឯងហ្នឹងឲ្យខ្លួនឯងហ្នឹងបានបុណ្យបានកុសលឲ្យខ្លួនឯងបានគោរពបាននមស្ការជាមួយព្រះសម្មាសម្ពុទ្ធផងក្នុងការនោះសម្ដែងរកមនុស្សបានត្រឹមតែមួយអ្នកគត់ដែលអង្គអាចញាតញោមញាតញោមអើយឬដែលអត់ទេតើតើតែរើសបានម្នាក់គឺព្រះបរោហិតដែលឈ្មោះថាកញ្ចនៈនឹងដែលគេឲ្យឈ្មោះថាកច្ចាយនៈព្រាមកច្ចាយនៈព្រាមនឹងញាតញោមដោយហៅតាមពាក្យត្រកូលរបស់លោកថាកច្ចាយនៈគេលែងអានឈ្មោះលោកកញ្ចនៈគេហៅថាកច្ចាយនៈព្រាមកច្ចាយនៈព្រាមបានព្រាមនឹងឯងបរោហិតនឹងថាមិនទៅបរោហិតព្រមទៅដែនដីសាវត្ថីទេទៅអរតនានិមន្តព្រះសម្មាសម្ពុទ្ធឥឡូវព្រះអង្គត្រាស់ដឹងឡើងហើយក្នុងលោក
ព្រះធម៌ត្រាស់ដឹងឡើងហើយក្នុងលោកព្រះសង្ឃក៏កើតមានហើយក្នុងលោកយើងឯនេះចង់ស្ដាប់ធម៌ព្រះអង្គចង់គោរពព្រះអង្គចង់ថ្វាយបង្គំព្រះអង្គតើប្រោហិតឯងអាចទៅបានទេតើបបិទ្ធព្រះអង្គខ្ញុំព្រះអង្គអាចទៅបានតែមិនអាចទៅតែម្នាក់ឯងបានទេព្រះអង្គទាល់តែធ្វើដំណើរទៅគ្នា7អ្នកទៀតសម្លាញ់របស់ខ្ញុំព្រះអង្គបើមិនអញ្ចឹងទេខ្ញុំព្រះអង្គមិនអាចរីករាយធ្វើដំណើរទៅបានទេអញ្ចឹងត្រូវ8អង្គហ្នឹងមែនទេញាតិញោម8រូបហ่ะមិត្តភក្តិ7ហើយខ្លួនឯងមួយទៀតមិន8បាន8អ្នកប៉ុន្តែសន្យាជាមួយបរិជិតថាគណៈពេលណាខ្ញុំព្រះអង្គទៅដល់ជួបព្រះសម្មាសម្ពុទ្ធខ្ញុំព្រះអង្គសូមបួសបើសិនជាមិនអនុញ្ញាតឲ្យទូព្រះបង្គំជាខ្ញុំព្រះអង្គបួសទេខ្ញុំព្រះអង្គអត់ទៅអរតនានិមន្តព្រះឡើយចង់បួសហ្នឹងញាតិញោមឬតែព្រះចង់បួសទាំងតែមិនដែលឃើញមុខព្រះព្រោះប្រាថ្នារបស់គេរាប់ជាតិមកហើយតាំងពីពុទ្ធពនាមបតមុត្តរៈមកប្រាថ្នាដើម្បីឲ្យតែបានត្រាស់ដឹងនៅធម៌ជាន់ពោះដែលទទួលការតែងតាំងអំពីពុទ្ធពនាមសាមណគោដំព្រះរាជាក៏អនុញ្ញាតអ្នកឯងធ្វើអីក៏ធ្វើចោះគោលបំណងរបស់អ្នកឯងគិតអីក៏គិតចោះឲ្យតែអ្នកឯងនិមន្តព្រះសម្មាសម្ពុទ្ធបានចឹងក៏ព្រមជាមួយនឹងព្រះបាទចន្ទដឹកបញ្ចោតបរិជាហ្នឹងហើយធ្វើដំណើរមកកាន់នគរសាវត្ថីមកដល់នគរសាវត្ថីជួបព្រះដ៏មានវិភាកថ្វាយបង្គំព្រះអង្គស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌ទៅបានសម្ដែងធម៌ញាតិញោមសម្ដែងព្រះអរហន្តទៅតើឡើយសម្ដែងព្រះអរហន្តទៅអ្នកទាំងឡាយ7រូបទៀតក៏សម្ដែងព្រះអរហន្តក្រោយពេលសម្ដែងព្រះអរហន្តហើយសុំបព្វជិះព្រះអង្គបព្វិតព្រះអង្គដែលចម្រើនខ្ញុំព្រះអង្គសុំសាងបព្វជិះក្នុងសំណាក់នៃព្រះអង្គផងព្រះដ៏មានវិភាកព្រះអង្គទ្រង់ត្រាស់ថាអ្នកទាំងឡាយចូលជាភិក្ខុចុះគណៈពេលដែលចូលជាភិក្ខុនឹងឈោះតាអេហេភិក្ខុភិក្ខុនឹងអត់មានកោសក់ខ្លួនឯងទេភិក្ខុនឹងក៏អត់មានជាវស្បង់ជីវរពីផ្សារណាមកដែរគ្រាន់តែថាជាអេហេភិក្ខុគឺពាក់ស្បង់ជីវរឯងស្រាប់អញ្ចឹងគណៈពេលដែលពាក់ស្បង់ជីវរឲ្យសម្រាប់ព្រះអរហន្តអស់ហើយញាតិញោមក្នុងការនោះមិនភ្លេចអំពីការផ្ដាំផ្ញើរបស់ព្រះរាជានគរឧជ្ជេនីទេថាសូមឲ្យនិមន្តអរតនីព្រះសម្មាសម្ពុទ្ធផងក្រៃថ្ងៃមួយព្រះមហាកច្ឆាយនៈនឹងលោកសាងពភ្នោះជាភិក្ខុហើយណាញោមណាហើយសម្ដែងធម៌ហើយរូបរាងស្អាតណាស់ញាតិញោមសំបីតែប្រុសក៏ស្រឡាញ់ដែរព្រះមហាកច្ឆាយនៈពេលដែលកោសក់ហើយរូបរាងស្អាតសម្បុរដូចមាសនៃការប្រាថ្នារបស់លោកក្នុងការប្រពុតត្រង់ព្រានាមកាសបៈសំបីតែប្រុសណាញាតិញោមប្រុសគ្នាឯងស្រឡាញ់សត្វថាបើសិនជាប្រពន្ធខ្ញុំរូបស្អាតដូចលោកអញ្ចឹងដឹងអស្ចារ្យយ៉ាងណាទេគាត់ថាអញ្ចឹងព្រាមខ្លួនគាត់ខ្លាយទៅជាស្រីផ្លែមានរឿងច្រើនណាស់ប៉ិនមិនបានលើកមកឥឡូវហ្នឹងទេស្ដាប់រឿងហ្នឹងឲ្យចប់សិនទៅណាញាតិញោមឲ្យដល់តែថ្វាយចង់លើកបច្ចៈជូនញាតិញោមព្រោះអីត្រូវតែសំដាយរឿងហ្នឹងឲ្យចប់ប៉ុន្តែវាមិនអាចចប់ឥឡូវហ្នឹងក្នុងកាលដែលសាងភ្នោះហើយហ្នឹងសមរិទ្ធនីព្រះអង្គនឹកឃើញពាក្យរបស់ព្រះបាទចន្ទបញ្ចោតដែលបានផ្ដាំផ្ញើឲ្យអរតនីនិមន្តព្រះសម្មាសម្ពុទ្ធទៅបានចូលទៅថ្វាយបង្គំព្រះអង្គផន្តេភគវាបបិទ្ធព្រះដ៏មានពភៈដ៏ចម្រើនខ្ញុំព្រះអង្គបានមកសាងព្រះភ្នោះនេះមកអំពីនគរឧជេនីព្រះរាជាព្រះបាទចន្ទដឹកបច្ចោតព្រះអង្គបានផ្ដាំផ្ញើ
ចំពោះខ្ញុំព្រះអង្គថាឲ្យរតនានិមន្តព្រះអង្គទៅកាន់នគរឧជេនីផងដើម្បីជាប្រយោជន៍ក្នុងការស្ដាប់ធម៌ដើម្បីជាប្រយោជន៍ក្នុងការបំពេញទានដើម្បីជាប្រយោជន៍ក្នុងការប្រព្រឹត្តនៅកុសលផ្សេងៗផងព្រះសម្មាសម្ពុទ្ធលោកដឹងលោកមើលឃើញលោកដឹងញាណណាញាតិញោមដឹងដោយសេចក្តីជ្រះថ្លាដឹងដោយការម៉ត់ចត់របស់លោកមើលឃើញឧបនិស្ស័យសត្វថានៅនឹងនគរឧជេនីមានព្រះបាទចន្ទដិតបញ្ចោតជាដើមនិស័យបានត្រឹមតែសាវកតថាគតទេតថាគតមិនបាច់យាងទៅកាន់ទីនោះក៏មិនថ្លៃដែរអញ្ចឹងព្រះអង្គថាត្រឹមធរតថាគតត្រឹមរូបសម្បត្តិរបស់តថាគតអ្នកបានហើយតែអ្នកមានហើយធររបស់តថាគតអ្នកកំពុងតែមានហើយត្រឹមតែអ្នកមួយទៅគ្រប់គ្រាន់ពេកទៅហើយនឹងភិក្ខុ7ព្រះអង្គទៀតអញ្ចឹងអត់ហ៊ានវល់ព្រះទេញាតិញោមព្រោះអីព្រះមហាកច្ឆាយនៈនឹងដឹងថាទំលាប់របស់ព្រះសម្មាសម្ពុទ្ធកាលណាថាត្រឹមតែខ្លួនឯងតែប៉ុណ្្នឹងទៅគឺព្រះរាជានិងអ្នកក្រុងឧជេនីទាំងមូលនឹងអាចព្រមទទួលយកបានដែរអញ្ចឹងអត់ហ៊ានវល់ព្រះអង្គជាលើកទី2ជាលើកទី3ទេព្រមតែខ្លួនឯងថ្វាយបង្គំព្រះសម្មាសម្ពុទ្ធដោយសេចក្តីជ្រះថ្លាហើយលាព្រះអង្គនិមន្តមកកាន់នគរឧជេនីកាលដែលទៅនិមន្តព្រះទៅជាភេទក្រហស្ថមែនទេញាតិញោមមែនមែនតោះលើពេលក្នុងការសាងរបស់នោះហើយនេះត្រឡប់ទៅវិញទៅទាំងភេទបព្វជិតញាតិញោមបានគ្នា8អ្នកនឹងទាំងលោកញាតិញោមព្រះមហាកច្ឆាយនៈនិងព្រះអរហន្តទាំង7ព្រះអង្គទៀតរួមព្រះអរហន្ត8ព្រះអង្គធ្វើដំណើរតាមផ្លូវមកមកដល់ស្រុកមួយឈ្មោះថានីលិនិកមណោដសាឡោសអេណោសអេកនឹងមកនីលិនិកមស្រុកនឹងនឹកឃើញថាអត់មានចង្ហាន់បណ្ឌបាតចូលទៅបណ្ឌបាតក្នុងនិកមនឹងទៅស្រាប់បើចូលបណ្ឌបាតក្នុងកាលនោះមានសទ្ធិធីតាមរូបសទ្ធិធីតានឹងម្ដាយឪពុកស្លាប់ចោលអស់ទ្រព្យសម្បត្តិត្រូវគេប្លន់ត្រូវគេលួចយកអស់ហើយសេដ្ឋីធីតានោះធ្លាក់ខ្លួនក្រញាតិញោមញ៉ាំធ្លាក់ខ្លួនក្រគ្មានសម្ភារៈគ្មានគ្រឿងអលង្ការក្រនោះក្រតតំណែងពីឪពុកម្ដាយក៏ឪពុកម្ដាយស្លាប់ចោលត្រូវទ្រព្យសម្បត្តិអន្តរាយអស់តែមានរូបរាងស្អាតសម្បល់របស់នាងដូចមាសចឹងដែរញាតិញោមស្អាតសក់វែងញាតិញោមមនុស្សស្រីស្អាតដោយសក់មែនទេញាតិញោមញោមមែនអត់មនុស្សស្រីស្អាតដោយសក់បើមិនអញ្ចឹងគេមិនលៀបប្រលិបប្រឡប់សក់កូលិតដល់សប្ដថ្ងៃហ្នឹងទេដោយសារមនុស្សស្រីស្អាតដោយសក់នាងនឹងសក់វែងស្អាតញាតិញោមសក់ស្អាតក្នុងកាលនោះនាងកាលដែលនៅសេដ្ឋីកូនធីតាកូនរបស់សេដ្ឋីមានដូចគ្នាមានកូនសេដ្ឋីម្នាក់ជាស្រីដែរប្រាប់អ្នកបម្រើឲ្យទៅទៅផ្ទះរបស់នាងដែលមានសក់ស្អាតហ្នឹងកាលដែលនាងនៅមានណាញាតិញោមកូនសេដ្ឋីម្នាក់កូនស្រីដែរប្រាប់អ្នកបម្រើម្នាក់ឲ្យទៅតែងសក់នឹងដំបូងឲ្យតម្លៃ100កហបណៈអត់លក់100អត់លក់200អត់លក់រហូតដល់1000កហបណៈມັນព្រមលក់ទៀតញាតិញោមស្ដាយសក់ស្រឡាញ់សក់ពេកធម្មតាញោមស្រីកាលមុនក៏អញ្ចឹងដែរមែនទេញាតិញោមតោះឥឡូវហ្នឹងតាបានធុញរឿងសក់នឹងវាស្កោច្រើនពេកឯតាខ្ជិលលឹងលៀបថ្នាំសក់នោះណាញាតិញោមបើកាលនៅអាសាមានអីតោះឥឡូវវាដូចសរហូតដូចចង់លែងចង់ខ្ជិលចង់ត្រូវការដូចចង់ខ្ជិលវិញកាលហ្នឹងនាងហ្នឹងអត់លក់ទេញាតិញោមក្រោយមកធ្លាក់ខ្លួនក្រ
ក្នុងកាលដែលព្រះមហាកច្ឆាយនៈលោកនិមន្តទៅដល់ស្រុកនឹងនាលិនិគមនឹងឯងពេលដែលធ្លាក់ខ្លួនក្រឃើញបទេរៈទាំង8អង្គនិមន្តបណ្ឌបាតអត់មានបានអីសោះញាតិញោមចង្ហាន់បណ្ឌបាតក៏អត់មើលទៅក្នុងបាតក៏អត់អេកាលឯងមានទ្រព្យសម្បត្តិមិនដែលឃើញលោកម្ចាស់និមន្តបណ្ឌបាតសោះមិនឃើញការស្រស់ស្អាតសកុតសកុំដោយសិលនិងសមាធិព្រមទាំងដោយឥន្ទ្រីយសង្វរៈរបស់លោកដល់សកុតសកុំចឹងសោះតែឥឡូវពេលដែលឯងក្រទ្រព្យសម្បត្តិនៅតែពីរនាក់អ្នកបំរើស្រីញាតិខ្ញុំនៅតែពីរនាក់អញ្ចឹងក្រទ្រព្យសម្បត្តិអញ្ចឹងមិនដឹងបានអីធ្វើបន់វាជ្រះថ្លាពេកទៅបានចូលទៅក្នុងបន្ទប់ប្រាប់អ្នកបំរើនឹងឲ្យខាត់លោកម្ចាស់គ្រប់ព្រះអង្គសិនហើយចាប់ផ្ដើមកាត់សក់ខ្លួនឯងខ្លួនឯងកាត់សក់ដែលស្រឡាញ់ពេញចិត្តនឹងសក់ចិត្តកាត់សក់យកទៅលក់ហ្នឹងញាតិញោមក្នុងខ្លួនក្រអត់មានអីទេកាត់សក់ហ្នឹងយកទៅលក់លក់ដើម្បីធ្វើទៀនកាត់សក់ហ្នឹងឯងយកទៅលក់ឲ្យអ្នកបម្រើប្រាប់ថាយើងអស់ហើយពីខ្លួនគ្មានអីទេមានតែសក់ដែលយើងធ្លាប់តែស្រឡាញ់មកពេលនេះលះបង់នៅសក់ហ្នឹងដើម្បីយកធ្វើជាទៀនប្រាប់នាងនឹងថាទៅលក់ឲ្យសេដ្ឋីធីតាទៅគេធ្លាប់និយាយទិញពីមុនមកក្រែងលោកគេត្រូវការសក់នឹងទៀតតម្លៃប្រមាណក៏លក់ដែរមិនបាច់កាត់ថ្លៃទេអ្នកបម្រើនេះទទួលសក់ភ្លាមមិនស្រក់ទឹកភ្នែកអាណិតសេដ្ឋីធីតាហ្នឹងញាតិខ្ញុំធ្លាប់តែមានមិនគួរណាធ្លាក់ខ្លួនមកក្រអាធម្មតាមនុស្សលោកមិនដែលទៅទៀងទាត់អីមែនទេញាតិខ្ញុំមានមកវិញក្រក៏មិនដឹងក្រស្រាប់តែទៅមានក៏មិនដឹងមនុស្សលោកគឺតែងតែប្រព្រឹត្តទៅអញ្ចឹងនាងនឹងគិតខ្លួនឯងអញ្ចឹងឯងតើពេលថ្ងៃដែលយកសក់ទៅលក់នោះធ្លាក់ខ្លួនក្រហើយអ្នកបម្រើឯនេះស្រក់ទឹកភ្នែកទាំងអត់ដឹងខ្លួនអាណិតសេដ្ឋីធីតាកាន់សក់ទៅបដាហូរទឹកភ្នែកបណ្ដាអាណិតសេដ្ឋីធីតាជ្រះថ្លាក្នុងបន់យកសក់យកទៅលក់ធ្វើបន់ទៅដល់ផ្ទះសេដ្ឋីធីតាដែលធ្លាប់និយាយទិញសក់តើដល់លក់សក់ឲ្យសេដ្ឋីធីតាគិតថាកាលដែលយើងចង់បានតម្លៃប្រមាណក៏យើងឲ្យតាំងពី100កហបណៈរហូត1000កហបណៈនាងនឹងមិនលក់ឥឡូវនេះយើងលែងចង់បានយកសក់មកលក់ឲ្យយើងអញ្ចឹងយើងលែងឲ្យថ្លៃដូចមុនណាឲ្យត្រឹមតែ8កហបណៈទេញាតិញោមអត់គ្រប់100កហបណៈទេណាញាតិញោមត្រឹមតែ8កហបណៈទេអ្នកបម្រើឯនេះស្ដាប់សទ្ធិធីតាធ្លាក់ខ្លួនក្រនឹងផ្ដាំមកថាប្រមាណក៏លក់ដែរមិនបាច់កាត់ថ្លៃទេឲ្យតែគេជ្រះថ្លានឹងទិញទៅឲ្យតម្លៃ8កហបណៈគេលក់សក់ដែរតែញាតិញោមសម័យយើងឥឡូវមានអ្នកដើរទិញសក់ឯងមានមែនហ្នឹងគេទិញសក់យកទៅតដែរតែញាតិញោមមែនទេតាមដឹងអ្នកខ្លះទិញប៉ះសក់ខ្មោចទៀតណាតហើយយកមកដេកមកគេថាឲ្យសក់ខ្ញុំវិញមកបាត់ដឹងខ្លួនធ្លាប់លឺគេនិយាយមកដែរញាតិញោមបែបទិញប៉ះខ្មោចញាតិញោមចុះមនុស្សស្លាប់កាត់សក់លក់ត្មងទៅអញ្ចឹងមិនតែលក់សក់ដូចសម័យយើងឥឡូវឯណាតាំងពីសម័យព្រះមកមានអ្នកលក់សក់ដែរតែញាតិញោមអញ្ចឹងបែបមនុស្សចង់ស្អាតមកដោយសារសក់ហ្នឹងតាំងពីយូរមកហើយមិនត្រឹមឥឡូវទេឥឡូវនេះគាត់នៅវាខុសផ្លែកពីមុនពីមុនសក់តាមធម្មជាតិឥឡូវសក់ប្រឡប់គ្នាចង់លប់អស់ហើយសក់ញាតិញោមថ្ងៃខ្លះគេចង់ក្រហមក្រហមទៅគេដែរលែងចង់ក្រហមចង់ខៀវខៀវមកហើយលែងចង់ខៀវមកស្លាប់កាភេនស្លាប់កាភេនទៅ
លែងចង់ស្លាប់ពេលមកខ្មៅខ្មៅទៅទ្រាំគ្នាបានរស់បានស្រួលចង់បកាច់ប្រកិនសក់ចង់ដាច់ខ្យល់សក់នោះញាតិញោមអណិតអណិតតែចៃលែងមានអីនៅឥឡូវនេះញាតិញោមបើពឹងលើលោកលោកកោអស់បានអីនៅនឹកឃើញតែលោកមានមេត្តាទៅនៅជាមួយលោកទៅឲ្យក្រៃលោនៅចៃមកនៅលោកអត់សក់ហេតើនៅប្រសាក់នៅប្រសាក់ឯណាបើគេលៀបថ្នាំរហូតចៃមិនអត់កន្លែងនៅនេះយូរយូរទៅអណិតចៃវិញញោមណាញោមណាហ្នឹងអាណិតចៃវិញឯតាចឹងសក់ហ្នឹងចង់ឲ្យស្អាតហ្នឹងតាំងពីនោះមកយកសក់លក់ហ្នឹងគេឲ្យតម្លៃតែ8កហបណៈទេញាតិញោមថោកបំផុតដែរនាងអ្នកបំរើនេះបាន8កហបណៈមកត្រឡប់មកវិញមកកាន់ផ្ទះប្រាប់ទេថៃធីតាហ្នឹងថាអ្នកនាងអើយគេឲ្យតែ8កហបណៈទេនាងហ្នឹងតែគេឲ្យប៉ុណ្ណឹងច្រើនណាស់8កហបណៈលោកម្ចាស់យើងមានតែ8អង្គឯតាអញ្ចឹងចូលនាងចាត់ចែងផ្ាត់ទៅមួយអង្គចាត់ចែងអស់មកកហបណៈក៏មួយអង្គឲ្យអស់មួយកហបណៈ8កហបណៈគ្រប់8អង្គហើយតែនាងហ្នឹងអត់ចែងពីបន្ទប់ទេញាតិញោមឲ្យតែអ្នកបម្រើចាត់ចែងទេដឹងមិនបាននាងមិនចែងទេឆ្ងល់ទេមកពីមុនសក់ស្អាតតសក់អញ្ចឹងលែងហ៊ានចែងទេញាតិញោមក៏ខ្មាស់លោកអៀននឹងលោកសំខ្លួនឯងក្រមុំផងអៀនប្លោកដែរតែញាតិញោមអញ្ចឹងបានតរឿងឆ្លងអៀនរហូតមកដល់លោកសពថ្ងៃហ្នឹងណាញាតិញោមតើអត់ចែងញាតិញោមមិនចែងពីបន្ទប់ធ្វើទៀននាងអ្នកបម្រើហ្នឹងចាត់ចែងចំនួនសេដ្ឋីធីតាហ្នឹងឯងធ្វើទៀនគ្រប់8អង្គមានព្រះមហាកច្ឆាយនៈជាដើមដោយទៀនល្អអស់ចាអញ្ចឹងព្រះមហាកច្ឆាយនៈថាមនាលនាងចោះម្ចាស់របស់នាងហ្នឹងមុខយ៉ាងម៉េចទៅរូបរាងយ៉ាងណាទៅក៏ជ្រះថ្លាក៏ជ្រះថ្លាម្លេះបបិទ្ធលោកម្ចាស់ហើយអ្នកមនាងខ្ញុំព្រះអង្គនៅក្នុងបន្ទប់ឯណោះឥឡូវទៅហៅនាងហ្នឹងមកចុះចុះមិនក៏ជ្រះថ្លាយ៉ាងសម្បើមដូច្នេះទៅហៅនាងមកនាងបខំចិត្តចេញមកយ៉ាងសក់អត់មានហ្នឹងញាតិញោមថ្វាយអង្គមព្រះមហាកច្ឆាយនៈនិងព្រះធិរៈទាំង7ព្រះអង្គទៀតថ្វាយបង្គំហើយថាខ្ញុំព្រះអង្គជ្រះថ្លានៅបុណ្យកុសលទាំងអស់ហ្នឹងធ្វើទាននឹងសូមឲ្យខ្ញុំព្រះអង្គសម្រេចនូវសេចក្តីប្រាថ្នាដែលខ្ញុំព្រះអង្គមានទាំងអម្បាលមានព្រះមហាកច្ឆាយនៈនិងភិក្ខុសង្ឃ7ព្រះអង្គសិតតែព្រះអរហន្តទៀតលោកឲ្យពោថាអិច្ឆេតាំងបតិតាំងតមហង្គខបមេវៈសមិច្ចតោសេចក្តីប្រាថ្នារបស់អ្នកយ៉ាងណាសូមសម្រេចយ៉ាងនោះចុះទទួលផាត់ហើយញាតិញោមសម្ដែងរិទ្ធបរិហោះប្រយហោះនឹងលែងដើរណាញាតិញោមហោះប្រយហោះទៅទៅធ្លាក់នៅឧទ្យានមួយឈ្មោះតាកច្ឆាយនៈឧទ្យានក្បែរព្រះនគរឧជេនីហ្នឹងក្រុងឧទ្យានហ្នឹងទៅដល់ពួកកងតបពួកអាមាត្យឃើញព្រះថេរៈមានព្រះមហាកច្ឆាយនៈទាំង8អង្គគង់នៅទីហ្នឹងរត់ពីនឹងទៅទទួលព្រះមហាចន្ទបច្ចោតប្របាទចន្ទបច្ចោតដែលកំពុងនៅក្នុងនគរថាបបិទ្ធព្រះអង្គហ្នឹងកាលពីមុនព្រះអង្គប្រើទៅជាព្រាមជាបរោហិតជាអាមាត្យឥឡូវមកនេះលែងដូចមុនហើយព្រះអង្គហើយស្អាតលើសដើមសក់កកោអស់ស្បង់ជីពក៏មានស្អាតណាស់ព្រះអង្គហើយឥឡូវនៅក្នុងឧទ្យានកច្ឆាយនៈឧទ្យានឯណោះនាំគ្នាពីនំពីនាងមហេសីអ្នកបំរើដតៃហ្នឹងមកកាន់កលែងឧទ្យានហ្នឹងតើពេលមកដល់កលែងឧទ្យានហ្នឹងញាតិញោមឃើញព្រះមហាកច្ឆាយនៈដោយសេចក្តីជ្រះថ្លាក្នុងព្រះសង្ឃរតនៈហើយដោយសេចក្តីគោរពជ្រះថ្លាប៉មយូរហើយជួបពុទ្ធពធប្រសង់ប៉ុន្តែនិស័យលោកត្រូវឃើញតែត្រឹមសាវៈរបស់ព្រះអង្គអនុគ្រោះបាន
ស្រឡាញ់ពេកក៏សួរបបិទ្ធលោកម្ចាស់ទទួលផាត់ហើយឬនៅថាថ្លៃព្រះពរមហារាជអាត្មាទាំងអស់អង្គហ្នឹងទទួលផាត់ហើយហើយណោះតាំងពីនៅក្នុងស្រុកនីលិនិគមឯណោះដែលនាងម្នាក់ធ្វើទៀនអស់ពីចិត្តមហារាជហើយកាត់សក់ធ្វើជាទៀនតែម្ដងសួរឈ្មោះសួរតំណើតំណងទៅបរិជាថ្លៃបង្គំព្រះធិរៈទាំង8អង្គហ្នឹងហើយដោយសេចក្តីពេញចិត្តប្រញាប់ត្រឡប់មកព្រះនគរវិញប្រើអាមាត្យញាតិញោមប្រើអាមាត្យឲ្យទៅមើលនាងហ្នឹងនៅឯស្រុកនីលិនិគមមកអាមាត្យនោះទៅដល់នាំមកដល់ព្រះបរមរាជវាំងឃើញស្អាតពេកដណ្ដឹងយកធ្វើជាអគ្គមហេសីទៅឲ្យរៀបការជាមួយលោកទៅញាតិញោមអភិសេកឡើងជាអគ្គមហេសីទៅប៉ុន្តែនាងនឹងដោះសក់វិញតាំងថ្វាយអង្គមព្រះមហាកច្ឆាយនៈនោះណាញាតិញោមសក់នឹងវែងដូចដើមវិញហើយពេលដែលមកថ្វាយអង្គមលោកនឹងអត់មានសក់អស់ដូចមុនទេកាត់ទាំងបានមិនមកវិញដូចដើមអញ្ចឹងថ្វាយអង្គមលោកដោះសក់មកអញ្ចឹងហើយអញ្ចឹងក្រោយមកបានទៅជាព្រះរាជាអគ្គមហេសីរបស់ព្រះរាជាពេលដែលបានជាអគ្គមហេសីរបស់ព្រះរាជាហើយមានព្រះរាជអរោះមួយព្រះរាជអរោះនោះដាក់ឈ្មោះតាកោបាលទៅបានអគ្គមហេសីរបស់ព្រះបាទច័ន្ទដបច្ចោតនឹងឯងនាមថាកោបាលៈមេតាតាំងពីនឹងមកគេហៅនាងតាកោបាលៈមេតាកោបាលៈមេតាដោយសារនាងជាមេតារបស់កុមារកោបាលនឹងព្រះមហាកច្ឆាយនៈលោកប្រព្រឹត្តនៅសេចក្តីនឹងធ្វើឲ្យព្រះរាជាពេញចិត្តក្នុងព្រះនគរឧចេនីទាំងមូលញាតិញោមបរិបោដោយបុណ្យបរិបោដោយសេចក្តីល្អបរិបោដោយចិត្តសប្បុរសបរិបោដោយមនុស្សស្រឡាញ់បុណ្យជ្រះថ្លាក្នុងព្រះសាសនាជ្រះថ្លាក្នុងពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈរហូតដល់សាសនារបស់ព្រះដ៏មានភិក្ខុរីកចម្រើនដោយព្រះមហាកច្ឆាយនៈលើកសេចក្តីមកប៉ុណ្ណេះបជាប្រាប់ញាតិញោមម្ចាស់បុណ្យគ្រប់រូបបុណ្យមិនមែនកើតអាស្រ័យលើបុណ្យធំឬបុណ្យតូចទេណែញាតិញោមយើងមើលនាងអំបញ្ញមិញនន្តមេត្តាដំបងឡើយនាងជាសេដ្ឋីធីតាចុះខ្សោយញាតិញោមធ្លាក់ខ្លួនក្រអត់អីធ្វើទៀនសោះមានតែសក់ត្រឹមតែប៉ុន្មានដែលជាប់ខ្លួនយកទៅលក់បានតែ8កហបណៈប៉ុណ្ណោះមកធ្វើទៀនក្រោយមករហូតញ៉ាំងទៀនដែលធ្វើជាមួយនឹងលោកអ្នកដ៏មានសិលលោកអ្នកដ៏ចម្រើនដោយគុណមានព្រះមហាកច្ឆាយនៈនិងព្រះអរហន្តទាំង7អង្គទៀតញ៉ាំងកុសលនោះឲ្យបានសម្រេចហើយរឿងនេះនៅមានបន្តទៅទៀតវែងណាស់តែសូមស្លេះសិនសូមអនុមោទនាថ្មនឹងសម្ដែងប្រវត្តិរបស់ព្រះមហាសាវកទាំង80ព្រះអង្គព្រោះ80ហ្នឹងសម្ដែងដល់អង្គទី24ហ្នឹងណាញាតិញោមញោមចាំស្ដាប់ណាហ្នឹងហើយព្រះអង្គទី24ហ្នឹងពនាមថាព្រះមហាកច្ឆាយនៈញាតិញោមដែលជាអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងពង្រីកសេចក្តីដែលស្ដាប់អំពីព្រះអង្គសង្ខេបខ្លីព្រះមហាកច្ឆាយនៈអាចពង្រីកពិស្ដាបានតែទីអរស្ដាប់ព្រះអង្គបានត្រឹមតែមួយម៉ាត់មួយគាថាស្មើនឹង32ម៉ាត់ហើយព្រះមហាកច្ឆាយនៈអាចយកទៅពង្រីកនៃគាថានឹងបានរហូតដល់ទៅ500គាថាក៏បាននេះព្រះមហាកច្ឆាយនៈប្រកែកអញ្ចឹងប្រសពអញ្ចឹងញាតិញោម
ដូចញាតិញោមអញ្ចឹងណាស្ដាប់ព្រះធម៌ព្រះអង្គលើកឡើងប៉ុណ្ណឹងញោមចេះញោមឆ្លាតអាចពង្រីកធម៌ហ្នឹងដឹងតែណោះដឹងតែនិគុណឯងសំដែងធម៌ត្រង់នេះចំណុចនេះហើយធ្លីតនេះដូចយើងធ្វើដំណើរទៅអំពីអញ្ចឹងគាត់តែចេញផ្លូវជាតិលេខ3វឹកដឹងណោះដឹងដល់ចောင်းចាស់របស់ផ្លូវហ្នឹងមែនទេញាតិញោមមែនមែនតើបើតែចេញទៅតកែវដឹងទៅដល់អង្គសំបត់ទៅស្ដាំណាពីនេះទៅមែនទេញាតិញោមហើយបើថាដឹងថាបើដល់បៃគូទៅជួបដឹងកាច់ទៅខាងមកពីពេញកាច់ទៅនោះទៅស្ដាំទៀតហ្នឹងយើងដឹងផ្លូវអញ្ចឹងធរអាដែលយើងអាចពង្រីកបានដោយព្រះមហាកច្ឆាយនៈហ្នឹងគឺលោកបកែលោកសន្សំបារមីច្រើនតាំងពីមួយអសង្ខ័យកាប់ដឹងមួយសែនមហាកាប់តាំងដែលព្រះដ៏មានវិភាកពនាមបតមុតរៈមកសន្សំបារមីច្រើនមិនមែនសន្សំតិចតួចដូចយើងទេញាតិញោមបានសម្រេចព្រះអរហន្តមួយមួយនឹងបារមីសន្សំសម្បើមណាស់ញោមទាំងអស់គ្នាដែលនៅអង្គុយនឹងដឹងញោមណាខ្លះមាននិស្ស័យខាងព្រះអរហន្តទេញាតិញោមយើងមើលមិនដឹងណាញាតិញោមអាចញោមខ្លះសន្សំពីអតីតមកសូមបញ្ជូនព្រះសម្មាសម្ពុទ្ធបានថ្វាយបង្គំព្រះអង្គញោមខ្លះអាចប្រាថ្នាជាតិណាណាសូមកុំឲ្យជួបតែទុកកុំឲ្យជួបតែភ័យបែបមានប្រាថ្នានៅមកកណ្ដោអ្នកហ្នឹងមានណាមានបើរឿងទៅជួបព្រះអរហន្តបែបមិនសូវបើថាសុំបត់ណាកុំឲ្យឈឺបែបសុំរាល់ថ្ងៃមិនស្រួលណាស់ញាតិញោមណានឹងសុំមកជួបតែព្រះឲ្យច្បាស់តែធរឲ្យសុខភាពល្អរហូតថ្ងៃសូនសុំអស់សុំខ្ទេចសុំខ្ទីតែរឿងព្រះអរហន្តដែលបានសម្ដែងមួយមួយតម្រាំនឹងបានជាព្រះអរហន្តនឹងសន្សំបារមីគ្រប់ជាតិញាតិញោមហើយអត់ចូលទេទៅក្នុងអបាយភូមិទេព្រះអរហន្តណាញាតិញោមសាវកមហាសាវក80អង្គឲ្យតែបានការព្យាករអំពីប្រពុតបតមុតរៈឬប្រពុតអង្គណាមកមិនខ្ចីទៅអបាយភូមិមែនតែយើងគ្រប់គ្នាអបាយភូមិហ្នឹងទៅញឹកណាញាតិញោមញោមអើយទៅញឹកណាយើងណាញាតិញោមដឹងនៅថ្មឲ្យញោមប្រគំចាស់គ្រប់ព្រះអង្គហ្នឹងទៅឋានសួគ៌ឋាននរកឋានប្រេតហ្នឹងញឹកញាប់ណាញាតិញោមអើឥឡូវនឹងចង់ទៅទៀតទេញាតិញោមកែលោកមកយូរអបសុកចង់ទៅលេងឯងមកជាទៀតទេញោមឯងអើបែបមិនទៅទេញោមណាកណាមិនខ្ចីទៅទេដូចកូនព្រោះដឹងធរដឹងអាហើយស្គាល់ប្រពុតប្រធរប្រសង់ច្បាស់ហើយមិនខ្ចីទៅមែនទេញាតិញោមកុំទៅទៅធ្វើអីប្របាកណាស់ញាតិញោមឃើញផ្លូវទូកទូកមែនមនុស្សទៅច្រើនសត្វតែបាបអីតាសត្វតែអ្នកអកុសលទេតែដែលយើងល្អយើងមើលតាមលំនាំនៃប្រវត្តិរបស់ព្រះមហាសាវកជាពិសេសព្រះមហាកច្ឆាយនៈដែលលោកសាងប្រភ្នោះហើយស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធចូលសាងភ្នោះហើយបានសម្ដែងធម៌សម្ដែងធម៌ហើយមានភិក្ខុសង្ឃនិមន្តតាមព្រះអង្គតែ7ព្រះអង្គ8ជាមួយនឹងព្រះមហាកច្ឆាយនៈនិមន្តមកអំពីវត្តស្ដាប់ធម៌ព្រះអង្គឆ្ពោះទៅកាន់ក្រុងឧជេនីដែលជានគររបស់ព្រះបាទចន្ទបច្ចោតនិងនាងកោបាលមេដាជាអគ្គមហេសីក្នុងនោះនគរនោះរីកចម្រើនដំបូងឡើយនគរសម្បូរដោយមនុស្សមិច្ឆាទិដ្ឋិមិនយល់គុណប្រពុតមិនយល់គុណប្រធមមិនយល់គុណប្រសង្ឃមន្តនគរណាញាតិញោមមិនដែលណាជ្រះថ្លាក្នុងបុណ្យជ្រះថ្លាក្នុងកុសលទេគេថាបើតាមនៅកន្លែងបុណ្យបុណ្យបើនៅកន្លែងបាបបាប
ដោយសពថ្ងៃយើងធ្លាប់និយាយអញ្ចឹងណាញាតិញោមតែខ្សែគប់ពៀលវាពៀលហើយបើខ្សែគប់បណ្ឌិតបានបណ្ឌិតមែនទេញាតិញោមនគរនឹងសត្វតអ្នកបាបទាំងអស់គឺមច្ឆាតតិយល់ខុសតែបានព្រះមហាកច្ឆាយនៈនិងវិខុសង្ឃព្រះអរហន្តទាំងឡាយ7ព្រះអង្គទៀតចូលទៅដល់នគរនឹងព្រះមហាក្សត្រចន្ទបញ្ចោតជ្រះថ្លាប្រារព្ធធ្វើទានសង់វត្តអារាមថ្វាយព្រះមហាកច្ឆាយនៈព្រមទាំងវិខុសង្ឃ7ព្រះអង្គទៀតក្នុងកាលនោះព្រះដ៏មានវិភាកព្រះអង្គទ្រង់បានគង់នៅក្នុងទីអារាមវត្តព្រះចេតពុនកាលដែលព្រះមហាកច្ឆាយនៈនិមន្តមកអំពីអវន្តីជនបទនានគរឧជេនីពេលដែលលោកបាននិមន្តមកដល់វត្តចេតពុនហើយក្នុងជំនុំនៃសង្ឃញាតិញោមព្រះដ៏មានវិភាកព្រះអង្គប្រកាសតែងតាំងតំណែងនៃព្រះមហាកច្ឆាយនៈថាមនាលភិក្ខុទាំងឡាយព្រះមហាកច្ឆាយនៈនេះកំពូលលើភិក្ខុទាំងឡាយផ្នែកខាងសង្ខេបអត្តន័យរបស់តថាគតឲ្យទៅជាន័យមួយពឹសដាបច្ចៈន័យដែលសង្ខេបឲ្យទៅជាន័យពឹសដាដែលមានសម្ដែងក្នុងគម្ពីរមជ្ឈមនិកាយឧបរិបាណាសកៈសម្ដែងប្រົບលើភិក្ខុមួយក្រុមភិក្ខុហ្នឹងលោកនិមន្តទៅចូលគាល់ព្រះដ៏មានវិភាកជាអង្គម្ចាស់ថ្វាយបង្គំព្រះអង្គហើយព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយបុគ្គលឯណាតែងតែលះបង់នូវសេចក្តីអាល័យក្នុងបញ្ចខន្ធជាអតីតមិនជាប់ជំពាក់មិនរងចាំនៅបញ្ចខន្ធជាអនាគតបុគ្គលនោះឯងមានមុខតម្រង់ទៅរកគោលដៅនៃព្រះនិព្វានម្យ៉ាងទៀតបុគ្គលណាមិនរសេមរសាមដោយរូបដោយចក្ខុដោយសោតៈដោយសំឡេងដោយឃានៈដោយក្លិនជាដើមនោះបុគ្គលនោះឯងរមែងមិនប្រព្រឹត្តទៅក្នុងអបាយភូមិឡើយរមែងប្រព្រឹត្តទៅនៅព្រះនិព្វានជាអារម្មណ៍ភិក្ខុទាំងឡាយបានស្ដាប់នៃប៉ុណ្ណឹងញាតិញោមបានស្ដាប់នៃនឹងអំពីសំណាក់ព្រះដ៏មានវិភាកអត់ដឹងអត់យល់ន័យថាតើមិនអាឡោះអាឡ័យក្នុងបញ្ចខន្ធជាអតីតយ៉ាងម៉េចកុំទន្ទឹងរង់ចាំនៅបញ្ចខន្ធជាអនាគតយ៉ាងណាហើយបុគ្គលដែលជាអ្នកមានចិត្តរសេមរសាមនឹងយ៉ាងម៉េចស្ដាប់មិនយល់ចេញអំពីសំណាក់ព្រះដ៏មានវិភាកព្រះអង្គសម្ដែងប៉ុណ្ណឹងវិញភិក្ខុសង្ឃទាំងឡាយថាយើងស្ដាប់នៅពាក្យពេចន៍របស់ព្រះអង្គមិនយល់តើយើងទៅសួរអ្នកណាទៀតអញ្ចឹងភិក្ខុទាំងឡាយប្រាប់ថាក្រៅអំពីព្រះមហាកច្ឆាយនៈគ្មានភិក្ខុសង្ឃអង្គណាប្រកែកដូចលោកឡើយព្រោះព្រះសាស្តាជាអង្គម្ចាស់នៃយើងព្រះអង្គបានប្រកាសតែងតាំងព្រះមហាកច្ឆាយនៈនេះជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងពូកែពង្រីកសេចក្តីឲ្យពុះស្ដាដែលស្ដាប់អំពីព្រះដ៏មានវិភាកសង្ខេបពង្រីកសេចក្តីពុះស្ដាស្រស់ស្រួលគ្នាប្រកបដោយសេចក្តីជ្រះថ្លាចូលទៅរកសំណាក់ព្រះមហាកច្ឆាយនៈទៅដល់ព្រះមហាកច្ឆាយនៈថ្វាយបង្គំរាក់ទាក់ដោយសេចក្តីរីករាយរវាងគ្នានឹងគ្នាសូមបញ្ជាក់ប្រាប់ញាតិញោមភិក្ខុសង្ឃជួបគ្នាមានអិរិយាបថធ្វើតែ2គត់ទី1សាក់សួរសន្តានារឿងធររឿងហេតុរឿងបច្ច័យទី2បើអត់មានរឿងអីគឺមិនខ្ចីមាត់ញោមអើយ
ដឹងតម្លាប់លោកផងណាញោមណាមានតែ2ទេប្រសងនិងប្រសងជួបគ្នាការងារធ្វើមានតែ2ទី1គឺសាក់សួរគ្នារឿងធររឿងអាសាក់សួរគ្នារឿងព្រមចារ្យៈធរដែលលោកម្ចាស់ប្រព្រឹត្តយ៉ាងណាវិន័យយ៉ាងម៉េចធរយ៉ាងម៉េចទី2បើអត់មានរឿងអីមិនខ្ចីមាត់និងប្រសងជួបជុំគ្នាណាញាតិញោមតែប្រសងជួបជុំគ្នាថាមិនត្រូវអាចនិយាយដើមលោកណាញាតិញោមណាណាញោមណាលោកជួបគ្នាមិនខ្ចីនិយាយដើមប្រសងមានតែ2ទេគឺសន្តានាធរនិងនៅស្ងៀមតែប្រសងជួបគ្នាហេងសោយណាញាតិញោមហេងសោយຕົកចិត្តមិនបានទេប្រសងហេងសោយអាចនិយាយដើមប្រសងតែប្រសងអត់ទេណាញាតិញោមណាការងារមានតែ2ទេព្រះអង្គសម្ដែងមកអញ្ចឹងថ្វាយបង្គំព្រះមហាកច្ឆាយនៈហើយពិតធិរៈដីកាព្រះមហាកច្ឆាយនៈថាបបិតលោកម្ចាស់ដល់ចម្រើនណាស្ដាប់ពាក្យពេចន៍របស់ព្រះសាស្តាជាអង្គម្ចាស់មិនយល់សោះនៃក៏សង្ខេបនៃក៏ខ្លីមិនយល់អត្ថន័យមិនដឹងខ្លឹមសារយ៉ាងណាយ៉ាងណាឥឡូវវាចាស់អំពីលោកម្ចាស់មួយគ្មានណាចេះពង្រីកសេចក្តីធម៌ហ្នឹងទេតើបានខ្ញុំមកគិតព្រះមហាកច្ឆាយនៈលោកមានព្រះធិរៈដីកាទៅកាន់ភិក្ខុទាំងឡាយថាមនាលអវសោទាំងឡាយអបមាប្រៀបបីដូចជាអ្នកស្វែងរកក្លឹមឈើស្វែងរកក្លឹមនៃដើមឈើស្វែងរកក្លឹមនៃគល់ឈើបានជួបដើមឈើដែលមានក្លឹមហើយរំលើងគល់នៃដើមឈើនោះឃើញក្លឹមឈើហើយតែមិនប្រាថ្នាបែតីយកក្លឹមឈើនោះបែជាមកយកស្លឹកមកយកមែកទៅវិញចាំបាននេះថាពិខោទាំងឡាយជួបព្រះហើយជាក្លឹមនៃធរហើយបែជាអ្នកទាំងឡាយស្ដាប់មិនយល់ស្ដាប់មិនដឹងបែជាមកយកអ្នកមិនមែនក្លឹមធរដូចជារូបរបស់ព្រះមហាកច្ឆាយនៈហ្នឹងជាដើមយល់ដែរញាតិញោមញោមយល់យល់អីជាកណាឲ្យរួចមាត់សិនទៅណាអាចទៅមុខទៀតយល់យល់ណាស់ល្អច្បាស់លាស់ចឹងមើលសនុកទៅមុខទៀតណាញាតិញោមណាពេលហ្នឹងលោកបជាក់ថាបបិទ្ធលោកម្ចាស់អវសោមហាកច្ឆាយនៈដល់ចម្រើនព្រោះសាប្រមចារីនៅក្នុងពុទ្ធសាសនាមណ្ឌលនេះក្រៅអំពីលោកម្ចាស់គ្មានអង្គណាប្រកែកទេព្រោះព្រះអង្គបានទទួលការកោតសរសើរអំពីព្រះសម្មាសម្ពុទ្ធថាព្រះអង្គជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងអ្នកពង្រីកសេចក្តីតើបានលោកថាឥឡូវនេះបើរីករាយអវសោគ្រប់ព្រះអង្គជ្រះថ្លានឹងស្ដាប់ទៅហើយចូលប្រងស្ដាប់ទៅចុះលោកនឹងពង្រីកសេចក្តីក្នុងន័យនោះលោកបញ្ជាក់ក្នុងមជ្ឈមនិកាយឧបរិបាណាសិកៈថាបកលដែលមិនអឡោះអឡៃនៅបញ្ចក្ខន្ធជាអតីតព្រះមហាកច្ឆាយនៈលោកមានព្រះធិរៈដីកាថាបកលឯណាមិនអឡោះអឡៃនៅបញ្ចក្ខន្ធជាអតីតនោះតើដូចម្ដេចមនាលភិក្ខុទាំងឡាយបញ្ចក្ខន្ធដែលជាអតីតមានរូបខន្ធវេទនាខន្ធសញ្ញាខន្ធសង្ខារខន្ធឬវិញ្ញាណខន្ធមិនឲ្យស្ដាយអំពីអតីតៈទេបុគ្គលណានៅអឡោះអឡ័យពីអតីតៈបុគ្គលនោះនៅពិបាកចិត្តជាពិសេសរូបសំឡេងក្លិនរសសម្ផស្សផលតាតៈនិងធម្មារម្មណ៍នឹងអាស្រ័យជាមួយនឹងគ្នាភ្នែកត្រចៀកច្រមុះអណ្ដាតកាយនិងចិត្ត
កាលណាលោកទាំងឡាយសត្វលោកទាំងឡាយនៅតែអឡោះអឡៃនៅបញ្ចក្ខន្ធជាអតីតសត្វលោកនោះធ្វើឲ្យអារម្មណ៍ចិត្តមិនស្ងប់ហេតុអីញាតិញោមធរហ្នឹងញោមហេតុអីណាតដឹងតែគុណបដឹងមុនលោកឯងមកទេសធ្វើអីទេសទៅចាំមកស្ដាប់ហ្នឹងមែនទេញាតិញោមណាហ្នឹងឯងអញ្ចឹងចាំស្ដាប់ចុះណាញាតិញោមណាបានន័យថាបុគ្គលឯណាដែលនៅអឡោះអឡៃបញ្ចក្ខន្ធជាអតីតដូចជារូបបស់ញាតិញោមបើញោមនឹកឃើញកាលពីនៅក្មេងមកឥឡូវវិញញោមស្ដាយខ្លួនណាមែនទេញាតិញោមណាញោមស្ដាយខ្លួនណាមិនគួរណាសោះណាញាតិញោមណាឯងកាលនៅពីក្មេងអីក៏ស្អាតម្លេះយករូបថតកាលពីក្មេងមកគុំនឹងអាយុ70នេះដូចយ៉ាប់ត្មងណាញាតិញោមហើយកាលណាគិតរឿងបញ្ចខន្ធក៏អតីតដែលកន្លងផុតទៅធ្វើឲ្យចិត្តប្របាក់ហើយអ្វីក៏ដោយដែលកន្លងផុតទៅភ្នែកនិងរូបចក្ខុនេះប៉ះប្រទះជាមួយនឹងរូបពេលណាប៉ះប្រទះនឹងរូបធ្លាប់ដឹងទៅរូបនឹងល្អរូបនឹងមិនល្អរូបនឹងអាក្រក់ចុះកាលមុនដែលរូបយើងពេញចិត្តទាំងញោមប្រុសទាំងញោមស្រីបើញោមប្រុសបែបមិនសូវអីទេខាងញោមស្រីទេបានប្របាក់ចិត្តខ្លាំងណាស់ញោមស្រីណោះណាស់ញោមស្រីជាទីស្នេហាណោះតែមកជំនានេះបើញញុំទៅឃើញសត្វតែថ្មីពីរក៏មានថ្មីមួយក៏មានឃើញទេញាតិញោមណែច្រើនណាស់ហើយលោកយាយមានតែពីរណាលោកយាយណាតែយាយស្ងាត់បិញមិញនោះមានពីរញោមមើលមើលហ្នឹងហើយហើយញោមខាងនោះក៏ពីរដែរដូចខ្លោងទ្វារណាស់ញោមណោះមានអីស្អាតមួយបែបរបស់គាត់ដែរតែប៉ុន្តែបើយើងឆ្លោះកញ្ចក់ហើយយើងវិភាគកាលតែយើងនៅអាយុ18អាយុ20អាយុ30ខុសគ្នាទេញាតិញោមម៉េចអត់លឺមាត់ហ្នឹងព្រោះតែដូចគ្នាបើដូចគ្នាតមាក់ហ្នឹងស្មានតែតាយោញោមមកកាលហ្នឹងងាយទេញាតិញោមដោយសារកាលណាយើងគិតបញ្ចក្ខន្ធអំពីអតីតញោមប្របាក់ចិត្តភ្លាមកាលណាប្របាក់ចិត្តចិត្តរបស់ញោមនៅតែមិនស្ងប់នឹកឃើញស្ដាយនឹកឃើញសោកស្ដាយរូបដែលធ្លាប់តែល្អរូបដែលធ្លាប់តែអស្ចារ្យរូបដែលធ្លាប់តែវិសេសវិសាលអស្ចារ្យនោះបែរជាបាត់ភាពអស្ចារ្យបាត់ភាពល្អបាត់ភាពប្រសើរនៅសល់តែភាពត្រុតត្រោមក្រំគ្រានិងវិនិច្ឆ័យទៅវិញតើលោកពេលញោមគិតវិភាគរឿងហ្នឹងរូបប្រទះជាមួយនឹងចក្ខុចក្ខុប្រទះជាមួយនឹងរូបតើបានធ្វើឲ្យញាតិញោមគិតមើលតើអោណោះបើសិនជានៅតែអាឡ័យអាឡោះអាឡ័យពីអតីតទៀតចិត្តយើងនៅតែរសេមរសាមមួយទៀតត្រជាប៉ះប្រទះជាមួយនឹងសំឡេងក្លិនប៉ះប្រទះជាមួយនឹងច្រមុះកាយប៉ះប្រទះជាមួយនឹងធាតក្តៅធាតត្រជាធាតរឹងធាតស្ងួតនិងចិត្តប៉ះប្រទះជាមួយនឹងធម្មិរម្យធ្វើឲ្យយើងនឹងឯងធ្វើចិត្តមិនស្ងប់នៅចិត្តរសេមរសាមទាំងញោមក្តីទាំងអាត្មាក្តីបើសិនរបស់ដែលបាត់ទៅហើយយើងនៅស្ដាយមែនទេញាតិញោមនឹកដងណាស្ដាយពេលហ្នឹងនឹកថ្មណាស្ដាយពេលថ្មហ្នឹងដោយសារអីមកអំពីរបស់ដែលបាត់អញ្ចឹងឯងបានចាស់ចាស់គាត់ផ្ដាំថាកុំស្ដាយរបស់ដែលបាត់ហើយកុំទន្ទឹងចាំផ្លូវរបស់ដែលមិនទាន់មកដល់ស្ដាយរបស់ដែលបាត់ស្ដាយបានត្រឹមតែមួយស្ដាយអញ្ចឹងបានមនុស្សយើងអត់យល់ទេញាតិញោមកូនធ្វើខុសហើយបានវាយក្រោយវាយបានអីគេញោមមកវិញញាតិញោមញោមបានតែកូនឈឺបានតែញោមពិបាកចិត្តទៅទីហ่าតែកូនធ្វើឲ្យបែកចានមួយ
បែកខ្ទេចលន់សុប្រាវមកដល់អត់សួរហេតុផតតោគ្នាមកកភ្លៀងលន់សុក្ដាំងបានតែមកកភ្លៀងហ្នឹងសួរវាយហើយចានមកគុំគ្នាវិញណាញោមអត់ទេហ្នឹងឯងពេលខ្លះយើងនឹកឃើញដល់មកកំហឹងដែលយើងស្ដាយរបស់ដែលបែកធ្វើអំពើមិនល្អចិត្តវាអត់ស្ងប់តែយើងគោវិភាគអ្វីដែលវិនិច្ឆ័យទៅក្នុងកាលអតីតទោះញោមសង្ឃឹមញោមស្ដាយយ៉ាងណាក៏មិនមានប្រយោជន៍ដែរតែបើយើងគិតអំពីអតីតកាលដែលកន្លងផុតទៅតើណោះចុះអាត្មាឯងបានប្រព្រឹត្តមកក្នុងជាតិនេះបានជាអ្នកលំបាកវេទនាម្ដងឈឺម្ដងជាពេលខ្លះមានទ្រព្យសម្បត្តិពេលខ្លះគ្មានទ្រព្យសម្បត្តិតើកាលពីមុនហ្នឹងអាត្មាឯងធ្វើអីបើសិនតែយើងគិតដល់រឿងហ្នឹងដឹងថាប្រហែលជាកាលមុនអាត្មាឯងកម្មវាអាក្រក់ពេកតើយើងគិតទៅរឿងកម្មអាក្រក់ពេកមកអំពីបច្ចុប្បន្នជាតិចិត្តលែងរសេមសាមតម្រង់ទៅរត់តែអំពើល្អប្រាជ្ញាប្រាថ្នាដោយខ្លួនឯងតើគឺតាំងចិត្តប្រព្រឹត្តនៅបុតស្វ័យរកនៅសេចក្តីសុខបន្តទៅមុខទៀតកុំឲ្យវាលំបាកអញ្ចឹងឃើញអត់អាឡោះអាឡៃទេញាតិញោមញោមលឺដល់ក្នុងកាលដែលមិនអាឡោះអាឡៃក្នុងបញ្ចក្ខន្ធជាអតីតដោយជារូបសម្លេងខ្លាននៅរស់សម្ផស្សនឹងចក្ខុនឹងភ្នែកតិចច្រមុះអណ្ដាតកាយចិត្តនឹងហើយនឹងបញ្ចក្ខន្ធដែលកន្លងផុតទៅព្រោះបញ្ចកប្រែមកតែ5ខន្ធៈប្រែមកថាកំណកកជាប់ញាតិញោមកគ្រប់គ្រប់ជាតិកដែលមិនអាចនឹងកណនីបានយើងគិតមើលរូបរបស់យើងមកដល់ពេលហ្នឹងមិនដឹងថាប្រមាណលៀនប្រមាណកោតប្រមាណជាតិមកហើយទេបានមកមុខអញ្ចឹងណាញាតិញោមណាហើយសូមបញ្ជាក់ប្រាប់ញោមមុខហ្នឹងគឺដូររហូតញាតិញោមមិនចាំបាច់និយាយអំពីអតីតទេពេលបច្ចុប្បន្នដូរមុខរហូតមិនចាំបាច់ទៅកែទេដូរឲ្យជានិច្ចណាញាតិញោមណាយើងឥឡូវនេះចង់កែដល់បន្តក្តោងច្រមុះជាលបកភ្នែកដាក់អញ្ចើមដាក់ស្បែកយ៉ាងម៉េចយ៉ាងណាឲ្យវាអាប់ដេតទៅតាមហ្នឹងហីសើអាប់ដេតទៀតណាញាតិញោមឲ្យវាប្រព្រឹត្តទៅតាមហ្នឹងប្លែកប្លែកតែមិនបាច់ទេញាតិញោមមិនបាច់ប្រើទេវាគង់តែប្លែកខ្លួនឯងទេជឿទេញាតិញោមមិនបាច់ចាំទៅកែគង់តែប្លែកទេមកថ្ងៃនៅជាមួយគ្នាអត់ដឹងប្លែកទេតែបើមិនជឿសាក់បែកគ្នាមកទឹកតែចាំជួបគ្នាម្ដងវារៀងប្លែកតិចណាញាតិញោមប្លែកទេតានិយាយទៅម៉ាស់សាយណាស្អាតណាស់ណោះមកអាទិត្យនឹងសោះអត់ម៉ាស់សាទេញោមខ្លះធាត់ញោមខ្លះស្គមញោមខ្លះប្របាក់ចិត្តទៅមុខជួមទៅខ្លះចាស់ជាងមុនទៅខ្លះអាយុតិចមុខចាស់ខ្លះអាយុច្រើនមុខក្មេងទៅចឹងទៅវាខុសគ្នាចឹងទៅយ៉ាងណាមិញមនុស្សយើងប្រែសភាពពិតគ្រប់គ្រប់គ្នាអ្វីដែលពិតមានតែសច្ចៈធម៌ទេដែលពិតណាស់ញាតិញោមណាមួយទៀតលោកសួរថាចុះមិនអោយទន្ទឹងរងចាំនៅបញ្ចក្ខន្ធដែលជាអនាគតនោះយ៉ាងម៉េចព្រះមហាកច្ឆាយនៈលោកបញ្ជាក់ថាបញ្ចក្ខន្ធដែលជាអនាគតមិនអោយទន្ទឹងរងចាំព្រោះអ្វីការទន្ទឹងរងចាំនៅខន្ធទាំងឡាយមិនប្រកបទេម្ដងចង់បានអញ្ចេះម្ដងចង់បានអញ្ចោះចិត្តញោមរាល់ថ្ងៃនៅស្ដាប់ធម៌គ្រប់គ្នានៅពេលហ្នឹងមិនដឹងអនាគតហ្នឹងគិតយ៉ាងម៉េចទេញាតិញោមពេលខ្លះចង់ឲ្យកូនទៅមានទៅពេលខ្លះចង់ឲ្យកូននឹងវារស់ស៊ីមានបានទៅពេលខ្លះចង់ឲ្យខ្លួនឯងនឹងទៅជាអញ្ចេះទៅគ្រាន់តែមកគិតតែវាអត់ដូចការគិតមែនទេញាតិញោមញោមហើយញោមនៅក្នុងរោងឯក្រោមដឹងមិនទៅសុខសប្បាយទេញោមហី
អេបានខ្យល់លិះលិះល្អញាតិញោមណាណាហើយអ្នកនៅຫາថ្ងៃក្តៅនៅតែក្តៅទៀតទៅហ្នឹងហើយយើងអកុសលច្រើនជាងគាត់ទេញាតិញោមកុំបន្ទោសគ្នាពេលខ្លះមកពីគេអកុសលវិបាកឲ្យផលបានចាប់កន្លែងចំកន្លែងក្តៅមុនគេអញ្ចឹងណាញាតិញោមណាណែអ្នកខ្លះបានកន្លែងល្អមកពីកុសលកាលនោះការស្ដាប់ធម៌ឧបនិស្ស័យកាលមុនមានកុសលច្រើនជាងរកកន្លែងស្រួលជាងណាញាតិញោមរឿងហ្នឹងអត់មានខឹងនរណាបានទេណាញាតិញោមណាណាស់ញោមនិយាយណោះហ្នឹងហើយអញ្ចឹងក្នុងការមិនទន្ទឹងរង់ចាំនៅបញ្ចខន្ធនេះអនាគតព្រោះអីទន្ទឹងរង់ចាំវាអត់ដូចចិត្តរូបម្ដងទៅអញ្ចេះរូបម្ដងទៅអញ្ចឹងខ្លះកំពុងតែរកទទួលទានបានអើយបានញាតិញោមមួយខែ 3-4,000 មួយខែ 3-40,000 មួយខែ 10-20,000 ខ្លះឡើងដុល្លាររាប់រយដុល្លារចៃដនរកបានបានឈឺមួយផ្លែតហ្នឹងញាតិញោមចូលពេទ្យមួយផ្លែតហ្នឹងញាតិញោមឈឺហើយញាតិញោមឈឺមិនឈឺហ្នឹងពងតែសុកសុកពេទ្យមួយផ្លែតហ្នឹងឯងអ្វីទៅដែលថាប្រកាសក្រុងការគិតសប្តាហ៍នេះអាត្មាជឿញោមគិតគិតអញ្ចេះបានប្រាក់ខែមកបានលុយមកគិតតែណែអាប៉ុណ្ណេះទុកចិញ្ចឹមកាពះពីរអ្នកប្តីប្រពន្ធណោះអាប៉ុណ្ណេះចិញ្ចឹមកូនណោះប៉ុណ្ណេះទៀតទុកសម្រាប់ទិញបន្លែបន្លកហូបចុកអីហោះសល់ប៉ុណ្ណេះទៀតសម្រាប់ចងការគេហោះប៉ុណ្ណេះទៀតសម្រាប់បងចងការរត់ហោះប៉ុណ្ណេះទៀតសម្រាប់ទៅធ្វើនេះធ្វើនោះមែនទេញាតិញោមណោះមែនមែនញោមមែនលោកប៉ាឡោហ្នឹងដើរស៊ើបតាមផ្ទះទេឧទាហរណ៍ទេណាញាតិញោមណាហ្នឹងហើយបែកគិតអញ្ចឹងប៉ុន្តែអាត្មាជឿដល់ច្រើនអត់មានតែណែលុយប៉ុណ្ណេះទុកពេលអញងាប់អត់មានតែគិតអញ្ចឹងមែនទេញាតិញោមរាល់ថ្ងៃហ្នឹងគិតតែប៉ុណ្ណេះទុកកទួកជ្រូកណែប៉ុណ្ណេះទុកកាពះខ្លួនឯងណែប៉ុណ្ណេះកូនមកទៅរៀនណែប៉ុណ្ណេះទុកកៃលោគេមកទាចុងការហ៎ប៉ុណ្ណេះទុកកៃលោឲ្យគេខ្ចីថែមទៀតណែញាតិញោមណាចាប់ប៉ណ្ណេះទិញគោថែមទៀតអត់ជ្រូកថែមទៀតហើយទិញដីថែមទៀតប៉ណ្ណេះប៉ណ្ណេះចាអសល់ប៉ណ្ណេះហ្នឹងអត់មានទុកប៉ណ្ណេះទុកឯងងាប់អត់មានមែនទេញាតិញោមមែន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 អ្នកជុំមែនទាំងអស់មិនខ្សោយមែនមែនទាំងអស់មែនទេញាតិញោមមកអំពីយើងអត់ដែលគិតរឿងហ្នឹងហើយយើងអត់ដឹងអញ្ចឹងហើយបានលោកថាកុំទន្ទឹងចាំពេលអនាគតតើតែក្នុងពេលបច្ចុប្បន្នហ្នឹងត្រេះរិះហើយអតីតវាអស់ទៅនៅសល់បច្ចុប្បន្នអនាគតមិនទាន់សល់អីខ្លះឥឡូវអនាគតអត់ទាន់មិនទាន់ទេប៉ុន្តែអនាគតទាន់យើងដឹងអនាគតគឺខ្ញុំស្លាប់មែនទេញាតិញោមប្រកបតែមុខមុខគត់អនាគតគឺខ្ញុំស្លាប់រឿងអនាគតយ៉ាងណាយ៉ាងណាខ្ញុំមិនដឹងប៉ុន្តែខ្ញុំជាក់ច្បាស់ថាអនាគតគឺខ្ញុំស្លាប់បើមិនកប់គឺដុតបើមិនដុតគឺកប់តែប៉ុណ្្នឹងញាតិញោមគ្មានរឿងអីក្រៅពីហ្នឹងដែរណាណាញាតិញោមណាព្រោះយើងស្រុកខ្មែរយើងមានអ្នកណាស្លាប់យកបោះចោលកដាខ្នងមែនទេទីបំផុតហ្នឹងបើមិនកប់ដុតហ្នឹងហើយដល់តែចប់ហើយបើមិនដុតទេក៏កប់ទៀតទេញាតិញោមមានតែពីរហ្នឹងទេយើងដឹងខ្លួនឯងហើយតាអញ្ចឹងក្នុងកាលអនាគតគឺមិនអោយអ្នកឃើញអ្វីទន្ទឹងចាំហើយខ្លួនឯងចេះតែចាំមើលធ្វើឲ្យចិត្តយើងអត់ស្ងប់ប្រព្រឹត្តទៅយ៉ាងណាប្រព្រឹត្តឲ្យចិត្តយើងឯងស្ងប់ក្នុងពេលបច្ចុប្បន្នព្រះមហាកច្ឆាយនៈនឹងលោកប្រព្រឹត្តអញ្ចឹងឯងសំដែងមកនៅក្នុងនៃនឹងសង្ខេបអំពីព្រះដំណានុភាពយកមកបន្លាយពុស្ដាមានការសំដែងនៃការឧបមារបស់ព្រះមហាកច្ឆាយនៈនឹងច្រើនញាតិញោមនៅក្នុងគម្ពីរនឹងបានបញ្ជាក់មកច្រើនរហូតនិយាយអំពីថារសេមរសាមនឹងយ៉ាងម៉េចដោយសារធម៌ពីរគឺរូបហើយនឹងចក្ខុ
វាអាស្រ័យគ្នាទាំងពីរហ្នឹងសំឡេងប៉ះនឹងតិចច្រមុះប៉ះជាមួយនឹងក្លិនហើយរសប៉ះជាមួយនឹងអណ្ដាតការប៉ះពាល់ដោយកាយក្តៅតិចហ្នឹងផលតាប្រះហ្នឹងចិត្តដែលប៉ះជាមួយនឹងធម្មារម្មណ៍ហ្នឹងតើបានធ្វើឲ្យចិត្តហ្នឹងវារសេមរសាមឥឡូវនេះញាតិញោមពុទ្ធបរិស័ទតើចិត្តរបស់យើងនឹងស្ងប់ហើយនៅញាតិញោមញោមដឹងស្ងប់អត់ទេដីគុណកណាដូចមិនច្បាស់ដែរណាញាតិញោមណានឹងឲ្យស្ងប់តែពេលហ្នឹងសិនទៅល្អហើយមែនទេញាតិញោមណាបាទនេះគ្រាន់តែប្រាប់ឲ្យដឹងគ្រប់គ្នាណាញាតិញោមព្រះមហាកច្ឆាយនៈពេលដែលភិក្ខុទាំងឡាយស្ដាប់បានហើយញាតិញោមអើយអបបិទ្ធលោកម្ចាស់កច្ឆាយនៈដល់ចម្ដើមប្រសើរណាស់ពរោះណាស់ផ្អែមណាស់ល្អណាស់នៅនៃហ្នឹងបានស្ដាប់ហើយទៅថ្វាយបង្គំព្រះដ៏មានវិភាកព្រះអង្គឯនោះក៏បានដឹងទៅភិក្ខុទាំងឡាយទូលទៅហើយព្រះអង្គកោតសរសើរព្រះមហាកច្ឆាយនៈគឺជាបណ្ឌិតពូកែទូស្ដាអធិប្បាយក្នុងន័យដែលខ្លីឲ្យទៅជាវែងបាននៅក្នុងកម្ពីខត្តកនិកាយនៃអបទានត្រង់មហាវគ្គត្រង់វិន័យ3ដកព្រះអង្គសម្ដែងរឿងព្រះមហាកច្ឆាយនៈបន្តទៀតប៉ុន្តែវាវែងឆ្ងាយណាញាតិញោមណាគ្រាន់តែលើកឡើងក្នុងន័យនោះកាលដែលព្រះដ៏មានវិភាកព្រះអង្គទ្រង់គង់នៅក្នុងប្រាសាទមេគីរៈមេតាក្នុងវត្តពពារាមពពារាមនឹងជាអារាមរបស់លោកយាយវិសាខាដឹងដល់ញាតិញោមយោចុះវត្តចេតពនអារាមរបស់អ្នកណាញាតិញោមអត់ដឹងដឹងតែលោចាមួយហើយមើលញោមណាថាម៉េចទៀតមើលញោមណាថាម៉េចទៀតញោមវត្តចេតពនវត្តណាគេតែញោមវត្តណាវត្តទៅទេអោចប់ទៅមែនទេមែនទេវត្តណាវត្តពុទ្ធហ៎ឯវត្តណាវត្តពុទ្ធវត្តណាថាបណ្ឌិកសិទ្ធិសាងខ្វាយណាញាតិញោមឯវត្តពពារាមហ្នឹងគឺវត្តរបស់នាងវិសាខាវត្តវេលវ័នវត្តរបស់ព្រះបាទពំវិសាឃើញទេញាតិញោមអញ្ចឹងក្នុងនោះព្រះអង្គគង់នៅនឹងប្រាសាទនាអារាមរបស់នាងវិសាខាហ្នឹងភិក្ខុសង្ឃទាំងឡាយរៀបចំអាសនៈសម្រាប់ព្រះមហាកច្ឆាយនៈពេលដែលព្រះមហាកច្ឆាយនៈនិមន្តមកអំពីអវន្តីជនបទកាណោសកទេវរាជនិងទេវតាជាបរិស័ទមកច្រើនញាតិញោមបំណងរបស់សកទេវរាជនិងទេវតាមកនឹងណាញាតិញោមគឺមកថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយមកថ្វាយបង្គំព្រះមហាកច្ឆាយនៈព្រោះព្រះមហាកច្ឆាយនៈនេះស្អាតណាស់ញាតិញោមមុខមាត់រូបរាងប្រហាក់ប្រហែលនឹងព្រះមើលមកផ្លែតច្រឡំព្រះបើមើលមិនប្រកបទេចាំមិនច្បាស់ទេថាព្រះប៉ុន្តែមិនមែនព្រះទេញាតិញោមគឺព្រះមហាកច្ឆាយនៈមានអ្នកខ្លះប្រំប្រោះស្រឡាញ់លោកដោយប្រពន្ធអញ្ចឹងញាតិញោមគិតលោកពេលលោកមិនមុនបានអាបាតប្រុសប្រុសហ្នឹងគិតទៅអោណោះបើសិនជាប្រពន្ធឯងមុខមាត់ដូចលោកហ្នឹងស្អាតអញ្ចឹងមិនដឹងអស្ចារ្យយ៉ាងណាគ្រាន់តែថាភ្លាមទៅស្រីផ្លែតញាតិញោមយោអីចុកចុកម៉េចស្ដាយយោញាតិញោមមកបាទហ្នឹងហើយអញ្ចឹងគ្រាន់តែនឹកឃើញភ្លាមទៅស្រីផ្លែតហ្នឹងញាតិញោមមកក្នុងន័យដែលលើកឡើងបច្ចាអំបាញ់មិញថាក្នុងគណៈពេលដែលសកទេវរាជនិងទេវបរិស័ទទាំងឡាយនិមន្តមក
យាងមកកាន់ក្នុងទីអារាមវត្តរបស់លោកយាយវិសាខាហ្នឹងនៅមានអាសនៈមួយដែលព្រះមហាកច្ឆាយនៈលោកនិមន្តមកសម្រាប់អាសនៈនោះភិក្ខុសង្ឃរៀបថ្វាយរៀបប្រគេនព្រះមហាសកទេវរាជញាតិញោមសកទេវរាជស្ដេចនៃទេវតាហ្នឹងរៀបចំអាសនៈសម្រាប់ព្រះដ៏មានរភិកនិងភិក្ខុសង្ឃហើយនៅចាំមើលចុះឯណាទៅលោកម្ចាស់របស់ខ្ញុំនោះលោកម្ចាស់របស់ខ្ញុំមហាកច្ឆាយនៈក៏ក្រនិមន្តមកម្ល៉េះស្រាប់តែលោកនិមន្តមកគង់លើអាសនៈដ៏សមគួរគង់លើអាសនៈដ៏សមគួរហើយសកទេវរាជថ្វាយនៅផ្កាខ្វាក់ថ្វាយនៅគ្រឿងក្រអូបដល់ព្រះមហាកច្ឆាយនៈដោយសេចក្តីគោរពសេចក្តីជ្រះថ្លាចាប់កជើងលោកទាំងពីរញាតិញោមញោមអើយចាប់កជើងលោកទាំងពីរសបាច់កជើងនឹងដោយយកចិត្តទុកដាក់ដោយសេចក្តីស្រឡាញ់អញ្ចឹងដល់តែពេលលោកនិមន្តមកសកទេវរាជចាប់កជើងសបាច់កជើងដោយថ្នមយកចិត្តទុកដាក់ដោយសេចក្តីជ្រះថ្លាហើយសកទេវរាជរកកន្លែងឈរដល់សំគាល់សូមបញ្ជាក់ប្រាប់ញោមទេវតាទាំងអស់មកកាន់ឋានមនុស្សអត់ដែលអង្គុយទេញាតិញោមញោមសូមញោមចាំរឿងហ្នឹងសកទេវរាជក៏មិនខ្ចីអង្គុយដែរសំបីមកជួបព្រះក៏ដែរមកជួបទេវតាមកជួបព្រះអរហន្តអង្គណាក៏ដែរមិនខ្ចីអង្គុយដែរព្រោះអីគេអង្គុយគេខ្ពើមនុស្សវាស្អុយពេកមនុស្សញាតិញោមដឹងដល់ញាតិញោមឮដល់ញាតិញោមឮដល់ទេវតាអត់មានមកអង្គុយទេមកដល់ណាក៏ឈរដែរព្រោះមនុស្សនេះស្អុយបាញ់ទៅកាន់ឋានទេវតា100យោជញោមណាសុយណាស់ញោមអើយកុំបានទឹកអប់ទេរាល់ថ្ងៃនេះហើយអង់គ្លេសតិចតួចទេណាស់ញោមណានៅសៅក្រែមអីនឹងសប៊ូឯទេកុំបីមិនដឹងសុយយ៉ាងណាទេណាស់ញោមអញ្ចឹងបានទេវតាគេមិនខ្ចីអង្គុយនឹងគេខ្ពើមមនុស្សដឹងឯងញាតិញោមគេសោកចិត្តមកឈរណាស់ញោមភិក្ខុទាំងឡាយនឹងគេអន់ចិត្តភិក្ខុជាបថុជនថាសកៈទេវរាជញៀងមកអំពីទេវលោកនិងទេវតាទាំងឡាយគោរពតែព្រះមហាកច្ឆាយនៈម៉េចយើងនឹងមិនមែនលោកទេអីក៏ព្រះមហាកច្ឆាយនៈនឹងក៏អស្ចារ្យម្លេះបានគោរពបានស្រឡាញ់ម្លេះព្រះដ៏មានរភិកព្រះអង្គទ្រង់ស្ដាប់ឮទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយបុគ្គលឯណាជាអ្នកមានឥន្ទ្រីយ៍សង្រួមល្អហើយប្រៀបបីដូចជាសេះដែលសារថីពង្រាបវឹកហាត់ដោយល្អហើយមានឥន្ទ្រីយ៍សកុតសកុមល្អហើយរមែងជាទីស្រឡាញ់នៃទេវតានិងមនុស្សទាំងឡាយឥន្ទ្រីយ៍នោះណាញាតិញោមចក្រិនត្រីសោតិនត្រីខៀនន្ត្រីជីវហិនត្រីកាយយន្ត្រីមនន្ត្រីមានន្ត្រីសង្រួមល្អហើយរមែងបានជាទីស្រឡាញ់នៃទេវតាទាំងឡាយអញ្ចឹងការដែលសង្រួមន្ត្រីប្រសាររបស់ព្រះមហាកច្ឆាយនៈធ្វើឲ្យទេវតានឹងពេញចិត្តទៀតហើយយើងគ្រប់គ្នាសំបីមនុស្សដូចគ្នាក៏មិនពេញចិត្តគ្នាដែរញាតិញោមមែនទេញាតិញោមមនុស្សដូចគ្នាធ្លាប់ឆ្លោះគ្នាញោមណាមនុស្សយើងចេះឆ្លោះគ្នាយើងមិនចាំបាច់ថារឿងគោរឿងកបីរឿងជ្រូកចេះឆ្លោះគ្នាសំបីមនុស្សក៏ចេះឆ្លោះគ្នាណាញោមណាណាញោមណាមនុស្សចេះឆ្លោះគ្នាអត់ចេះតាហើយយើងគិតមើលទេវតាស្រឡាញ់ព្រះមហាកច្ឆាយនៈដោយលោកមានឥន្ទ្រីល្អសកុតសកុមល្អតែមនុស្សសុខចិត្តអត់មានឥន្ទ្រីល្អហើយចេះឆ្លោះគ្នាទៀតឆ្លោះមនុស្សអស់ចិត្តដែរទៅឆ្លោះជាមួយសត្វទៀតអ្នកខ្លះញាតិញោមជឿហ៎ជឿតាមមនុស្សខ្លះទៅឆ្លោះជាមួយសត្វទេញាតិញោមអើមានឆ្លោះជាមួយសត្វមានឆ្លោះជាមួយអីហ្នឹងហោហែខ្លះមិនឆ្លោះជាមួយជ្រូកឆ្លោះជាមួយគោហ្នឹងបើមិនអញ្ចឹងឆ្លោះជាមួយឆ្មាលួចត្រីអាំងអីអញ្ចឹងទៅនឹងខ្វាយអ្នកឆ្លោះជាមួយសត្វអញ្ចឹងមកអំពីឥន្ទ្រីមិនប្រសើរ
ក្នុងបញ្ហាកម្មរបស់ព្រះមហាកច្ឆាយនៈមានច្រើនទៅទៀតតែឥឡូវដល់ម៉ោងហើយញាតិញោមសុំទោសស្លេះសិនណាញាតិញោមណានឹងដំណើររឿងហ្នឹងប៉ណ្ណឹងចុះញាតិញោមណាគឺនិយាយអំពីប្រវត្តិរបស់ព្រះមហាកច្ឆាយនៈដែលលោកមានសេចក្តីអស្ចារ្យនឹងជាព្រះអរហន្តទទួលការតែងតាំងអំពីសំណាក់នៃព្រះដ៏មានឫទ្ធិព្រះអង្គទ្រង់ប្រណិមសមណគោដំក្នុងអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងស្ដាប់អំពីព្រះដ៏មានឫទ្ធិខ្លីតែពង្រីកសេចក្តីឲ្យទៅជាពឹសដាននឹងប៉ណ្ណឹងចាប់សូមអនុមោទនាឥឡូវនិមន្តមកដល់ទីនេះភូមិទួលព្រិចឃុំមហាឫស្សីស្រុកកងវិស័យខេត្តកំពង់ស្ពឺគឺបន្តក្នុងប្រវត្តិព្រះអរហន្តទី24ព្រះនាមថាព្រះមហាកច្ឆាយនៈញាតិញោមដែលជាអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងចេះសំដែងធម៌សង្ខេបរបស់ព្រះសាស្តាឲ្យទៅជាធម៌ពុស្តាបានក្នុងប្រវត្តិរបស់លោកបានសំដែងបញ្ជាក់បន្តក្នុងប្រវត្តិរបស់លោកដែលនៃសេចក្តីក្នុងកម្ពីដែលលោកសំដែងអំពីរឿងប្រវត្តិរបស់ព្រះមហាកច្ឆាយនៈព្រះមហាកច្ឆាយនៈនេះមានប្រាជ្ញាច្រើនណាស់ញាតិញោមបើស្ដាប់ពីព្រះបានដោយខ្លីតែអាចពន្យល់អត្តន័យនឹងបានវែងបានពុស្ដាបាននឹងព្រះមហាកច្ឆាយនៈប្រកែកអញ្ចឹងមានរូបរាងស្អាតញាតិញោមសម្បល់លោកដូចមាសអញ្ចឹងមិនថាតែស្រីស្រីទេសម្បល់លោកសម្លឹងឃើញលោកសំបីតែប្រុសក៏ស្រឡាញ់លោកដែរញាតិញោមមានសោរិយៈមនុស្សម្នាក់កូនបស់សទ្ធីធ្វើដំណើរដោយរត់ឃើញព្រះមហាកច្ឆាយនៈកំពុងតែនិមន្តបណ្ឌបាតគ្រាន់តែគិតទេគ្រាន់តែឃើញលោកភ្លាមគិតថាអស់ណោះបើសិនជាប្រពន្ធខ្ញុំមានសម្បុរស្អាតរូបរាងមុខមាត់ដូចសមណៈនេះមិនដឹងអស្ចារ្យយ៉ាងណាដឹងតែខ្ញុំស្រឡាញ់ប្រពន្ធយ៉ាងណាគ្រាន់តែគិតប៉ុណ្ណឹងខ្លាចដូចជាស្រីមួយផ្លែតញាតិញោមស្រីមួយផ្លែតហ្នឹងណាញាតិញោមកាន់គ្រាន់តែគិតប៉ុណ្ណឹងឃើញលោកស្អាតប៉ុណ្ណឹងគិតប៉ុណ្ណឹងស្រីមួយផ្លែតទៅតម្រាំបានត្រឡប់មកប្រុសវិញបានកូនទៀតញាតិញោមមានប្តីមានអីទៀតហើយបានសុំកម្មាទោសព្រះមហាកច្ឆាយនៈទៅត្រឡប់ភេទមកជាប្រុសវិញបាទក្រោយមកហ្នឹងបានចូលបួសប៉ុន្តែរឿងហ្នឹងនៅខាងមុខទៀតអាលើកបញ្ជាក់ដោយខ្លីប៉ុណ្ណឹងគឺអស្ចារ្យណាស់ញាតិញោមហើយព្រះមហាសាវកមួយមួយសន្សំបារមីគឺច្រើនមួយអសង្ខ័យនិង100,000កាប់ច្រើនណាស់ញាតិញោមតម្រាំបានជាព្រះមហាសាវកក្នុងប្រវត្តិរបស់លោកកាលដែលលោកគង់នៅនឹងអវន្តីជនបទគឺក្នុងប្រវត្តិនោះឯងលោកបជាប្រារព្ធចំពោះសោណៈភិក្ខុសោណៈភិក្ខុហ្នឹងដែលមានសម្ដែងក្នុងខុទ្ទកនិកាយឧទាននៃគម្ពីរមហាវគ្គវិន័យបៃដកញាតិញោមព្រះអង្គសម្ដែងក្នុងរឿងហ្នឹងគឺនិយាយអំពីសោណៈភិក្ខុដែលជាសិស្សរបស់ព្រះមហាកច្ឆាយនៈនៅឯអវន្តីជនបទគឺកាលដែលសាងភ្នោះតម្រាំនឹងបានបួសជាភិក្ខុចំនួន3ឆ្នាំញាតិញោមតម្រាំបានជាភិក្ខុបានសាងប្រភ្នោះបួសជាភិក្ខុហើយក៏សុំលាព្រះមហាកច្ឆាយនៈដែលជាឧបជានឹងថាខ្ញុំកណា
ទៅថ្វាយបង្គំគាល់ព្រះដ៏មានពភៈនៅឯក្រុងសាវត្ថីព្រះមហាកច្ឆាយនៈលោកមានធរៈដីកាថាបើសិនជាភិក្ខុទៅថ្វាយបង្គំព្រះដ៏មានពភៈផ្ដាំផ្ញើសួរសុខទុក្ខផងនឹងសុំការបញ្ញត្តិវិន័យរបស់ព្រះដ៏មានពភៈដោយខមួយចំនួនដែលព្រះអង្គបានបញ្ញត្តិហើយនឹងសុំឲ្យព្រះអង្គអនុញ្ញាតក្នុងន័យនៃខព្រះវិន័យមួយចំនួននឹងដែលមានក្នុងខត្តកានិកាយឧទានណាញាតិញោមណាឧទាននៃគម្ពីរមហាវគ្គវិន័យបៃដកក្នុងគម្ពីរមហាវគ្គវិន័យបៃដកនឹងការសនំពក្នុងនោះមាន5ខដែលព្រះមហាកច្ឆាយនៈនឹងស្នើសុំតាមសោណៈចំពោះព្រះដ៏មានពភៈខទី1សូមឲ្យព្រះអង្គអនុញ្ញាតឧបសម្បទាដល់ភិក្ខុសង្ឃទាំងឡាយឲ្យមានសង្កណៈក្រោម10អង្គបានអញ្ចឹងព្រះដ៏មានពភៈជាអង្គម្ចាស់ក៏ព្រះអង្គទ្រង់អនុញ្ញាតថាមនាលភិក្ខុទាំងឡាយភិក្ខុទាំងឡាយអាចបំពេញឧបសម្បទាមានសង្កណៈចាប់ពី5អង្គឡើងទៅបានឬយ៉ាងតិច5អង្គនេះជាការសុំទី1របស់ព្រះមហាកច្ឆាយនៈប្រការទី2សូមអនុញ្ញាតព្រោះអីក្នុងដែនអវន្តីជនបទនេះព្រះអង្គគឺមានភ្លៀងច្រើនដីស្អិតច្រើនដីល្អិលប្រពេចប្របាច់ច្រើនអញ្ចឹងត្រូវការឲ្យភិក្ខុសង្ឃទាំងឡាយពាក់ត្រណត់ជើងក៏ផ្ដាំតាមសោណៈសោណៈនឹងក៏ទទួលព្រះអង្គអនុញ្ញាតមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យភិក្ខុសង្ឃទាំងឡាយពាក់ត្រណត់ជើងចំនួន4ជាន់4ជាន់បានតែមិនមែនជាន់វែងវែងទេញាតិញោម4ជាន់ក្នុងថ្នាក់ឧទាហរណ៍តែបើក្នុងនោះមានបញ្ហាកម្មណាមួយទឹកនឹងមិនអាចដីស្អិតមិនអាចដើរបានប្រើមួយជាន់ក៏បាន2ជាន់ក៏បាន4ជាន់ក៏បានតែបើទៅ5ជាន់បានអត់កើតណាញាតិញោមតិចលេងកែងចោតអីប្រគេនលោកសុំទោសហើយដែលឃើញលោកពាក់ស្បែកជើងកែងចោតហ្នឹងដែលឃើញលោកពាក់ស្បែកជើងកែងចោតហ៎សាក់ពាក់លើមកបងគេសើចពេញភូមិឡើយតើអញ្ចឹងគណៈពេលណាប្រើមួយជាន់ក៏បាន2ជាន់ក៏បាន3ជាន់ក៏បាន4ជាន់ក៏បានតែមិនឲ្យលើសពី5ជាន់នឹងក្នុងការស្នើសុំរបស់ព្រះមហាកច្ឆាយនៈព្រះអង្គអនុញ្ញាតក្នុងខទី3គឺសុំឲ្យព្រះភិក្ខុសង្ឃព្រោះក្នុងដែនអវន្តីជនបទនេះអ្នកស្រុកទាំងឡាយគេចូលចិត្តស្អាតគឺគេចូលចិត្តងូតទឹកជានិច្ចកាលអញ្ចឹងសុំឲ្យព្រះអង្គអនុញ្ញាតឲ្យភិក្ខុសង្ឃទាំងឡាយស្រង់ទឹកជានិច្ចកាលអញ្ចឹងបានន័យថាកាលមុនភិក្ខុមិនសូវបានស្រង់ទឹកទេណាញាតិញោមតើនៅបែបមួយថ្ងៃឬ2ថ្ងៃឯងបានស្រង់ម្ដងមិនដឹងបានព្រះមហាកច្ឆាយនៈលោកសុំអញ្ចឹងសុំឲ្យលោកស្រង់ទឹកឲ្យញឹកព្រោះស្រុកគេនេះគេចូលចិត្តរឿងស្អាតអវន្តីជនបទហ្នឹងចូលចិត្តរឿងស្អាតរឿងស្រង់ទឹកជាញឹកជាញាប់ងូតទឹកញឹកញាប់អញ្ចឹងសុំឲ្យព្រះអង្គអនុញ្ញាតព្រះអង្គក៏អនុញ្ញាតឲ្យភិក្ខុសង្ឃងូតទឹកស្រង់ទឹកហ្នឹងជាញឹកញាប់អញ្ចឹងខណៈពេលណាក្រៅស្រង់ទឹកបានតែមានអ្នកជ្រុលវិន័យមួយចំនួនកាន់គ្រូសន្ធិដ្ឋទៅលែងស្រង់ទឹកឲ្យញាតិញោមដឹងអីមិនត្រត្រងវិន័យជ្រុលពេកទៅសំបីស្បង់ជីវរលែងគក់ទឹកទៀតឲ្យសិតតណ្ដើកឡើងមកអាចឡើងអាចដើកតើ
តោះតែពេលវិន័យមែនតែនតើណាញាតិញោមខ្លាំងជាងព្រះលែងស្រង់ទឹកលែងគក់ស្បង់ជីវរដល់លែងស្រង់ទឹកលែងគក់ស្បង់ជីវរទៅជារឿងគ្រូមកកាន់អីណាអីពេញទឹកពេញដីខុសពីព្រះផងបញ្ញត្តិនឹងគេហៅថាមនុស្សចេះជាងព្រះណាញោមណាណាញោមណាហើយកុំខឹងវិន័យទេសមកអញ្ចឹងណាញាតិញោមតើក្នុងខទី4ព្រះអង្គស្នើសុំប្រើស្បែកកំរាលកំរាលខាងក្រោមដែលត្រូវទ្រាប់ណាស់ញាតិញោមព្រះមហាកច្ឆាយនៈនឹងព្រោះនៅស្រុកនេះគេប្រើកំរាលដែលក្រាលដោយស្បែកពពែស្បែកខ្លាដោយរោមសត្វដោយអីគ្រប់ប្រភេទអញ្ចឹងសូមឲ្យព្រះអង្គអនុញ្ញាតក្នុងកំរាលដែលក្រាលគង់ផងជាប្រភេទនិស័យតនៈព្រះអង្គក៏ទ្រង់អនុញ្ញាតតាមការស្នើសុំរបស់ព្រះមហាកច្ឆាយនៈក្នុងខទី5គឺចៃវរៈដែលកើតមានច្រើនកើតមាននៅក្នុងក្រៅអវាសអញ្ចឹងភិក្ខុសង្ឃអង្គណាកាន់នៅចៃវរៈភិក្ខុសង្ឃអង្គនោះត្រូវនិស្សគិយៈបាចិត្តិយៈអញ្ចឹងព្រះមហាកច្ឆាយនៈស្នើសុំសូមឲ្យព្រះអង្គអនុញ្ញាតនៅព្រះវិន័យគឺសូមឲ្យព្រះអង្គអនុញ្ញាតបើសិនជាចៃវរមិនទាន់ដល់ដៃភិក្ខុសង្ឃទេនោះគ្មានអាបត្តិឡើយបើដល់ដៃហើយຕົកលឹះថ្ងៃកំណត់បានត្រូវនិស្សគិយៈបាចិត្តិយៈទាំងឡាយ5ខនេះសោណៈយកទៅទូលព្រះអង្គហើយព្រះអង្គក៏ទ្រង់អនុញ្ញាតមកវិញមានសេចក្តីនឹងហើយដែលជាការមួយបច្ចៈក្នុងប្រទេសមួយចំនួនកំពុងតែប្រើប្រាស់នៅវិន័យនឹងដោយស្នាដៃអស្ចារ្យរបស់ព្រះមហាកច្ឆាយនៈដែលជាព្រះអរហន្តហើយជាមហាសាវកមួយព្រះអង្គក្នុងចំណោមព្រះអង្គទាំង80ព្រះអង្គមានសម្ដែងក្នុងគម្ពីរអង្គុត្តរនិកាយទុកនិបាតដែលនិយាយអំពីកណ្ឌរាយនៈព្រាហ្មណ៍កណ្ឌរាយនៈព្រាហ្មណ៍នឹងជាមនុស្សដែលរឹងរូសដែរញាតិញោមមនុស្សរឹងរូសណាស់តែលើតំណែងថាព្រះមហាកច្ឆាយនៈនៅអវន្តីជនបទថាព្រះមហាកច្ឆាយនៈនឹងជាមនុស្សឆ្មើងណាស់ជាមនុស្សមិនសូវនិយាយរកចាស់ចាស់ឯងជាមនុស្សមិនចូលចិត្តចាស់ឯងហើយថាសាមណៈមហាកច្ឆាយនៈនឹងជាមនុស្សដែលមិនជាទីរីករាយនៃអ្នកផងទាំងឡាយចូលទៅជួបគាត់គិតថាកណ្ឌរាយនៈព្រាហ្មណ៍នឹងគាត់គិតថាបើសិនជាឮគេនិយាយ10ដងមិនស្មើនឹងទៅដល់ម្ដងទេកុំឮគេថាឲ្យចេះតែជឿគេទៅដល់កន្លែងវត្តលោកមែនទែនមកតើរឿងនឹងវាពិតមែនទេមកដល់ក្នុងអរញ្ញកតញាតិញោមកតរបស់លោកនៅក្នុងព្រៃហ្នឹងអវន្តីជនបទហ្នឹងមកដល់កន្លែងព្រះមហាកច្ឆាយនៈថ្វាយបង្គំលោកដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងរបស់លោកចំពោះព្រះមហាកច្ឆាយនៈថ្វាយបង្គំហើយអត់និយាយរកមែនញាតិញោមញោមអើយព្រះមហាកច្ឆាយនៈមិននិយាយរកណ្ឌរាយនៈព្រាហ្មណ៍ទេអត់និយាយរទេតើបានកណ្ឌសួរបពិតសាមណៈឬគេថា10ដងមិនស្មើនឹងបានមកជួបម្ដងសោះតាមពិតសាមណៈនេះជាមនុស្សប្រងើយនឹងចាស់មែនឃើញចាស់ដូចជាខ្ញុំហើយណាមិនខ្ចីសួរប្រមាថទៀតញោមឧទាហរណ៍បើញោមទៅថ្លែងគុំលោកមិននិយាយរកខឹងឯងខឹងទៀត
មិនខឹងទេណាគ្រាន់តែអន់ចិត្តញាតិញោមណាហ្នឹងរឿងខឹងខ្ញុំកណាមិនខ្ចីខឹងនាំដាច់សិលទេប៉ិនរឿងអន់ចិត្តដឹងអន់ណាលោកអីក៏រឹកអីក៏រឹកម្លេះមកតាំងពីវត្តថ្ងៃក្តៅផងយួរស្រាក់ហ្នឹងតម្រាំនឹងមកដល់ម៉ោង11ម៉ោងអីហើយសំតដីគុណអីនិយាយរាប់មួយម៉ាត់ញោមបានអីស្លោទៅញោមអត់សោះលោកឯងបានតែម្ដងហ្នឹងទេថ្ងៃក្រោយស្រាក់លែងរត់ទៅវត្តហ្នឹងឯងនឹងចិត្តញាតញោមមួយចំនួនអាចដែរណាញោមណាប៉ិនមិនទួលព្រិចទេមែនទេញាតញោមបែបទួលព្រុសមិនដឹងបាទប៉ុន្តែក្នុងការដែលលោកមិននិយាយតបកណ្ដរាជអ្នកព្រាមហ្នឹងដែលហេតុយ៉ាងម៉េចញាតញោមដឹងឯងតើបានព្រាមហ្នឹងឯងកណ្ដរាជអ្នកព្រាមហ្នឹងថាបបិទ្ធសាមណៈសាមណៈប្រកាន់ថាខ្ញុំនេះជាមនុស្សចាស់ឬបានសាមណៈមិននិយាយរកខ្ញុំឬសាមណៈទម្លាប់របស់សាមណៈហ្នឹងគឺចូលចិត្តតែនិយាយរកក្មេងៗទេឯខ្ញុំចាស់មិននិយាយរកទេអ្ហ៎ញោមដែលធ្លាប់មានមានះអញ្ចឹងចាំស្ដាប់ផងហ្នឹងដឹងហើយណាញោមណាព្រោះខ្លះគាត់ថាអញ្ចឹងមែនឯងចាស់មិនចង់រកទេមានញាតញោមខ្លះនិយាយចេះឯងក្រទៀតលោកនឹងមិនខ្ចីមើលមុខទៀតបើគេជំទាវមកថ្លែងគុំមកតើខ្នែបគេហើយមានអង្គខ្លះហ្នឹងក៏អញ្ចឹងទៀតឃើញខោមខោអាវអាវមកថ្លែងគុំមិនខ្ចីនិយាយរមែនញាតញោមតើឃើញអ្នកមានធំដំអើញោមញោមជើញមកយូរវិញញោមអីតាមផ្លូវសុខសบายអូម៉ែម្ដាយរបស់ញោមសុខសบายទេអីអូមិនចេះមករៀបរាប់អស់មកព្រឹកថ្ងៃត្រង់កាន់អែបអបគេញាតញោមខ្លាចគេមិនចូលកឋិននោះចានឹងមិនថាអីទេណាប៉ុន្តែមានប្រគំចាស់មួយចំនួនលោកអាចប្រព្រឹត្តអញ្ចឹងមែនប្រសាយើងមិនចាំបាច់អែបអបពេកទេនាំឲ្យអស់ចោះតម្លៃយើងឯងញាតញោមមែនទេព្រះសង្ឃត្រូវតែមានមុខ4គ្រប់ទិសញាតិញោមមានមុខ4គ្រប់ទិសគឺទៅជើងក៏មានមេត្តាករុណាមុទិតាឧបេក្ខាមកលិចក៏មានមេត្តាករុណាមុទិតាឧបេក្ខាទៅត្បូងក៏មានមេត្តាករុណាមុទិតាឧបេក្ខាទៅកើតក៏មានមេត្តាករុណាមុទិតាឧបេក្ខាអញ្ចឹងបរិស័ទស្រុកស្រែបរិស័ទស្រុកក្រុងបរិស័ទក្របរិស័ទមានក៏លំអោនចិត្តទៅដូចគ្នាអញ្ចឹងញាតិញោមតើលំអោនចិត្តទៅដូចគ្នាអញ្ចឹងមែនបនទះអ្នកតូចមិនទៅទេចាំបនទះអ្នកធំចាំទៅមិនមែនទេញាតិញោមសំដែងធោះអញ្ចឹងដែរមែនសំដែងធោះតើទះគេអ្នកមានទះអ្នកក្រមិនខ្ចីនឹងមុនមកមិនមែនទេប៉ុន្តែសូមឲ្យចិត្តព្រះសង្ឃនឹងលំអោនចិត្តទៅអញ្ចឹងដែរដោយព្រះមហាកច្ឆាយនៈព្រះមហាកច្ឆាយនៈមានមុខ4ទៅគ្រប់ទិសញាតិញោមទៅត្បូងក៏ធ4យ៉ាងហ្នឹងទៅលិចក៏ធ4យ៉ាងហ្នឹងអញ្ចឹងព្រះអង្គព្រះមហាកច្ឆាយនៈទ្រង់មានព្រះធរៈដីកាតបថាមនាលព្រាមអ្វីដែលអាត្មាមិនបានពោលមិនបានស្ដីនោះមិនមែនបានន័យថាអាត្មាប្រកាន់ព្រាមជាមនុស្សចាស់ទេតើព្រាមដឹងទេថាចាស់ហើយនឹងក្មេងនៅសារអ្វីបបិទ្ធសាមណៈខ្ញុំព្រះអង្គមិនដឹងទេចោះព្រាមចង់ដឹងទេបបិទ្ធសាមណៈខ្ញុំព្រះអង្គចង់ដឹងចោះញោមទួលព្រិចចង់ដឹងទេចង់ដឹងទេចង់ដឹងចង់ដឹងប្រមាណនេះចង់ដឹងទាំងអស់ណាញាតិញោមណាបាទមិញកណ្ដរាជអ្នកព្រាមគាត់ថាចង់ដឹងតើបានព្រះមហាកច្ឆាយនៈទ្រង់មាន
លោកមានព្រះធរណីកាថាមនាលព្រាមបុគ្គលដែលចាស់បុគ្គលដែលក្មេងបើបុគ្គលណានៅជាមួយនឹងកាមបុគ្គលណាស្រឡាញ់នឹងកាមបុគ្គលណាប្រព្រឹត្តនៅក្នុងកាមបុគ្គលណាវង្វេងនៅក្នុងកាមបុគ្គលនោះទោះមានអាយុ80ឬ100ក្តីបុគ្គលនោះមិនទាន់ចាស់ទេនៅក្មេងជានិច្ចញាតិញោមញោមអើយតិចឬក្មេងអញ្ចឹងបានចិត្តទៅតែបើបុគ្គលឯណាជាអ្នកមាននៅការប្រព្រឹត្តទៅដើម្បីរលាស់ខ្លួនចេញចាកកាមព្យាយាមដើម្បីកាត់នៅរាគៈតោសៈនិងមោហៈជាអ្នកខំសង្រួមរឿយរឿយជាអ្នកប្រព្រឹត្តនៅធម៌មិនប្រមាថបុគ្គលនោះទោះបីជាក្មេងក៏ជាមនុស្សចាស់ដែរតែនេះញាតិញោមស្រាប់បានទេរឿងហ្នឹងបុគ្គលនោះទោះបីជាក្មេងសក់នៅខ្មៅស្រិលសក់នៅល្អស្បែកនៅល្អវ័យនៅក្មេងតែគេជាអ្នកមានសេចក្តីរលឹករឿយរឿយជាអ្នកមានការប្រព្រឹត្តទៅដើម្បីចេញចាកកាមជាអ្នកមានការប្រព្រឹត្តទៅក្នុងការសង្រួមជាអ្នកមាននៅសេចក្តីមិនប្រមាថសពកាលជាអ្នកស្រឡាញ់នៅសេចក្តីល្អគ្រប់ពេលបុគ្គលនោះទោះបីជាក្មេងយ៉ាងណាក៏ដោយក៏ឈ្មោះថាជាអ្នកចាស់ដែរតែបុគ្គលឯណាជាមនុស្សដែលចាស់ហើយស្រឡាញ់នៅក្នុងកាមជាប់ចិត្តនៅក្នុងកាមពេញចិត្តនៅក្នុងកាមងប់ងល់ដេកលក់នៅក្នុងកាមបុគ្គលនោះទោះបីជាចាស់ក៏ថាជាមនុស្សក្មេងដែរកាមញាតិញោមកុំអាច្រឡំណាក៏ស្អាដាក់មកណាញាតិញោមកាមៈប្រែមកតែចំណង់ប្រែមកតែស្ទុះទៅរកចំណង់ឲ្យស្ទុះទៅរកនេះគឺសំដៅលើការស្ទុះទៅរកអ្វីក៏ដោយចង់បានអ្វីក៏ដោយចង់បានឲ្យងប់ក្នុងរបស់នោះចង់បានឲ្យភ្លេចរឿងបដិបត្តិដើម្បីកាត់នៅលោភៈតោសៈនិងមោហៈអត់ព្យាយាមដើម្បីសង្រួមចាក់នៅឥន្ទ្រីទាំងឡាយ6មានចក្ខិន្ទ្រីយ៉ាងសោតិន្ទ្រីយ៉ាងឃានន្ទ្រីយ៉ាងជាដើមមិនដើម្បីមានសេចក្តីមិនប្រមាថតែជាអ្នកប្រមាថសពកាលបុគ្គលនោះទោះបីជាចាស់យ៉ាងណាក៏ដោយក៏ឈ្មោះថាក្មេងដែរញោមចង់ឲ្យគេនិយាយតែញោមចាស់តែគេហៅញោមក្មេងហ្នឹងញ៉ែអ្នកមួយចំនួនបើគេហៅយាយខឹងគេហៅខ្ញុំយាយហ៎បើទំយ៉ាងណាស់នឹងទំប៉ែតនឹងខ្លះគេដាក់ឈ្មោះនៅក្នុងប្រូក្រាមប៉ុនដាក់អ្នកស្រីញញឹមអូញញឹមបដាឧបាសិកាឧបាសិកាអីទំហុកនឹងហើយបើគេហៅយាយអន់ចិត្តបើគេហៅអ៊ំរៀងក្រាន់តិចមិនសូវអន់ប្រមាណណាញោមហើយបើគេហៅមីងទៀតអូសបាយអើយសបាយហើយបើគេហៅអ្នកបងមិនទៅអ្នកបងអ្នកបងហុកជាងឯហ្នឹងអញ្ញឹមអើយអញ្ញឹមសង្ស័យតែគេថាឯងក្មេងឯងវិញបានគេហៅឯងអ្នកបងខ្លះគេដឹងឲ្យយើងចូលគេប្រឹងហៅបញ្ចូលទៅណាញោមតើហើយយើងអត់ដឹងថាខ្លួនឯងហ្នឹងជាមនុស្សយ៉ាងណាបុគ្គលណាដេកត្រាំបុគ្គលណាពេញចិត្តកុនឥឡូវអញ្ចឹងបុគ្គលណាដែលដេកត្រាំបុគ្គលណាដែលងប់ងល់ក្នុងនោះនោះគេហៅថាចាស់តែនៅក្មេងនៅឡើយទេដោយសារអីចិត្តនៅក្មេងចាស់តាចាស់ចង់បានប្រពន្ធក្មេងបណ្ដើគ្នាលេងដៃចកាន់ឈើច្រត់នោះណាញោមណាចាស់នេះចាស់មិនប្រកាសដៃកាន់ឈើច្រត់
ត្រឡប់ឡាំថនអញ្ចឹងឯងខ្ញុំហ្នឹងអាមាលើបត់ហ្នឹងតាំងពីក្មេងញាតខ្ញុំព្រោះបត់ហ្នឹងស្ដាប់មើលទៅចំចំណុចទាំងញាតខ្ញុំណាចឹងបើញាតញោមតាតាអីអាចស្ដាប់ឮបတ်ហ្នឹងគួរណាស់អាណិតញោមស្រីផងណាញោមណាហើយមិនមែនគេហៅថាមនុស្សចាស់ទេគេហៅថាមនុស្សដែលក្មេងដែលសាដេកត្រាំនៅជាមួយនឹងកាមពេញចិត្តនៅនឹងកាមហើយដោយថ្មាវជាអញ្ចឹងកាមមិនចំណងតែប្តីនឹងប្រពន្ធមួយទេកាមសំបីតែចង់បានគ្មានព្រំដែនអត់គិតទានអត់គិតសិលអត់គិតភាវនាអត់គិតអីទាំងអស់ក៏ឈ្មោះតែជាអ្នកចាស់តែនៅសល់ខ្លួនឯងក្មេងដែរចុះបើសិននេះគេសរសើរតែមនុស្សក្មេងតែចរិតចាស់ចរិតចាស់ចរិយាចាស់ធ្វើអីទៅគឺចាស់ចិត្តចាស់កំណត់ញោមគ្រប់គ្នានឹងអញ្ចឹងដែរមុននឹងឲ្យកូនទៅបរោះណាមួយនឹងសិតទៅវិភាអញ្ចឹងឯងញោមអីហើយញោមគេមកទៅដឹងកូនញោមមិនទៅកូនអ្នកនឹងរៀនដល់កម្រិតណាចប់បរិញ្ញាឲ្យអ៊ំមិនទៅធ្វើការអីធ្វើការនេះនោះចុះមិនទៅចរិតនឹងយ៉ាងម៉េចទៅគេប្រាប់មកតែល្អចេះល្អចេះអត់ទាន់ជឿទេនោះឲ្យអ្នកផ្ទះជិតខាងសើបសួរទៀតបើមិនអញ្ចឹងទៅធ្វើគិញសម្ងាត់ក្បែរក្បែរនឹងទៀតណាញោមណាចាំមើលកូននឹងឲ្យចរិតល្អអត់បើលឺតែកូននឹងដើរលេងតាបៀដើរតាផឹកស្រាពៀលាអាវ៉ាសែទេញោមបែបថាណូហើយណាញោមណាមែនទេញាតញោមតើតែបើគេថាអត់ទេអ៊ំអើយកូននឹងគេចាស់ចិត្តចាស់កំណត់ណាស់អ៊ំណាអឺឮតែប៉ុណ្្នឹងភ្លាមបែបរីករាយឯងញោមអីគេអាយុប្រមាណទៅ21 22ប៉ុណ្ណឹងចាស់ចិត្តចាស់កំណត់ទៅមកឮតែប៉ុណ្្នឹងញោមពេញចិត្តនឹងឲ្យបានដោយសារអីឲ្យតែឮតែចាស់ចិត្តចាស់កំណត់មកអំពីនៃនឹងដកជាប់អំពីធម៌ព្រះមកតាមនុស្សឯណាដែលនៅក្មេងប៉ុន្តែជាអ្នកប្រកបដោយសេចក្តីព្យាយាមរឿយរឿយជាអ្នកពេញចិត្តក្នុងការកាត់ផ្ដាច់នៅតោសៈលោភៈនិងមោហៈហើយជាអ្នកសង្រួមរវាងប្រយ័ត្នដោយប្រសើរនិងជាអ្នករស់នៅដោយសេចក្តីមិនប្រមាទឈ្មោះថាជាអ្នកចាស់ទាំងខ្លួនឯងនៅវ័យក្មេងមិនមែនបានន័យតែគេហៅចាស់ទៅខឹងគេទេញាតិញោមនៅសក់ខ្មៅនៅរូបរាងល្អតែគេហៅចាស់គឺមនុស្សដែលចាស់ប្រកបដោយគុណធម៌ណែនាំមិនប្រសើរណាញោមណាព្រមចាស់តាមវ័យគ្មានអវ័យគួរខ្លាចចាស់ចិត្តអង្អាចអំណាចគុណធម៌កុំចាស់តែវ័យចិត្តភ័យញាប់ញ័រចាស់គ្មានគុណធម៌ចាស់អស់តម្លៃញោមអើយកុំចាស់តែវ័យណាញោមណាតើចាស់នឹងឲ្យដល់ព្រមដោយធម៌ផងបើសិនជានៅតែវង្វេងទេគេហៅតែចាស់ដែរតែនៅក្មេងណាញោមដោយកណ្ដៈរីយៈអ្នកព្រាមអញ្ចឹងស្ដាប់ធម៌របស់ព្រះមហាកច្ឆាយអ្នកហើយញាតិញោមអើលោកម្ចាស់ហើយឮតែគេប្រាប់មកថាលោកម្ចាស់នឹងជាអ្នកឆ្មើងណាជាមួយចាស់មិនខ្ចីនិយាយសោះតាមពិតចាស់ដូចខ្ញុំកណានេះចាស់អញ្ចឹងមែនចាស់ទាំងមិនដឹងថាកាមនឹងយ៉ាងណានៅតែវង្វេងនៅតែងប់ងល់នៅតែលាយឡំជាមួយនឹងកាមតណ្ហាដតីដតីច្រើនជាអ្នកមិនព្រមចេញចាស់មិនព្រមស្វែងរកនៅទីដតីចាប់ពីពេលនេះតទៅលោកម្ចាស់លោកម្ចាស់គឺជាអ្នកដែលចាស់ឯខ្ញុំកណាគឺជាមនុស្សក្មេងវិញសូមថ្វាយបង្គំដល់យកនៅព្រះពុទ្ធជាសារណៈព្រះធម៌ជាសារណៈនិងព្រះសង្ឃជាសារណៈនិងយកលោកម្ចាស់ជាគ្រូរបស់ខ្ញុំព្រះអង្គផងសូមគាល់តែលោកម្ចាស់គឺជាអ្នកចាស់ខ្ញុំកណាគឺជាអ្នកក្មេងចាប់ពីថ្ងៃហ្នឹងតទៅ
តែព្យាយាមដើម្បីជំនះចិត្តអ្វីដែលខ្លួនឯងកំពុងតែចាស់គឺព្យាយាមទៅរកខ្លួនឯងនោះប្រព្រឹត្តនៅធម៌10ប្រការខ្ញុំអើយស្ដាប់បានអត់ញាតិញោមអញ្ចឹងយើងដឹងហើយណានៃសេចក្តីនៃព្រះធម៌ហ្នឹងដែលមានប្រកាសនៅក្នុងគម្ពីរអង្គុត្តរនិកាយទុគ្គនិបាតដែលព្រះអង្គទ្រង់សម្ដែងក្នុងនៃហ្នឹងជាមួយនឹងកណ្ឌៈរាយណៈព្រាមដែលព្រះមហាកច្ឆាយណៈបានបកស្រាយបានពន្យល់ព្រះមហាកច្ឆាយណៈពន្យល់បរិស័ទច្រើនណាស់ធម៌ដាដែលស្ដាប់ពីព្រះមកចេះពីព្រះមកលោកសម្ដែងព្រះធម៌ពន្យល់ប្រាប់ដល់បរិស័ទទាំងឡាយយល់ធម៌ហ្នឹងដឹងធម៌ហ្នឹងល្អប្រសើរសម្បត្តិជាព្រះអរិយបុគ្គលមួយដល់ប្រសើរសម័យព្រះជាមហាសាវកហើយជាសាវកដ៏ឆ្នើមជួយពង្រីកសាសនាក្នុងនគរឧជេនីត្រង់ចំណុចអវន្តីជនបទដែលព្រះមហាកច្ឆាយនៈលោកនិមន្តទៅគង់ក្នុងទីនោះសម្ពុតបោសាទទាំងអស់នឹងលំអោនចិត្តប្រព្រឹត្តទៅក្នុងធម៌ធ្វើខ្លួនឯងឲ្យជាមនុស្សដែលចាស់ចាស់ទាំងវ័យចាស់ទាំងគំនិតចាស់ទាំងចិត្តនិងចាស់ដោយគុណធម៌ផងសូមអនុមោទនីដល់មកហើយស្លេះរឿងនឹងសិនហើយចប់ហើយញាតិញោមណានឹងប៉ុណ្ណឹងចុះសូមអនុមោទនីស្វាបានសម្ដែងក្នុងមហាសាវកអង្គទី24តែលើសម្ដែងតរឿងនឹងបន្តិចចុះញាតិញោមណាចាំស្ដាប់រឿងនឹងបន្តិចព្រះមហាកច្ឆាយនៈរូបរាងស្អាតថ្ងៃមួយមានសេដ្ឋីបុត្រម្នាក់ឈ្មោះថាសោរិយៈសោដាក់សោរស្អេយោជឹងយោសោរិយៈសេដ្ឋីបុត្រជិះលើយានតូចមួយជាមួយសំឡាញ់និងអ្នកហែហោមទៅជាបរិវារទៅកំពង់ទឹកដើម្បីងូតទឹកគេកូនសេដ្ឋីសំបីទៅងូតទឹកក៏មានគ្នាដែរណាញាតិញោមគេអ្នកមានណានៅនឹងសោរិយៈនគរក្នុងកាលនោះព្រះមហាកច្ឆាយនៈលោកនិមន្តចូលបណ្ឌបាតក្នុងក្រុងសោរិយៈនឹងក្នុងនគរនឹងស្រាប់តែលោកនិមន្តទៅមុននឹងដល់ក្រុងលោកត្រូវឈប់ឃ្លុំជីវរសាថ្មីព្រោះអីជីវរនិមន្តឆ្ងាយវារៀងធ្លាក់វារៀងអយិអយៈអញ្ចឹងទៅឈប់ឃ្លុំសាថ្មីកំពុងតែឃ្លុំជីវររៀងបញ្ចេញសាច់ហ្នឹងញាតិញោមធ្លាក់ស្បង់ជីវរមូជីវរដើម្បីឃ្លុំបញ្ចេញសាច់តិចហ្នឹងមកងាយឃើញសាច់លោកឯណាញាតិញោមតិចថាលេងចោះមែនទេញាតិញោមនៅលោកម្ចាស់មើលខ្ញុំណាមើលពួកម្ចាស់គ្រប់អង្គវិញញាតិញោមងាយឃើញសាច់ហ៎មែនដូចញោមស្រីស្រីខ្លះទេមែនទេហើយញោមក្រោយអត់មែនគេណាញោមអើយញោមញោមមិនឆ្លើយនៅតែមិនឆ្លើយញោមឆ្លើយនៅតែឆ្លើយມັນក៏ມັນចប់ទេអដល់ម៉ោងអើចប់ទៅវត្តវិញណាញោមណាកណាទៀតប្រសងអត់ងាយឃើញសាច់ទេនឹងសូមបញ្ជាក់ប្រាប់ញោមដោយត្រង់ឃើញតែប្រកែកដៃកជើងទេក្រាន់បើជាងញោមស្រីខ្លះមួយចំនួនបង្ហាញរហូតចង់អស់ហើយញាតិញោមគិតតែសពសពទៅចាញ់លោកដាច់ញាតិញោមណាណាចាញ់លោកដាច់ចាញ់ដាច់ហើយប្រះចាកនៅពាក្យខ្មែរធ្លាប់និយាយថាក្រិតនៅស្រីវិន័យនៅសង់ធ្លាប់ឮតែលោកក្រិតកុំទៅរកអស់ក្រិតដែរអើនឹងសុំទោសណាសុំទោសបងប្អូនស្រីស្រីប៉ិនត្រូវតែនិយាយឲ្យត្រង់ឲ្យសំណុកឲ្យញាតិញោមបានឮតាមវិទ្យុផងអស់ក្រិតដែរតែវិន័យនៅមាននៅប្រសងដល់ឡើយណាញាតិញោមតែក្រិតនៅស្រីអស់ហើយ
មិនថាអស់ដល់ 100% ទេ32ហ្នឹងយ៉ាងច្រើនណាស់សល់តែ4ទេអស់ហើយតើបើមិនចឹងអស់30នោះសល់តែ2ឯងក្រិតទាំង32ហ្នឹងតែឲ្យដឹងខ្លួនឯងក្រិត32ចុះដឹងអត់ញោមស្រីអើយដឹងក្រិត32អត់អត់ដល់ស្រឡះទឹកហើយបើស្រីខ្លួនឯងមិនដឹងខ្លួនឯងឲ្យតាណាប្រាប់ឥឡូវហ្នឹងអេព្រះអង្គមិនមែនស្រីផងព្រះអង្គប្រុសសុទ្ធទេបើសួរវិន័យព្រះអង្គដឹងលើណែញាតិញោមមានបរាជិត4សង្ឃារិសេស13អនិយតៈ2និសិគីយៈបាយចិត្តយៈ30សទ្ធិកបាយចិត្តយៈ92បដិទេសនីយៈ4សួរដឹងមិនទាំងអស់ក៏អាចយល់ដែរចុះញោមមកលើសួរក្រិតញាតិញោម32នឹងអីខ្លះឥឡូវលើកតែមួយមកស្មែចង់ដឹងមួយញោមញោមស្រីដឹងឯដេកូនអើយបើដឹងមុនលោកឯងមកទេធ្វើអីមែនទេប៉ិនមែនមុនលោកមកទេរឿងក្រិតឯណាប៉ុន្តែខ្ញុំយល់ពាក្យខ្មែរធ្លាប់ឮដែរអត់ចាស់ពាក្យហ្នឹងចាស់ក្រិតនោះស្រីវិន័យនោះសង់ធ្លាប់ឮឯដែរឮឯមិននិយាយត្រង់មួយគ្នាមកកុំកក់នេះអ្នកតកែវគ្នាយើងឯណាមែនអ្នកបៃលិនឯណាក្រិតនោះស្រីវិន័យនោះសង់អត់ដែរឮឯអោស្រឡាក់ចេះទៅអញ្ចឹងសំញោមស្រីគ្រប់រូបក្រិតមាន32ក្រិតនៅស្រីញ៉ាត់ញោមក្រិតនឹងមាន32ក្រិតនៅនៅស្រីវិន័យថាត់នៅសង់សំបីដើរលន់សំពុតក៏ខុសក្រិតដែរញ៉ាត់ញោមតែអញ្ចឹងបានកណែសំបីតែសាយលន់ហោះខុសក្រិតស្រីបាត់គេញ៉ាត់ញោមច្រើនណាស់ថ្មមិនរាប់ទេទុកឲ្យញាតិញោមគិតខ្លួនឯងទៅព្រោះកន្លែងខ្លះមិនសូវមិនចង់រាប់ដែរប៉ុន្តែព្រះសង្ឃមិនងាយឃើញសាច់ទេណាញាតិញោមណាមិនងាយទេចឹងហើយបានសោរយៈលោកនិមន្តលើយានសោរយៈសិទ្ធិបុត្រហ្នឹងជិះលើយានដើម្បីទៅកំពង់ទឹកនោះទឹកស្រាប់តែព្រះមហាកច្ឆាយនៈដោះខ្លុំជីវរខ្លុំសាថ្មីដល់ខ្លុំសាថ្មីចេញសាច់ឡើយនេះញាតិញោមចេញសាច់នេះគ្រាន់តែឃើញសាច់លោកភ្លាមប្រុសដូចគ្នាណាញាតិញោមឃើញសាច់លោកភ្លាមគិតតែអោនណោះសាច់ប៉ុណ្ណឹងបើសិនជាប្រពន្ធខ្ញុំសាច់ដូចលោកអញ្ចឹងមិនដឹងស្រឡាញ់យ៉ាងណាគិតអញ្ចឹងញាតិញោមបើសិនជាប្រពន្ធរបស់ខ្ញុំសាច់ស្អាតដូចលោកអញ្ចឹងណាមិនដឹងខ្ញុំស្រឡាញ់យ៉ាងណាទេថាភ្លាមคลายទៅជាស្រីផ្លែតសោរយៈសិទ្ធិបុត្រនោះថាភ្លាមคลายជាស្រីផ្លែតព្រោះលោកជាព្រះអរហន្តក្នុងការថានេះគឺជាវាចាដែលផ្លេចកិត្តថាថាបរុសវាចាវាចាដែលមិនល្អហើយប្រកបដោយចិត្តគិតមិនល្អជាមួយនឹងព្រះមហាកច្ឆាយនៈអើយលោកស្អាតណាស់ណោះសាច់ល្អណាបើសិនជាប្រពន្ធខ្ញុំសាច់អញ្ចឹងដឹងថាស្រឡាញ់តើមកចង់យកលោកនឹងទៅធ្វើប្រពន្ធសាច់ស្អាតណាស់ស្អាតជាងប្រពន្ធខ្ញុំទៅទៀតខ្លាយទៅជាស្រីមួយផ្លែតើឃើញទេតើខ្លាយជាស្រីមើលខ្លួនឯងដឹងជាស្រីនឹកឃើញថានៅលើរទេះខ្មាស់គេមិត្តភក្តិទៅច្រើនជាមួយគ្នាអញ្ចឹងកិច្ចខ្លួនប្រឡំខ្លួនចុះទៅលើរទេះរត់បាត់ទៅរត់នឹងលែងមកចូលក្នុងនគរសោរយៈទៀតហើយចូលទៅនគរតកសិលាវិញ
ប៉ុន្តែធ្វើដំណើរទៅជាមួយនឹងអ្នកឈ្មោះរទេះ500រទេះឃើញគេបរទេះទៅជាដើរតាមក្រោយប៉ិនជាស្រីស្រីស្អាតណាញោមញោមអើយស្រីស្អាតណាមិនមែនស្រីកក្រិចទេដំបូងប្រុសប្រុសហ្នឹងមានប្រពន្ធហើយមានកូន2នាក់ទៀតតែពេលត្រឡប់មកជាស្រីវិញអត់មានប្តីញាតិញោមនៅកំងចែកកាលមុនប្រុសប្រុសប្រែខ្លួនមកផ្លែតមកជាស្រីហ្នឹងឯងស្រាប់តែរូបស្អាតដើរតាមពួកឈ្មោះរទេះគេឈប់រទេះក៏ឈប់ដែរគេបោះទៅបោះទៅដែរយូរអស់កម្លាំងដោះអញ្ជៀនសុំឲ្យខ្ញុំជិះទៅជាមួយលោកផងកាលណាខ្ញុំធ្វើដំណើរទៅជាមួយលោកខ្ញុំគ្មានអីជូនទេមានតែអញ្ជៀនមកវងនេះសុំជាថ្លៃឈ្នួលក្នុងការដឹកខ្ញុំធ្វើដំណើរទៅតកសិលាផងពួកឈ្មោះរទេះសម្លឹងឃើញនាងសាក់សួរសពគ្រប់ហើយអស់ថាអូនណារូបស្អាតម្លឹងម្លឹងបើសិនទៅដល់តកសិលាមានកូនសិទ្ធិម្នាក់កំពុងដើររកប្រពន្ធតំណងបែបត្រូវប៉ាន់ណាមិនត្រូវកសៀវទេណាត្រូវប៉ាន់ញាតិញោមខុសពីកសៀវមែនទេស្គាល់ប៉ាន់ទេហើយស្គាល់កំសៀវទេតែអញ្ចឹងបើត្រូវប៉ាន់ខ្លាំងយើងត្រូវកំសៀវណាញោមណាណែនិយាយអំពីមេតាបិតារបស់សោរយៈសិទ្ធិបុត្រមានដឹងតែកូនឯងប្រែភេទទៅជាស្រីឯណាអត់ដឹងទេអ្នកដែលជិះយានជាមួយអ្នកទៅជាមួយច្រើនគ្នាហ្នឹងចេះនាំគ្នាគិតតែចិត្តទៅណាបាត់ទៅណាជិះជាមួយគ្នាមកផ្លែតហ្នឹងអញ្ចឹងទៅណារកមិនឃើញខ្លះក៏គេដំណើរពីមាត់មួយទៅមាត់មួយរកអស់3ថ្ងៃរកមិនឃើញគិតថាសោរយៈហ្នឹងស្លាប់ហើយមេដាបិតាធ្វើបន់តកណានុពទានទៅឲ្យទៅតែគាត់អត់ស្លាប់ទេប្រែភេទជាស្រីលែងហ៊ាននៅស្រុកទៅដល់នគរតកសិលាពួកឈ្មោះរទេះនេះបាននាងនឹងទៅយកទៅជូនដល់សិទ្ធិបុត្រមើលលោកសិទ្ធិជួយមើលមើលអ្នកនាងស្អាតឬក៏មិនស្អាតល្អឬក៏មិនល្អសិទ្ធិបុត្រគេមើលទៅថាស្អាតល្អយើងស្រឡាញ់ចង់បាននាងជាប្រពន្ធព្រមតែញាតញោមយកនាងនឹងធ្វើជាប្រពន្ធបានហើយធ្លាប់តែប្រុសទៅស្រីមកផ្លែតណាញោមណាណាញោមណាមិនងាយដែរទេប៉ុន្តែខុសអរិយាប័ត្រធ្លាប់ប្រុសកាលពីនៅប្រុសធ្វើប្តីគេតើមនុស្សស្រីធ្វើប្រពន្ធគេខុសអរិយាប័ត្រធ្វើអីរៀនឆ្កងឆ្កងដូចប្រុសញាតញោមញាតញោមធ្លាប់ឮគេនិយាយគេនិយាយថាមនុស្សស្រីបើប្រាថ្នាទៅកើតជាមនុស្សប្រុសឆ្លងកាត់ខ្ទើយ500ជាតិធ្លាប់ឮទេតិចអត់ឮទេទៅធ្លាប់ឮអត់ពាក្យហ្នឹងជឿគេដែរហ៎ញាតញោមជឿគេដែរគេថាអញ្ចឹងចេះជឿដល់ញោមតាមពិតតែញោមគេថាហ្នឹងគេភូតញោមទេសុំញោមចាំទុកក្នុងចិត្តគេថានឹងគេភូតញោមទេដែលថាខ្ទើយ500ជាតិមិនមែនមកអំពីប្រាថ្នាទៅជាប្រុសប្រាថ្នាមកជាស្រីទេអ្នកដែលខ្ទើយដោយសារដាច់កាមេសមាទានសិលឲ្យដាច់កាមេហ្នឹងហើយខ្ទើយញាតញោមអញ្ចឹងរឿងដែលថាប្រាថ្នាជាស្រីឲ្យទៅប្រុសអត់ទេព្រះអនន្តយើងញាតញោមអនន្តយើងជាប់លឺអនន្តណាណាអនន្តយើងមែនអនន្តគេអនន្តយើងដែលបានបកស្រាយគម្ពីរព្រះសូត្រនិងព្រះពិធម្មក្នុងបឋមសង្គីយនីហ្នឹងអនន្តធ្លាប់កើតជាមនុស្សស្រីដែរក
កើតស្រីដែរតើប្រាថ្នាមកប្រុសបានមកប្រុសវិញអត់មានកាត់ខ្ទើយទេតែប្រលោកបានតែកើតជាស្រីអស់14ជាតិកើតស្រីក្រោយមកជាតិទី14ប្រាថ្នាជាប្រុសវិញអត់ខ្ទើយញាតិញោមមើលតែអ្នកណាគេនិយាយថាខ្ទើយប្រៅរជាតិដោយសារអ្នកនឹងទោះឲ្យដាច់កាមេមនុស្សអាសាឈួតអាសាជាជាមួយផ្លែឈួតមួយផ្លែញាតិញោមដឹងថាសាអីញោមដឹងថាសាអីមនុស្សឃើញតាមបនតាមឯងញាតិញោមចំណាំឃើញម្នាក់ទៅស្លៀកពាក់មិនសមរម្យនិយាយតែឯងធ្លាប់ឃើញញោមណានឹងពីជាតិមុនធ្វើឲ្យដាច់ត្រង់សុរាមេរយៈញាតិញោមណាដាច់សុរាសមាទានសុរាហើយទៅសែបសុរាឲ្យដាច់ទល់ហើយបានផលអាការដាច់សិលឡើងមកវិញស្មារតីអត់នៅនឹងខ្លួនឃើញទេញាតិញោមអញ្ចឹងដឹងខ្លួនឯងផងចង់ទៅអញ្ចឹងអត់ចង់អត់អញ្ចឹងអត់ចង់ទេមែនទេញាតិញោមបើអត់ចង់ទេកុំឲ្យដាច់តែដាច់ក្រែងលោដាច់សិលមួយណាបានផលមកមួយនោះក្រែងលោណាញាតិញោមសោរយៈបានស្វាមីហើយញាតិញោមលែងបានប្រពន្ធដូចមុនបានស្វាមីនៅជាមួយស្វាមីនគរតកសិលាបានកូន2នាក់ទៀតកាលនៅជាប្តីគេបាន2នាក់ដល់មកពីប្រពន្ធគេនេះបាន2នាក់ដែរកូន4នាក់ញាតិញោមណាកូនបាន4នាក់ប៉ុន្តែថ្ងៃមួយរស់នៅដោយភាពវិបដិសរីខ្លួនឯងធ្លាប់ជាប្រុសបែរមកជាស្រីសំឡាញ់ដែលទៅពីនគរសោរយៈទៅជួញនៅឯនគរតកសិលាឃើញសំឡាញ់ស្គាល់ផ្លែតតែសំឡាញ់មានតែស្គាល់អីកាលនៅប្រុសស្គាល់បើមកស្រីមិនស្គាល់អត់ស្គាល់អញ្ចឹងក្រោយតែឃើញភ្លាមស្គាល់ផ្លែតទៅសួរសាកសួរគ្នាទៅប្រាប់ដំណើរតំណងរឿងហ្នឹងបានដឹងថាអូនណាគិតទៅមិនគួរឲ្យជឿស្មានថាសំឡាញ់អីហ្នឹងស្លាប់បាត់ទៅហើយបែរជាមកជាមនុស្សស្រីក៏យករឿងហ្នឹងទៅប្រាប់ប្តីខ្លួនឯងទៀតប្តីហ្នឹងក៏ដឹងដំណើរតំណងរឿងហ្នឹងតើវាពិតអញ្ចឹងមែនក៏អត់មានខឹងមានសម័យដែរទៅបានសម្លាញ់ហ្នឹងជាដំណើររឿងប្រាប់ថាយើងដោយសារទោសមិនល្អជាមួយនឹងព្រះមហាកច្ឆាយនៈដោយភ្លេចគិតទោសដែលខ្លួនបានប្រព្រឹត្តហើយអញ្ចឹងឥឡូវនេះព្រះមហាកច្ឆាយនៈលោកនិមន្តដល់នគរតកសិលាហើយចូលនាងនិងស្វាមីនិងអ្នកផ្ទះទាំងឡាយរៀបចំបុណ្យកុសលធ្វើឡើងហើយបំពេញនៅទានដល់ប្រណិតជាមួយនឹងព្រះមហាកច្ឆាយនៈរៀបចំចាត់ចែងធ្វើទៅញាតិញោមរៀបចំចាត់ចែងធ្វើហើយវេលាដែលធ្វើហ្នឹងព្រះមហាកច្ឆាយនៈលោកនិមន្តគង់ជាអធិបតីហ្នឹងសូមកម្មាទោសលោកប្រាប់ដំណើរតំណងលោកទៅថាគិតអញ្ចេះកាលមុនមកបានខ្លាចជាមនុស្សស្រីគ្រាន់តែសូមកម្មាទោសឲ្យលោកអត់ទោសឲ្យប្រែជាមនុស្សស្រីទៅប្រុសវិញមកផ្លែតវិញទៅទៅជាសោរយៈសថៃបត់ដូចមុនញាតិញោមចុះគេតែម៉េចប្តីឲ្យប្រពន្ធញាតិញោមញោមអើយញោមអើយចុះប្តីគិតតែម៉េចបើប្រែជាស្រីមកប្រុសវិញបាត់ហើយប្រពន្ធនោះគិតតែម៉េចកាលមុនស្រីឥឡូវមកប្រុសវិញហើយណាញាតិញោមបើបាក់អញ្ចឹងអត់មានតែនៅខាងប្តីអត់មានតែនៅខាងប្រុសទេទៅបួសវិញញាតិញោមចោលអស់ហើយចោលប្រពន្ធចោលប្តីទៅបួសវិញខ្មាស់គេហើយខ្មាស់ខ្លួនឯងទៀតប៉ុន្តែព្រះមហាកច្ឆាយនៈនឹកឃើញរឿងហ្នឹងញាតិញោមអោណោមកអំពីរូបអាត្មាឯងនឹងវាស្អាតកាលណាទុករូបនឹងឲ្យនៅអញ្ចឹងទៀតមនុស្សទាំងឡាយពិតជាបាបច្រើនណាស់ដោយសារការគិតអាក្រក់នឹងហើយមនុស្សស្មានតែអត់គិតណាញាតិញោមត
ាំងញោមក្នុងរោងនោះស្មើអត់មានគិតលោកបន្តិចតើអាយុបានជឿខ្លះគិតតែលោកនឹងចេះខ្លះគិតតែលោកនឹងចោះទេសនានឹងអញ្ចឹងណាលោកទៅនិយាយចេះទៅវិញហាក់លោកទៅនិយាយចោះទៅវិញនឹងដឹងទេជាទោសរបស់ញាតិញោមឯងប៉ុន្តែព្រះមហាកច្ឆាយនៈលោកខ្លាចសត្វទាំងឡាយគិតខុសអញ្ចឹងហើយលោកជាព្រះអរហន្តសិលបរិសុទ្ធអញ្ចឹងខ្លាចគិតខុសអញ្ចឹងតើបានអធិដ្ឋានខ្លួនលោកឲ្យទៅជារូបអាក្រក់កតឿកតិលកតុញដើរប្របាក់មើលណាញាតិញោមអញ្ចឹងបានឃើញអាក្រក់មិនគួរឲ្យមើលតើសត្វទាំងឡាយលែងគិតបំណងល្អក្នុងរូបរបស់លោកអធិដ្ឋានរូបខ្លួនឯងទៅជារូបអាក្រក់ទៅញាតិញោមចាប់តាំងពីពេលហ្នឹងមកព្រះមហាកច្ឆាយនៈមានរូបអាក្រក់កតឿកតិលកតុញញាតិញោមរូបមិនសូវស្អាតរូបមិនល្អអធិដ្ឋានរូបខ្លួនឯងឲ្យទៅជារូបដែលមិនជាទីប្រាថ្នាមិនជាទីប៉ែតៃប៉ុន្តែក្នុងការដែលលោកមិនតន់អធិដ្ឋានខ្លួនលោកឲ្យទៅជារូបកតឿអញ្ចឹងឲ្យទៅជារូបមិនគួរនឹងប៉ែតៃអញ្ចឹងកាលនោះលោកគង់នៅអវន្តីជនបទមានពួកមាណពច្រើនគ្នាក្មេងក្មេងប្រុសប្រុសទៅកាច់មែកឈើទៅកាច់អស់នៅក្បែរកុដិលោកអរញ្ញៈកុដិនិយាយដើមដើមឌឺដងឲ្យលោកទៀតចឹងលោកនឹងចេះលោកតងោលចេះបួសហើយមិនគិតប្រឹងរស់ស៊ីអីដើមដើមលោកអញ្ចឹងឯងទៅបានលោកចេញមកអំពីកុដិនឹងលោកមានព្រះធិរៈដីកាធម្មនាលមាណពទាំងអស់គ្នាចូលអ្នកស្ដាប់អាត្មាសិនលែងនិយាយអ៊ូអរទៅស្ដាប់ទៅនឹងនៅក្នុងសង្យុត្តនិកាយសលាយតនៈវៈត្រង់លោហិចៈព្រាហ្មវៈញាតិញោមព្រះអង្គលោកសំដែងអញ្ចឹងក្នុងន័យហ្នឹងណាមនាលមាណពទាំងអស់គ្នាស្ដាប់អាត្មាសិនបុគ្គលឯណាត្រត្រង់នៅធរដែលព្រាហ្មមានហើយតាំងពីបុរាណធ្វើឲ្យល្អហើយឲ្យប្រសើរឲ្យបុគ្គលនោះរមែងជាអ្នកមានសិលប្រកបបកគលឯណាជាអ្នកដឹងខ្លួនឯងតម្កល់ចិត្តមកក្នុងសេចក្តីល្អបកគលនោះឯងរមែងតាំងនៅសេចក្តីប្រកាសជាក់លាក់នៅក្នុងសន្តានចិត្តព្រាមទាំងឡាយនៅលើโลกនេះកាលណារបស់ជាអតីតកន្លងផុតបាត់ទៅសល់នៅពេលបច្ចុប្បន្នព្រាមណាគិតនឹកឃើញនៅក្នុងបញ្ហានោះសម្បីឈានរបស់ព្រាមនោះក៏រមែងមានប្រកាសស្ដាប់រឿងនឹងអំពីសំណាក់ព្រះមហាកច្ឆាយនៈទៅយកឲ្យរឿងនឹងទៅទៅប្រាប់គ្រូរបស់គេមាណពទាំងអស់គ្នានឹងទៅប្រាប់គ្រូរបស់ក្មេងៗហ្នឹងឈ្មោះតលោហិចៈព្រាមទៅដល់រៀបរាប់ប្រាប់ទៅនោះសមណៈកច្ឆាយនៈហ្នឹងនិយាយដើមលោកគ្រូថាលោកគ្រូនឹងជាមនុស្សចេះជាមនុស្សចោះគ្រូស្ដាប់ឮផ្លែតខੰងព្រះមហាកច្ឆាយនៈភ្លាមហេតុអីក៏លោកនឹងយករឿងឯងទៅនិយាយអញ្ចឹងប្រងនឹងមកដល់មកវាយតបតម្ងប៉ុន្តែគិតថាជាបណ្ឌិតមួយមួយមិនមែនដោយប្រើកម្លាំងបាយទេគេក៏ជាបណ្ឌិតខ្លួនខ្ញុំនេះក៏ជាគ្រូបង្រៀនសាស្ត្រច្រើនអញ្ចឹងមិនគួរណាឡើយទៅដល់វាយដំឡើយសុខចិត្តទៅសួរតាមដំណើរពិតតើពាក្យសម្ដីនោះនិយាយដូចម្ដេចបានហ៊ានថាឲ្យយើងនេះជាមនុស្សចេះជាមនុស្សចោះតាមដែលកូនសិស្សប្រាប់ក្នុងគណៈកានោះលោហិចៈព្រាមនឹងបានធ្វើដំណើរមកកាន់កុដិរបស់ព្រះមហាកច្ឆាយនៈក្នុងអរញ្ញកុដិត្រង់អវន្តីជនបទពេលដែលមកដល់ហើយសន្ទនាគ្នាសាក់សួរគ្នារកទីអង្គុយដ៏សមគួរហើយថ្វាយបង្គំព្រះមហាកច្ឆាយនៈថា
បើពិតលោកម្ចាស់ដល់ចម្រើនពីព្រឹកមិញមានឃើញក្មេងៗមកក្រុមមកទីហ្នឹងទេព្រះមហាកច្ឆាយនៈមានធរៈដីកាថាមនាងព្រាមក្មេងៗឃើញមកហើយតាចុះក្មេងៗទាំងអស់នោះគេមានថាពាក្យសម្ដីអីមកលើលោកម្ចាស់ដែរថាពាក្យសម្ដីដូចជាថាអាត្មានឹងជាមនុស្សឥតមានសក់ជាមនុស្សត្រងោលថាអាត្មានឹងបួសឡើងដើម្បីកិច្ចពីការងារថាអាត្មានឹងជាមនុស្សមិនសមទាញយកនៅសម្បត្តិព្រំបានឡើយថាច្រើនចុះលោកម្ចាស់មានតបពាក្យសម្ដីអីទៅកាន់ក្មេងក្មេងអស់នោះទេមនាងព្រាមអាត្មាបានមានធរៈដីកាតបទៅក្មេងនោះខ្លះខ្លះដែរចុះពាក្យដែលលោកម្ចាស់ថាតបនោះប្រកបដោយពាក្យអ្វីខ្លះតើបានព្រះមហាកច្ឆាយនៈថាពាក្យដែលថ្វាតបនោះមានជាអាចគឺព្រាមឯណាទទួលយកនៅធរដ៏បុរាណដែលខ្លួនធ្លាប់មានហើយកាន់តែជាប់លាប់លោះហើយរលឹកនៅភាពបុរាណពីមុនមកនោះបើគាត់នោះរមែងស្ថិតនៅក្នុងសិលខ្លះជាដើមប៉ុណ្ណឹងស្ដាប់ឮឮភ្លៀងកត់ទៅអស់នោះតាមពិតទៅលោកម្ចាស់អត់មាននិយាយរឿងអាយអាក្រក់សោះនិយាយល្អអញ្ចឹងលោហិចក្រព្រាមនឹងសួរបន្តទៀតបើពិតលោកម្ចាស់ចោះការគ្រប់គ្រងទ្វាដោយល្អហ្នឹងយ៉ាងម៉េចការមិនគ្រប់គ្រងទ្វាដោយល្អហ្នឹងគួរនឹងធ្វើយ៉ាងម៉េចព្រះមហាកច្ឆាយនៈមានធរៈដីកាថាមនាងព្រាមធម្មតារូបដឹងដោយសារបានឃើញក្តីសំឡេងដឹងដោយសារការឮក្តីក្លិនដឹងដោយសារតែច្រមុះក្តីកាយដឹងដោយសារការប៉ះពាល់ក្តីធម្មារម្មណ៍ទាំងឡាយដឹងដោយសារចិត្តប៉ះទង្គិចគ្នាក្តីរបស់ទាំងអស់នោះបើសិនជាគ្រប់គ្រងដោយល្អប្រសើរហើយរមែងជាអ្នកសម្ដែងដោយចេតតោវិមុតឬបញ្ញាវិមុតឬចេតតោវិមុតតញ្ញាណទស្សនៈប៉ុន្តែបើមិនគ្រប់គ្រងល្អទេរូបសំឡេងខ្លាំងរស់សំផាស់ភ្នែកត្រជាចំហអណ្ដាតកាយចិត្តរមែងជាការប្រព្រឹត្តទៅដើម្បីមិនដឹងនៅអ្វីទាំងអស់ផ្ដល់នៅភាពការគ្រប់គ្រងនៃទ្វាទាំងឡាយមិនបានមនាព្រាមបកលឯណាគេគ្រប់គ្រងដោយល្អហើយគឺមានភ្នែកត្រជាច្រមុះអណ្ដាតកាយចិត្តរូបសំឡេងក្លិនរសសម្ផស្សផតពៈធម្មារម្មណ៍បកលណាគ្រប់គ្រងរូបជាមួយនឹងចក្ខុដោយប្រសើរឃើញកន្លែងល្អល្អធំក្លិនដល់ល្អប្រសើរស្ដាប់សំឡេងណាពីរោះពីរោះនាំឲ្យកើតសោមនស្សក្នុងចិត្តបកលនោះឯងប្រព្រឹត្តទៅដើម្បីគ្រប់គ្រងនៅក្នុងការគ្រប់គ្រងទ្វាដោយល្អដោយប្រសើរស្ដាប់ឮពីអស់ហ្នឹងញាតិញោមឮព្រះមហាកច្ឆាយនៈមានធរៈដីកាអញ្ចឹងជ្រះថ្លាថ្វាយបង្គំព្រះមហាកច្ឆាយនៈហើយតាំងចិត្តជ្រះថ្លាដោយសេចក្តីសោមនស្សរីករាយបបិទ្ធលោកម្ចាស់ចាប់ពីថ្ងៃហ្នឹងតទៅសូមលោកម្ចាស់ទទួលស្គាល់ខ្ញុំព្រះករុណាថាជាឧបាសកក្នុងព្រះពុទ្ធសាសនាផងឃើញទេដោយសារព្រះមហាកច្ឆាយនៈសំដែងសេចក្តីហ្នឹងឲ្យស្ដាប់តើបានជឿក្នុងសាសនាព្រះអង្គបើអត់មានធរទេតើលោហិច្ចៈព្រាមនឹងបានអីដឹងពីណាមកបំងមកនឹងបើសិនជាមហាកច្ឆាយនៈលោកមានតរៈនៃការមើងងាយលោហិច្ចៈនឹងមែនត្រូវលោហិច្ចៈនឹងមកវាយតបព្រះមហាកច្ឆាយនៈប៉ុន្តែ
ទន្ទឹមដែលមកនោះដោះស្រាយដោយល្អតាមប្រកបដោយធម៌សមនឹងពាក្យដែលអាត្មាលើកឡើងខាងដើមថាព្រះធម៌រះហើយបំភ្លឺលោកណាញាតិញោមណាព្រះធម៌ជាសោសែងរះឡើងចែងចាំងរស្មីបំភ្លឺលោកទាំង3ឲ្យយល់ផ្លូវឋានសុខខាននឹងបំភ្លឺលោកនឹងដូចជាលោហិចក្រព្រាមអញ្ចឹងនឹងក្នុងសង្យោតនិកាយសាលាយតនវៈត្រង់លោហិចក្រព្រាមវៈហ្នឹងព្រះអង្គសំដែងមកអញ្ចឹងបុគ្គលទាំងឡាយដែលងប់ងល់បុគ្គលទាំងឡាយដែលងងឹតឆឹងជាមួយនឹងអំពើមិនល្អមិនប្រសើរបានស្ដាប់ធម៌របស់ព្រះមហាកច្ឆាយនៈដែលលោកលើកឡើងសំដែងធម៌ព្រះដំណានុភិកត្រាស់សំដែងជាមួយនឹងលោហិចក្រព្រាមនឹងឯងបានស្ដាប់ហើយបានឮហើយបានយល់ហើយបកគោកាយថ្វាយខ្លួនចំពោះព្រះរតនត្រ័យរឿងព្រះមហាកច្ឆាយនៈមានបន្តទៅទៀតវែងណាស់សូមស្លេះប៉ុណ្ណេះសិនសូមអនុមោទនាខ្មែរសម្ដែងប្រវត្តិព្រះមហាសាវកបន្តគឺសម្ដែងដល់អង្គទី24ឥឡូវក្នុងប្រវត្តិមហាសាវកទី24ព្រះនាមថាព្រះមហាកច្ឆាយនៈចាំទាំងអស់គ្នាញោម7កុំមុខជូរដូច7នោះតើព្រះមហាកច្ឆាយនៈអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងស្ដាប់ធម៌ពីព្រះគ្លីបរិធធនឹងឲ្យបានវែងដែលនេះចេះចាំធម៌តិចអាចធ្វើឲ្យពុស្ដាបានព្រះអង្គសំដែងតាមបិបាកាថាព្រះមហាកច្ឆាយនៈអាចសំដែងឲ្យពុស្ដាបានប្រវត្តិរបស់លោកសម្ដែងបាន2-3ក្រែហើយញាតិញោមតែមិនទាន់ចប់ថ្ងៃនេះមកបញ្ចប់នៅទីនេះក្នុងការដែលព្រះអង្គព្រះមហាកច្ឆាយនៈបានអនុគ្រោះចំពោះសោរិយៈសេដ្ឋីបុត្រដែលឃើញរូបលោកភ្លាមគិតថាលោកនឹងរូបស្អាតបើសិនជាបានជាប្រពន្ធខ្ញុំអីរូបអញ្ចឹងអីល្អយ៉ាងណាទេក្រណែគិតអញ្ចឹងទៅស្រីមួយផ្លែតណាណាញាតិញោមក្រោយមកសុំប្រមាទោសព្រះមហាកច្ឆាយនៈហើយទៅជាប្រុសវិញក្នុងរឿងហ្នឹងដែលព្រះធិរៈអង្គហ្នឹងលោកពិចារណាថាអោនោះបើរូបអាត្មាឯងស្អាតអញ្ចឹងរូបល្អអញ្ចឹងសត្វលោកទាំងឡាយច្រើនតែប្រមាទសត្វខ្លះទៅជារឿងអំពើបាបជាមួយនឹងរូបអញ្ចឹងហើយខ្លះក៏គេអបប្រមាទអាត្មាឯងដូចជាព្រះសម្មាសម្ពុទ្ធរូបរាងប្រហែលនឹងព្រះអង្គប្រយោជន៍អីក្នុងការអបមាបើយើងមិនមែនជាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណទេអញ្ចឹងចាប់តាំងពីពេលនេះទៅលែងធ្វើឲ្យខ្លួនឯងស្អាតអាធិដ្ឋានខ្លួនឯងឲ្យទៅជារូបលែងស្អាតញាតិញោមទៅជារូបទឺហើយធាត់ទៀតញាតិញោមធ្លាប់ឃើញព្រះចិនណាអ្នកតាចិនណាធ្លាប់ឃើញទេតើទឿដោះក្បាលពោះធាត់កាយអញ្ចឹងឯងញាតិញោមនឹងរូបព្រះមហាកច្ឆាយនៈកាលមុនស្អាតធ្វើខ្លួនឲ្យរូបអាក្រក់អញ្ចឹងទៅមនុស្សលែងគិតថាលោកស្អាតលែងគិតតែចង់បានជាប្រពន្ធលែងគិតតែចង់បានជាប្តីទេមិនធម្មតាទេណាស់ញោមណោះលោកទាំងមូលគេយកមកម៉ាច់ធ្វើប្តីគេធ្វើប្រពន្ធគេមិនទៅស្រួលអីមែនទេញាតិញោមអញ្ចឹងបានលោកប៊ូមិនសូវយូរនឹងណាស់ញោមមូលគេគិតអញ្ចឹងមែនទេញាតិញោមបាទយូរយូរទៅអាឡៃតែឃើញកងគេល្អូនទៅអស់កងគេល្អូនប្រែថាម៉េចហ្នឹងហើយកូនគេល្អទៅអស់
អញ្ចឹងកុំម៉ាក់រឿងអ្វីដែលមិនល្អកុំស្មានតែរឿងអ្វីមិនល្អគេថាកំឡោះកកຕົកលោកធ្វើបន់ណាញោមណាណាញោមណានឹងចម្រៀងគេថាអញ្ចឹងព្រះមហាកច្ឆាយនៈធ្វើខ្លួនលោកអាក្រក់អាក្រក់អាក្រក់ជាងលោកប៉ាឡោទៀតក្រក់ជាងនឹងញាតិញោមផាត់ឲ្យកតឺជាងនឹងទៀតទៅបានមនុស្សម្នាទាំងឡាយលែងមើលរូបលោកជាទីគាត់ចិត្តជាទីពេញចិត្តព្រោះអីកាលណាមើលជាទីគាត់ចិត្តពេញចិត្តធ្វើឲ្យមនុស្សនោះបានគុណសម្បត្តិរបស់ព្រះមហាកច្ឆាយនៈនឹងច្រើនណាស់ក្នុងកាលដែលព្រះអង្គទ្រង់បរិនិព្វានបាត់បានន័យថាបជនរបស់លោកច្រើនជាងបជនព្រះសម្មាសម្ពុទ្ធព្រះអង្គបានតបែកគុណទេពេលព្រះអង្គបរិនិព្វានបាត់ព្រះមហាកច្ឆាយនៈអត់ទាន់បរិនិព្វានទេកាលនោះលោកកុងនៅកត់មួយឈ្មោះថាគន្ធាវ័នជាក្រុងមធុរាមានព្រះមហាក្សត្រមួយព្រះអង្គព្រះនាមថាព្រះបាទមធុរៈរាជអវន្តីបុត្រឈ្មោះវែងព្រះមហាក្សត្រហ្នឹងញាតិញោមលឺថាព្រះមហាកច្ឆាយនៈជាអ្នកបរិបូរដោយគុណសម្បត្តិដ៏ខ្ពស់បរិបូរដោយសីលធម៌បរិបូរដោយសិលសមាធិបញ្ញាជាសាវកដ៏ឆ្នើមក្នុងសាសនាព្រះអង្គបានមកគង់នៅគន្ធាវ័នកត់នេះចិត្តនឹងទីកន្លែងនេះហើយប្រាថ្នាអីប្រយោជន៍អីយើងនៅក្នុងវាំងអត់ប្រយោជន៍ប្រាប់អាមាត្យប្រាប់កងទ័ពអីឲ្យរៀបចំរទេះសម័យនោះគេអត់រៀបចំអីទេរៀបចំរទេះដើម្បីយាងព្រះមហាក្សត្រមានព្រះរាជហឫទ័យចង់ទៅជួបព្រះមហាកច្ឆាយនៈនឹងធ្វើដំណើរទៅដល់កន្លែងគន្ធាវ័នកត់របស់ព្រះមហាកច្ឆាយនៈនឹងធ្វើសេចក្តីរីករាយគេអ្នកធ្លាប់ធ្វើបន់ជួបព្រះសង្ឃក៏គេនឹកឃើញតែគោរពព្រះអង្គដែរណាស់ញោមណាស់គេចេះថ្វាយបង្គំគេចេះគោរពគេចេះវន្ទាហើយបើអ្នកអត់ដែរចូលវត្តថ្វាយបង្គំលោកដឹងតែចេញមកគឺអ្នកមិនដែរចូលវត្តដែរចេញមកឲ្យឃើញអញ្ចឹងញាតិញោមជឿអត់ហើយអ្នកធ្លាប់ចូលវត្តទាញកមារមកពៀនេះតំណងតំណងណាស់ញោមណាស់ហើយអ្នកមិនសូវចូលវត្តទីងមកដូចឆ្កងអីស្វាយអង្គមនឹងនៅម្ដងអោនណេះងើបណេះបាក់គូតបាក់ជើងអីដូចប្របាក់មែនទេញាតិញោមតើអញ្ចឹងបានគេថាបើស្រឡាញ់វត្តឲ្យទៅឲ្យញឹកទៅណាញោមចង់បានបន់ឲ្យទៅឲ្យញឹកទៅប៉ុន្តែពាក្យចាស់ក៏ថាបើស្រឡាញ់ឲ្យទៅញឹករលឹកឲ្យទៅម្ដងម្ដងដែលទៅឲ្យញឹកទៅល្អជាងទៅម្ដងម្ដងអត់អីឆាន់ទេលោកអូក៏ទៅឲ្យញឹកទៅណាស់ញោមណាស់ញ៉ាំទៅញឹកទៅស្ដាក់ដៃស្ដាក់មាត់ស្ដាក់វាចាដូចគុណបើខ្ញុំកណាមានចង្ហាន់ហ្នឹងញ៉ាំញោមកុំដូចគុណអាត្មាមានចង្ហាន់ប្រគេនដូចគុណឯងនឹងអត់សូវចូលទេបើមិនសូវចេះណាស់ញោមណាស់តើលោកពេលដែលព្រះបាទមធុរៈរាជលោកយាងទៅដល់នោះធ្វើពាក្យសេចក្តីពោលពាក្យពិរោះរៈតៈគ្នាហើយរកកន្លែងគង់ដល់សំគួរថ្វាយបង្គំព្រះមហាកច្ឆាយនៈហើយឮថាសួរលោកណាបើប៉ិតលោកម្ចាស់ដល់ចម្រើនឮថាលោកម្ចាស់ស្ដាប់ធម៌អំពីសំណាក់ព្រះសម្ពុទ្ធបានក្លីអធិប្បាយនៃធម៌បានវែងហើយលោកម្ចាស់បរិបូរដោយចរិយាគុណធម៌សិលសមាធិបញ្ញា
ខ្ញុំព្រះអង្គមកនេះគឺមានបំណងនឹងសួរប្រាថ្នាចំពោះលោកម្ចាស់សូមលោកម្ចាស់អាចបកស្រាយផងព្រះមហាកច្ឆាយនៈលោកថាថ្វាយព្រះពរមហារាជមានចំណងអីសូមយាងសួរថ្មចោះថ្មបកស្រាយឲ្យព្រះមហាក្សត្រមធរៈរាជអវន្តីបុត្រលោកលើកឡើងនៅប្រាថ្នាសួរបើពិតលោកម្ចាស់ដល់ចម្រើនមានពពុះព្រាមមកក្រំគេតែនិយាយថាគេជាត្រកូលពុះពោះត្រកូលដតីមិនអាចព្រៀបស្មើនឹងព្រាមបានត្រកូលដតីមិនអាចឲ្យឃ្លាវខ្លាជាងត្រកូលព្រាមបានហើយព្រាមនោះសោតគឺជាអ្នកបានស្ដាប់អំពីព្រះអង្គនៃព្រំជាអ្នកកើតចេញអំពីព្រះអង្គនៃព្រំត្រកូលដតីដតីមិនអាចព្រៀបស្មើនឹងត្រកូលព្រាមនោះបានក្នុងនៃសេចក្តីប៉ុណ្ណេះខ្ញុំព្រះករុណាសូមសួរលោកម្ចាស់តើបុគ្គលដតីដតីត្រកូលដតីដតីមានភាពខុសគ្នាទៀបជាងគ្នាកំពស់គ្នាអញ្ចឹងមែនឬអីលោកម្ចាស់ព្រះមហាកច្ឆាយនៈមានព្រះធរៈដីកាថាថ្វាយព្រះពរមហារាជញោមអើយចាំស្ដាប់ណាញោមណានឹងធោសុតដែរអត់មានអីទេធោសុតដែរថ្វាយព្រះពរមហារាជត្រកូលលើលោកនេះមានត្រកូលព្រាមត្រកូលវេស័កត្រកូលសូត្រៈត្រកូលស័កត្រកូលទាំងឡាយ4ត្រកូលនេះនៅលើលោកនេះបើត្រកូលណាប្រព្រឹត្តបាណាតិបាតអតនីទាននីកាមេមុខផ្សានិងសោរាតើត្រកូលទាំង4នេះត្រកូលណាធ្លាក់នរកខ្លាំងជាងត្រកូលណាសូមព្រះមហារាជឆ្លើយប្រាប់អាត្មាមកសនុកអាត្មានឹងពន្យល់ប្រាប់មហារាជវិញនឹងព្រះមហាកច្ឆាយនៈសួរវិញណាញោមយោតិចអត់ដឹងចប់ក្នុងកាលនោះព្រះមហាក្សត្រមធរៈរាជអវន្តីបុត្រលោកលើកឡើងថាបបិទ្ធលោកម្ចាស់ដល់ចម្រើនតកូលព្រាមមណៈត្រកូលក្សត្រតកូលសោត្រៈត្រកូលវេស្យត្រកូលទាំងឡាយ4នេះត្រកូលណាធ្វើបាណាតិបាតធ្វើអតនីទាននីធ្វើកាមេធ្វើសុរានិងធ្វើមុសាហើយត្រកូលទាំង4នោះត្រូវតែធ្លាក់ចុះនរោចមិនមានត្រកូលណាចុះទៀបចុះធន់ជាងត្រកូលណាឡើយទោះបីអ្នកជាត្រកូលព្រាមមណៈក្តីទោះបីអ្នកជាត្រកូលក្សត្រក្តីទោះបីអ្នកជាតកោវេស្យក្តីឬតកោសោត្រក្តីបបិទ្ធលោកម្ចាស់ដល់ចម្រើនធ្លាក់នរោចដូចគ្នាទើបបានព្រះមហាកច្ឆាយនៈឆ្លើយតបថ្លែងប្រពន្ធមហារាជនោះយ៉ាងណាមិញព្រាមដែលអួតក្តែងក្តែងតែខ្លួនឯងពុះជាអ្នកដតីគ្មាននរណាព្រៀបស្មើនឹងខ្លួនគ្មាននរណាអស្ចារ្យជាងខ្លួនហើយរមែងជាអ្នកបានស្ដាប់អំពីព្រះអង្គនៃព្រះដ៏មានពុភៈនៃព្រះព្រំផ្ទាល់ក៏ដោយធ្វើបាបរមែងធ្លាក់នរកត្រកូលទាំង4ហ្នឹងឲ្យតែធ្វើបាបទៅនរកស្មើស្មើគ្នាបុគ្គលណាធ្វើល្អរមែងបាននូវអត្តភាពល្អស្មើស្មើគ្នាឃើញទេញាតិញោមញោមព្រៀបមកបច្ចុប្បន្នឯកឧត្តមលោកជំទាវអព្ញាលោកលោកស្រីពុទ្ធបរិស័ទឧបាសកឧបាសិកា
លោកលោកស្រីលោកយាយលោកតាកុមារាកុមារីយុវជនយុវតីណាញោមណាក្រក៏ដោយមានក៏ដោយចាស់ក៏ដោយក្មេងក៏ដោយធ្វើបាបមិនមែនគេថាណែយាយចាស់ជាងគេយាយឯងបាបតិចបានណាក្មេងឯណោះគេធ្វើបាបនឹងដែរឲ្យគេបាបច្រើនទៅតើអាយុណាញោមណាមានក៏ដោយធ្វើបាបហើយនឹងអ្នកក្រពីរអ្នកហ្នឹងមាននឹងក្រធ្វើបាបបាបដូចគ្នាទេញ៉ែខ្ញុំយមរីមិនមែនអនុញ្ញាតតែអ្នកមានមានលុយប្រមាណ100,000 ដុល្លារមកឲ្យខ្ញុំមកខ្ញុំនឹងកាត់ក្តីឲ្យឲ្យអ្នកក្រតូននរុជ្រើជាងអត់ទេណាញ៉ែខ្ញុំញ៉ែខ្ញុំលោកហៅរហូតវិញហៅឲ្យចាប់អារម្មណ៍នៅធរហ្នឹងណាញ៉ែខ្ញុំតើតោះលហើយញ៉ែខ្ញុំឯងឥឡូវយើងឧទាហរណ៍មើលអញ្ចឹងទោះអ្នកមានក៏ដោយអ្នកក្រក៏ដោយមិនមែនអ្នកមានមិនមែនអ្នកតូចអ្នកធំណាធ្វើបាបឲ្យមិនធ្លាក់នរកទេត្រូវតែធ្លាក់នរកអ្នកក្រវេទនាលំបាកតោកយ៉ាកម្ដេចក៏ដោយតែគេធ្វើបន់រំលែងទៅកាន់សម្បត្តិទិព្វរបស់គេឃើញទេញាតិញោមពុទ្ធសាសនានឹងលោកពន្យល់មកអញ្ចឹងនឹងមានសម្ដែងក្នុងមជ្ឈមនិកាយមជ្ឈមបាណាសកៈត្រង់មធុរៈសោតសំដែងច្រើនណាស់ប៉ិនអាត្មាលើកនៃមកនឹងបញ្យលឲ្យញាតញោមខ្លីៗឆាប់យល់ព្រោះមកបច្ច្រើនតែញោមណាលើករឿងដល់មកឲ្យញោមពិចារណាត្រេះរិះចឹងប្រកលទាំងអស់ញោមទាំងអស់គ្នានឹងកុំតូចចិត្តកុំអន់ចិត្តខ្លួនឯងណាញោមណាទាំងញោមអ្នកភូមិ7អ្នកញោមភូមិស្វាយភូមិកសាំងភូមិ3ជូជូទាំងអស់ហ្នឹងកុំអន់ចិត្តអីណាញោមណាតើកើតមកមានក៏ដោយកើតមកក្រក៏ដោយកើតមកយ៉ាងណាក៏ដោយគួរនឹងញោមវិភាគថាមកអំពីអតីតតើខ្ញុំបានធ្វើអីទៅនោះបានមកអញ្ចឹងឃើញទេញាតិញោមខ្មែរនឹងធ្លាប់គិតដែរតើចុះអាត្មាអញនឹងកាលពីមុនធ្វើកម្មអីទៅបួសហើយញោមស្លាប់ចោលអស់ញាតិញោមគិតខុសគេអញ្ចឹងដែរញាតិញោមមើលលោកអង្គគេបោះឲ្យគេមានញោមប្រុសគេមានញោមស្រីបានបច្ច័យលុយកាក់ទៅគ្រាន់ជូនញោមញោមតែងនេះវិសាទៅញោមខ្មាគ្មានអីសងគុណញោមញោមអញ្ជើញវិសាអញ្ចេះវិសាអញ្ចោះចាត់ដល់ឡៃតាអង្គអាត្មានឹងមិនក៏ខុសគេម៉ែដូចស្រឡាញ់ដែរបងបោះកូនឃើញកូនបោះចេះទេសនាមកគ្រែមកគ្រែដូចសบายចិត្តណាស់ញោមស្រីអាត្មាហ្នឹងញោមកាលគាត់នៅឈឺឆ្នាំ2002កាលនោះថ្មទៅចេះទេសនាតិចតិចឬកូនចេះទេសនោះសบายចិត្តអូយសบายចិត្តអត់ចាំបាច់ចង់បានអីអោកូនចេះហើយគាត់នឹងមិនមែនជាអ្នកតសំសិល8សិលអីទេគាត់កាលនោះនៅអាយុប្រហែលជា45អីញាតិញោម45 46អីហ្នឹងតរពេលកូនចេះទេសមែនតែនតើម៉ែស្លាប់បាត់ហើយញាតិញោមតើគួរគិតថាចុះកម្មអីទៅណាធ្វើកម្មអីកាលពីមុនបានទៅជួបម៉ែខ្លីម្ល៉េះហើយខ្មែរជឿកូនគ្រប់រូបស្រឡាញ់ម៉ែជាងឪថ្មហ្នឹងឯងស្រឡាញ់ម៉ែជាងឪញាតិញោមហើយស្រឡាញ់ម៉ែជាងឪម៉ែធ្លាប់ថ្នាក់ថ្នមម៉ែធ្លាប់បីបងម៉ែធ្លាប់ផោទឹកភ្នែករកស៊ីដើម្បីចិញ្ចឹមកូនម៉ែធ្លាប់ធ្វើខ្ញុំគេដើម្បីកូនម៉ែធ្លាប់គេជេរដៀលគេខ្មាច់តេះដៀលច្រាស់ស្អេះយ៉ាងណាក៏ដើម្បីកូនអញ្ចឹងតែយើងថយមកវិភាគតកម្មអី
មកយើងវិភីអត់យល់មនុស្សចងកងងាប់ដោយសាសនាហាច្រើនណាសម័យយើងបច្ចុប្បន្នបើប្រុសប្រុសមិនសូវចងកទេបើប្រពន្ធនេះប្តីមានប្រពន្ធទៀតនោះមិនបានទេគាត់ឯងទៅទៅឲ្យសុខជាមួយនាងថ្មីហ្នឹងទៅគាត់ឯងទៅចាំមើលអញងាប់ឲ្យមើលមើលគិតស្មានតែគេមកអំបរនោះងាប់បាត់ណាញោមណាណាញោមណាចឹងកុំទៅចូលនោះតើឈប់ចូលហើយញោមស្រីបងស្រីប្អូនស្រីគ្រប់រូបគេមានថ្មីក៏មានចោះយកធម៌ព្រះយកមកគិតណែពិចារណាចោះខ្ញុំធ្វើកម្មអីបានបានប្តីមកវាចេះទៅរកប្រពន្ធទៀតណែញាតញោមយើងយកមកគិតអញ្ចឹងអូប្រហែលជាកម្មខ្ញុំពីមុនអាក្រក់ណាស់បែបខ្ញុំនឹងទៅយកប្តីគេដឹងអីបានគេមកយកប្តីខ្ញុំដែរនេះគិតអញ្ចឹងវិញមិនស្រួលគិតមែនទេញាតញោមខ្មែរនឹងអញ្ចឹងដែរចុះកាលពីមុនយកខ្ញុំធ្វើកម្មអីក៏ម៉ែឪក៏អត់មានតាំងពីក្មេងមកអញ្ចឹងអូកាលមុនបែបសម្លាប់ម៉ែឪគេដែរដឹងអីបានខ្លួនឯងវាអត់មានអញ្ចឹងឬក៏ទៅសម្លាប់កូនសត្វចាប់កូនសត្វបានទៅពង្រត់មេវាដើររយណាណីថ្មដល់គិតវិភាគរឿងហ្នឹងឃើញសារិកាវាព្រាត់កូនវាហើខ្វៃខ្វាត់តែយើងតែចាប់កូនវាញ៉ាំញ៉ាំតក់ស្លុតរន្ធត់យ៉ាងណាកាន់តែយើងមកវិភាគខ្លួនឯងអញ្ចឹងអត់សូវតូចចិត្តខ្លួនឯងទេណាញ៉ាំញ៉ាំណាគិតហើយដឹងច្បាស់ហើយយល់ហើយខ្លួនឯងហើយប្រឹងធ្វើបន្តបន្តទៀតសុំកុំឲ្យជួបអញ្ចឹងសុំឲ្យជៀសវាងអញ្ចឹងនេះបានមនុស្សគេល្អបានមនុស្សគេកាន់ពុទ្ធសាសនាយល់នៅញោម7ញោមជូទៅមកហ្នឹងហើយមិនមែន7ទេខ្នាសោះដល់ញោមដល់តើអញ្ចឹងរឿងហ្នឹងតែយើងវិភាគអញ្ចឹងអត់សូវកើតຕົកទេញាតញោមបងស្រីស្រីនឹងច្រើនបើមិនលេបឆ្នាំចងកងនឹងរឿងស្អីញាតញោមចងកមួយលេបឆ្នាំមួយចូលចិត្តនឹងរឿងស្រីស្រីហ្នឹងតើមកលេបឆ្នាំមិនសូវប្រមាណទេសម័យនេះអាចស្ងាត់ស្ងាត់បិទទ្វារផ្ទះចងកទៅមកហើយបានអីបើគេមានស្រីទៅស្មាគីមកអំបោឯងឲ្យរស់ឡើងវិញអីញោមមកណាស់ញោមតាណោះកុំខ្ចីមកអំបោមែនទេញាតញោមអំបោទៅស្អីអានអីគិតបន្តិចមិនគិតកូនមិនគិតប្តីមិនគិតចៅកូនចៅហ្នឹងបើយើងស្លាប់ទៅចាស់ថាម៉េចសູ້ស្លាប់បាក៏មកស្លាប់មេមែនទេញាតញោមស្លាប់បាក៏ស្លាប់ចុះទៅក៏មកស្លាប់មេណាក៏ស្លាប់មេវាប្របាអញ្ចឹងនឹកឃើញរឿងអីក៏គិតខ្លីគិតឲ្យវែងទៅញោមម៉ែវែងឆ្ងាយហើយប្រឹងជំនះកម្មបើប្តីយើងមែនបាច់ខំគង់ទៅមកវិញណាណាយាយណោះអីទេធោះអីមកដល់ប្តីប្រពន្ធណាហើយតាតានឹងពូពូបងបងនឹងក៏បានចិត្តពេកមានប្រពន្ធមួយហើយតរមួយទៀតនោះអីក៏អាក្រក់ម្លេះណាញោមណោះណាងាយអាណិតយាយផងមនុស្សស្រីស្រឡាញ់ស្មោះណាស់ញាតិញោមណាញោមយាយណោះតើស្រឡាញ់ស្មោះស្វាមីណាមិនក្បត់ចិត្តស្វាមីទេមានតែស្វាមីទេដែលក្បត់ចិត្តភរិយាមនុស្សស្រីឲ្យតម្លៃហៅសិតតែព្រះស្វាមីតើស្វាមីដែលហៅតែព្រះភរិយាទេវាអត់ដែលលឺពាក្យនឹងទៀតផងមែនទេញាតិញោមចាញោមធ្លាប់ឮព្រះស្វាមីហ៎ហើយចាធ្លាប់ឮព្រះភរិយាតើអាយុបានមានគេលើកដង្កើប៉ុណ្ណឹងហើយសិតតែព្រះស្វាមីព្រះស្វាមីអើយព្រះស្វាមីហៅប៉ែមពេកយកមួយទៀតបាក់
តែអញ្ចឹងតើយើងគិតវិភាគហ្នឹងឯងព្រះមហាកច្ឆាយនៈលើករឿងហ្នឹងមកឲ្យព្រះបាទមធុរៈរាជៈអវន្តីបុត្រពិចារណាមើលអញ្ចឹងកុំតូចចិត្តព្រាហ្មណៈក្តីខ្សាត់ក្តីសោកត្រៈក្តីវេស្យៈក្តីធ្វើបាបបាបដូចគ្នាធ្វើបន់បន់ដូចគ្នាគុណសម្បត្តិរបស់លោកញាងសត្វលោកទាំងឡាយឲ្យប្រព្រឹត្តទៅរកខានសួរច្រើនជួយញាំងកំណត់នៃសត្វលោកទាំងឡាយឲ្យយល់ច្បាស់ក្នុងធម៌អាច្រើនព្រះមហាកច្ឆាយនៈធ្វើឲ្យពុទ្ធបរិស័ទទាំងឡាយយល់ធម៌អាច្រើនហើយដឹកនាំពុទ្ធសាសនាច្រើនញាតិញោមជាសាវកដ៏ចំណានណាញាតិញោមក្នុងថ្ងៃមួយក្នុងគម្ពីរខុទ្ទកនិកាយសុត្តរបីដកថេរគាថាក្នុងថេរគាថាហ្នឹងភិក្ខុសង្ឃភិក្ខុសង្ឃក្នុងវត្តហ្នឹងលែងគោរពធម៌វិន័យអស់ញាតិញោមលែងគោរពធម៌វិន័យភិក្ខុសង្ឃអង្គខ្លះរីករាយនឹងការងារបួសហើយចឹងទៅនៅតែធ្វើការងារភិក្ខុសង្ឃអង្គខ្លះរីករាយនឹងរសនៃអាហារភិក្ខុសង្ឃអង្គខ្លះរីករាយជាមួយនឹងញាតិញោមនាំលៀបសក្ការៈមកច្រើនភិក្ខុសង្ឃអង្គខ្លះរីករាយនឹងពុទ្ធបរិស័ទនឹងសរសើរច្រើនភិក្ខុសង្ឃអង្គខ្លះតោមនោះនឹងពុទ្ធបរិស័ទនិន្ទាច្រើនទៅបានព្រះមហាកច្ឆាយនៈលោកលើកឡើងនៅគាថានឹងពលប្រដៅឲ្យអវាទចំពោះភិក្ខុសង្ឃទាំងឡាយដែលបោះបង់នៅអវាទទាំងអស់ហ្នឹងនៅធម៌នៅវិន័យនឹងចោលអវាទក្នុងថេរគាថាខុទ្ទកនិកាយនឹងច្រើនណាស់ស្មានលើកចំណុចខ្លីមួយឲ្យស្ដាប់យល់លោកថាអញ្ចេះលោកថាម្នាងភិក្ខុទាំងឡាយបើមានភ្នែកគួរនឹងធ្វើភ្នែកនឹងឲ្យខ្វាក់គួរធ្វើបានក៏ធ្វើចោះបើមានត្រចៀកគួរនឹងធ្វើត្រចៀកនោះឲ្យថ្លង់បានក៏ធ្វើសិនទៅចោះបើមានច្រមុះគួរនឹងធ្វើច្រមុះនឹងកុំឲ្យធំក្លិនបានក៏ធ្វើចោះបើមានមាត់គួរទុកមាត់នឹងកុំអាលពោស្ដីធ្វើជាមនុស្សកវាល្អជាងហើយបើមានជីវិតគួរនឹងធ្វើខ្លួនឯងឲ្យជាស្លាប់ផងក៏ល្អដែរយល់ទេញាតិញោមយល់ទេអេបើតែយល់ចប់ឡើយទៅចប់ចប់យល់ណាយល់ណាតោះថាចំតាំងអត់តែមិនស្អីយល់ពាក្យថាបើមានភ្នែកគួរទៅធ្វើភ្នែកហ្នឹងឲ្យខ្វាក់បានទេថាបើភ្នែកមានបើសម្លឹងរំពីចំបានរបស់អ្នកដតីគួរណាស់បើសម្លឹងចំអាក្រក់សម្លឹងធ្វើអីធ្វើខ្វាក់ល្អជាងណាញាតិញោមពាក្យចាស់ថាបើមានភ្នែកទេធ្វើខ្វាក់ទៅល្អជាងមើលធ្វើអីមើលអាកន្លែងអាក្រក់អញ្ចឹងនោះសម្លឹងចង់បានគេធ្វើអីសម្លក់ធ្វើអីនេះភ្នែកហ្នឹងរឿងភ្នែកហ្នឹងអាក្រក់ច្រើនតែញាតិញោមឲ្យភ្នែកក៏នៅនឹងសម្លក់ក៏នៅនឹងហើយមនុស្សយើងពេលខ្លះអាក្រក់នឹងភ្នែកដែរតែជឿទេញាតិញោមអីភ្នែកអាសម្លក់មកអត់មានឃើញខ្មៅឃើញសើអសមមានតែស្អាតអីណាញោមណាញោមណាហ្នឹងហើយមើលកតុយភ្នែកដើមភ្នែកកតុយភ្នែកដើមភ្នែកងាយទេអញ្ចឹងបើមើលចំល្អចាំមើលកន្លែងណាមិនគួរមើលគួរណាធ្វើភ្នែកដល់ខ្វាក់ធ្វើមិនឃើញណាញោមណាធ្វើមិនឃើញកុំទៅខ្វល់លោកចង់បញ្ជាក់ថាបើពិខុសទាំងឡាយធ្វើមិនឃើញអញ្ចឹងកុំខ្វល់ចង់មករិះសាស្ត្រសរសើរក៏ដោយនិន្ទាក៏ដោយកុំឈឺចាដូចយើងសម័យបច្ចុប្បន្នហ្នឹងស្មារតីស្នាក្តីស្មានអត់ញាតញោមសរសើរមកកណោតាហើយស្មានអត់មាននិន្ទាក៏និន្ទាមកកណោតាអញ្ចឹងបានថាសរសើរក៏ដោយនិន្ទាក៏ដោយមានកន្លែងណាគួរធ្វើខ្វាក់ខ្វាក់ទៅកុំខ្វល់ច្រើនពេកត្រង់ចំណុចណាល្អញោមយកទៅណាញោមណា
ហើយចំណុចណាមិនអស់ខ្ញុំទៅបោះចោលទៅយកធ្វើអីទៀតចំណុចណាល្អអវាទណាល្អអវាទណាប្រសើរខ្ញុំយកទៅគោរពប្រណិប័តទៅណាលោកបច្ចៈទៀតតាតាមានតិចគួរធ្វើថ្លង់បានធ្វើថ្លង់ទៅកុំបើកចំហពេកបានន័យថារឿងដើមគេនឹងកុំអោនទៅខ្សត់ស្ដាប់គ្នាពេកមនុស្សយើងនឹងនិយាយបោកបោកដាក់មីក្រូអញ្ចឹងមិនសូវចង់ទៅបើគេខ្សត់ថាម៉េចថាម៉េចនេះថាម៉េចជឿអោនទៅចិត្តទេញាតិខ្ញុំជឿឯងចឹងតិចទាំងពីរនឹងខូចតែមិនមែនអន់ណាខូចណាតិចហ្នឹងនិយាយបោកបោកមិនសូវចង់ឲ្យបើនិយាយខ្សត់សឹកតាអោថាម៉េចណ៎អញ្ចឹងតិចហ្នឹងបើគួរធ្វើថ្លង់បានថ្លង់សិនទៅណាយងណារឿងដើមគេរឿងអេកអូចអាក្រក់ណារឿងអំពើមិនល្អបើស្ដាប់ធោះបើកចំហណាយងណាណ៎ឯងបើកចំហឲ្យបានយកនឹងបនកុសលធម្មទានកើតមកអំពីការស្ដាប់ពធហ្នឹងឯងឃើញណាលោកថាបើសិនជាមានចំហគួរទុបទុបសិនតើកុំហាត់បើមានមាត់គួរទុបកុំឲ្យនិយាយកសិនតើអញ្ចឹងមាត់ហ្នឹងក៏អញ្ចឹងដែរហើយបើមានជីវិតគួរឲ្យជីវិតហ្នឹងស្លាប់ទៅដែលត្រូវស្លាប់បានន័យថាកុំអាចវាងទីតឯងពេកធ្វើងាប់ខ្លះទៅធ្វើមិនល្អខ្លះទៅដូចជំនាន់អំពតហ្នឹងអាត្មាលើយាយតានិយាយប្រាប់អាត្មាកើតមិនទាន់ទេកើត85នេះទេអាត្មានោះបើលើយាយតាគាត់និយាយប្រាប់ថាបើយើងធ្វើចេះពេកក៏យកបាយចោលមែនទេញាតិញោមអាត្មាលើអញ្ចឹងអញ្ចឹងមែនទេញោមមែនតែយើងរៀនចេះពេកក៏យកបាយចោលអញ្ចឹងធ្វើកុំចេះទៅធ្វើងាប់ខ្លះទៅណាញោមណាហ្នឹងចាស់តែអញ្ចឹងធ្វើងាប់ខ្លះទៅទៅធ្វើអីរស់ពេកធ្វើឯងចេះដៃចេះជើងចេះអសចេះភ្នែកចេះមុខចេះមាត់ងាប់អញ្ចឹងធ្វើងាប់សិនទៅមិនរស់មែនទេញាតិញោមធម៌វិន័យព្រះអង្គអញ្ចឹងដែរកលែងណាមិននាំមកនៅប្រយោជន៍ធ្វើងាប់សិនទៅធ្វើជីវិតឲ្យស្លាប់សិនទៅបានន័យថាធ្វើអ្វីមិនដឹងមិនលឺឲ្យហើយសិនទៅហើយដើម្បីអត់ធ្មត់ខន្តីបានជាស្ពានរបស់សពបុរសណាញាតិញោមណាព្រះមហាកច្ឆាយនេះលោកទូលមានអញ្ចឹងឯងភិក្ខុសង្ឃទាំងឡាយស្ដាប់បានហើយកាន់យកជាអវាទដើម្បីអប់រំកាយវិជ្ជាចិត្តប្រព្រឹត្តសេចក្តីល្អតរៀងទៅឃើញទេជាហេតុនាំមកនៅសេចក្តីល្អអញ្ចឹងព្រះមហាកច្ឆាយនេះលោកបានបរិណិព្វានក្រោយព្រះសម្មាសម្ពុទ្ធការបរិណិព្វានរបស់លោកក្នុងគម្ពីរខំស្វែងរកដែរញាតិញោមតែរកដូចមិនឃើញថាបរិណិព្វាននៅត្រង់ណាកន្លែងណាក្រដដាក់បញ្ជាក់ថាពេលអស់ពជនមេយុលោកក៏ចូលព្រះបរមមគ្គនិព្វានទៅនេះជាប្រវត្តិរបស់ព្រះមហាកច្ឆាយនៈអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងពុស្ដានៅពាក្យពេចន៍ដីការបស់ព្រះដំណាលភិកបាទនេះដែលស្ដាប់ខ្លីបំបែកអត្តន័យឲ្យបានវែងអញ្ចឹងពេលនេះលោកបានចូលបរិនិព្វានបាត់ហើយលែងត្រឡប់មកកើតមកចាស់មកឈឺមកស្លាប់ទៀតហើយអំណះការតទៅលោកលែងមកកើតទៀតហើយនៅតែយើងទេសូមឲ្យជាអ្នកប្រព្រឹត្តដើរតាមលំអាននៃព្រះអរហន្តទាំងឡាយស្ពតរកព្រះនិព្វានដោយមហាសាវកទាំង80ព្រះអង្គមានព្រះមហាកច្ឆាយនៈអង្គទី24សូមអនុមោទនាចប់ហើយ